Ràn po nhủ, ràn po, lư lư đấy nhủ, po, lỗ. កណាលឺលោកម្ចាស់ Riêng internet slow tích nha nhung này này, đôi chị đôi em mày đôi ở đỡ nó rịp chọn cái tăng phí đôi sao bọn giờ ăn chọn sai giờ chọn tu sắm xe với tu sắm từ để chẳng tới ណា cái លោកម្ khơi ចាស់ nhôm យក chạm ជ្រៅទៅស្រុកខ្មែរលោកម្ចាស់យកជ្រៅហើយលោកម្ចាស់ giống អឺ như ở đấy mà ở đây sân sân dũng cho nên là sân ngày rịp chọn rất là chán đây chán là ngày trắng hay vậy chẳng giờ vô về giúp nó sai chiêu ăn chán thì chẳng á កណាលោ chán កម្ចាស់ vì đào màu ngày ở đây rin đi giúp rin vì khu của ai dương rịp chọn chẳng vì rịp lạnh màu dần កណាហើយ ngày ចុះចូលរៀនដតីទៀតនៅស្រុកខ្មែរហ្នឹងគេមិនយកដែរលោកម្ចាស់ ខ្លះmình cái rin đấy nơi khai đấy dương trong រៀនអ្នកនៅក្រៅ lại an dương an khuôn ai nâng tru bên đã châu là về YouTube phóng từ châu là cam thi pay dương từ mùi tiết dương trong và hai cam mà thi đại dương thua cam thi con khai dương xe cam thi AI trai và đó smart digital này từ xe chọc á nè mà phong thưa cái càng như nâng tru bên đó dương đi កណា chọn từ bênច្បាប់ដើមច្បាប់ original ណានេះយើងពងធ្វើហ្នឹងតើរាល់ថ្ងៃហ្នឹងគឺយើងពងត្រួតពិនិត្យណាបាទ កណាលោកម្ចាស់ គឺឃើញហ្នឹងល្អទៅសប្បាយចិត្តតែយើងមាន software ប្រត្រៃដកហ្នឹងគឺ100ដកក្បាលយកពីខ្មែរកម្ពុជាក្រោមទេគេឲ្យយើងគេយើងនេះ ក នេះ ណា នេះ សាធុ ក ដល់ ណា តែយើងប្រំធ្វើពីទំនើបកម្មហើយដើម្បីឲ្យបងប្អូនយើងនឹងយល់ពីត្រៃបិដកនឹងផងthìយើងត្រួតពិនិត្យសារដើមអញ្ចឹងបានឆ្លៀតឱកាសពេលយប់ហ្នឹងមិញទៅរៀនលោកចប់ដែរហ្នឹងឡងថ្នាក់ ក ទី ណាលោ 12 កម្ចាស់កណា យកពេលថ្ងៃឲ្យបានបរិញ្ញានេះជាប់ការងារឲ្យយើងតែជ្រាវអីផ្សេងៗទៀតណាយកទៅ ក យើង ណា ប៉ុ លោ ន្តែ កម្ចាស់ ទៅយើងមាន100ដកក្បាលនេះយើងទី1អានខ្លួនឯងទី2យើងកែដែលវាខកអាការៈវរុទ្ធជាច្រើនហើយយើងជំនាញខាងនឹងស្រាប់ហើយយើងកែស្រាប់ទៅហើយទី2យើងទៅបញ្ចូលកម្មវិធីអឺ AI ដែលគេសេកូដចេញហើយកូនខ្មែរយើងលោកបណ្ឌិតនៅសាកលវិទ្យាល័យ Norton បានគេរៀនមកពីក្រៅទៅអាត្មាក៏និយាយគោលម្ដងថាចង់ធ្វើត្រៃបដកទំនើបកម្មនៅលើពិភពលោកនឹងធ្វើអស់ហើយប្រទេសគេអញ្ចឹងណាអូចាប់ ក ដើម ណា ក៏សេកូដបានហើយតែយើងនៅតែរកអ្នកជំនាញអាចជួយពិនិត្យច្បាប់ដើមហ្នឹងទៅចូលកិច្ចការងារហ្នឹងណាញោមយល់ទេ កណាលោ នឹង កម្ចាស់ ដើម្បីហ្នឹងហើយតែងាយមែនថ្មធ្វើតេស្តសាកមើលវាអានអីប៉ុន្តែកន្លែងខ្លះវាអានអត់ទាន់ត្រឹមត្រូវទេនៅយើងនៅរៀបវាថែមទៀតចឹងយើងត្រូវការចំណាយពេលវេលាច្រើនឆ្នាំណាស់យើងវាឆ្លាញ់អឺប្រត្រៃបដកហ្នឹងទាំងពីរតូចមកវាមានគំនិតមួយណាទៅយើងរៀនខាងក្រៅនោះគឺយើងរៀនអក្សរសាស្ត្រខ្មែរហ្នឹងគឺរៀនជំនាញហ្នឹងទៅយើងក៏ឆ្លាញ់ត្រៃបដកហ្នឹងអានទៅក៏ទី1មុនដំបូងប្រំជួលគេវាយនិយាយពីគោលម្ដងសិនណាចង់វាយអក្សរសាស្ត្រដើមវិញទៅយើងមានលុយជួលគេវាថ្លៃគិតថាដេកគិតធ្វើម៉េច software មកវិញពេលចាប់ដើមក៏ទៅស្គាល់ខ្មែរកម្ពុជាក្រោមលោកដាញ់ហុងប្រាប់ថាមានកូនខ្មែរក្រោមហ្នឹងគេរៀបចំចប់អស់ហើយទៅគេវាយសារដើមយើងណា កណាលោកម្ចាស់ Facebook គាត់ទៅក៏សួរគាត់ទៅថាថ្មចង់បានត្រៃបដកហ្នឹង Word ហ្នឹងចង់ស្រាវជ្រាវចង់ធ្វើអីដូចប្រាប់គាត់គោលម្ដងថាធ្វើសម័យ digital ឬអាចឲ្យអ្នកជំនាញសេកូដស្អីចឹងក៏គាត់ប្រកេនយើងទាំងអស់ទៅមកទាំងអស់ទៅនឹងហើយក៏យើងវារំភើបបុណ្យវាកើតឡើងមានបានមុតឬណាត់គ្នាចឹងណាយើងនិយាយតាមធម៌ពេលចឹងទៅក៏ចាប់ដើមជ្រះថ្លាគាត់ឲ្យទាំងអស់តែមែនតើគាត់ថាគាត់នៅកម្ពុជាក្រៅពិបាកផ្ញើវាខ្លាចគេស៊ើបសង្កេតស៊ើបអីចឹងគាត់ឲ្យគាត់លះលហូនអីចឹងណាតាមអ៊ីមែលតាមអីចឹងទៅហ្នឹងហើយតែយើងត្រូវដាក់ឈ្មោះគាត់ដែរដើមហ្នឹងយើងសរសេរទៅលោកសេកសុជាតិនេះអ្នកវិភាគសង្គមដែរវ័យក្មេងហ្នឹងគឺសរសេរកូដ
សេកូនចប់ហើយឲ្យមានគិតមកកម្រៃទេអាហ្នឹងបើយើងនិយាយត្រូវទិញវាដាក់ធំទប់ទួលដែលមនុស្សចូលមើលច្រើនប៉ុន្តែយើងមិនទាន់ឲ្យជាសាធារណៈទេយើងត្រូវការត្រួតពិនិត្យមានអ្នកចូលស្ម័គ្រចិត្តអីអ្នកជំនាញអ្នករៀនសិក្សាប្រត្រៃដកអង្គខ្លះនៅលោកអ្នកខ្លះគេសឹកទៅអញ្ចឹងទៅគេយើងនិយាយពីគោលម្ដងទៅក៏គេចាប់ដើមចូលរួមមកធ្វើនឹងទៅថ្ងៃណាណាត់ប្រជុំម្ដងទៀតទៅម្សិលមួយថ្ងៃសិលមិញអាត្មាទៅវត្តតៃវ៉ាន់ដូនជីខាងជើងពលានយន្តហោះយើងពោធិ៍ចិនតុងហ្នឹងចូលទៅជ្រៅដែរជាងក៏ប្រាប់គាត់ថាអាត្មាក្រុមខ្ញុំកណានឹងបានធ្វើរបៀបសរសេរកូដប្រត្រៃដក AI ហ្នឹងយើងវាអាចពិភាក្សានៅទំព័រណាវាឲ្យមកទាំងអស់ហើយគឺអ្នកចំណាយសរសេរលោកសាស្ត្រាចារ្យរៀនមកពីខាងក្រៅប្រទេសហើយគាត់រងថ្ងៃបង្រៀនគេនៅតាមសាកលវិទ្យាល័យល្បីប្រទេសខ្មែរអញ្ចឹងណាហើយគាត់ក៏ឲ្យយើងគាត់មិនទាន់និយាយប្រាប់យើងភ្លាមទេប្រសងហ្នឹងក៏អាត្មាលាមកវិញទៅក៏ចាប់ផ្ដើមមកមួយថ្ងៃសម្រាប់ចុចមកយើងទូរស័ព្ទថ្ងៃមិញថាយើងរុំភើបឥឡូវឲ្យយើងដាក់ schedule កៅភាគនឹងណាត់ជួបគ្នាប្រជុំដើម្បីសហប្រតិបត្តិការយ៉ាងណាយើងមិនទាន់ដឹងទេចាំទៅជួបសិនយើងហៅអ្នកជំនាញហើយយើងអ្នកយើងទី1យើងអ្នកជំនាញភាសានិងប្រត្រៃវិដកទៅមួយទៀតអ្នកជំនាញ IT សេកូនហ្នឹងយើងត្រូវទៅជុំដូនជីប្រសិនបើគេធ្វើកិច្ចការងាររួមចំណែកជាមួយយើងមែនតែនហើយធ្វើច្បាប់កតេយុត្តសហប្រតិបត្តិការថាលឿនហើយត្រៃវិដកហ្នឹងលឿនណាមានកូនសិស្សអាត្មានៅអូស្ត្រាលីហ្នឹងក៏រួមចំណែកជួយធ្វើដែរហើយយើងមិនចុចមកនិយាយជាមួយគ្នាចិត្តភ្លឺដែរហ្នឹងភាសាកិច្ចការងារយប់ហ្នឹងគឺច្រើនវាមានឱកាសល្អហើយប្រទេសក្រៅអីគឺថ្ងៃអញ្ចឹងយើងវាខុសគ្នាអញ្ចឹងយើងយកម៉ោងពេលវេលាហ្នឹងត្រូវថាត្រូវជួយត្រូវធ្វើអញ្ចឹងតែក៏ផ្ដល់យោបល់មួយទៀតគាត់ថាសិនតែយើងធ្វើប្រត្រៃវិដកមានអត្តកថានៅក្នុងហ្នឹងល្អប៉ុន្តែកម្ពុជាក្រោមគេមានអត្តកថានេះគេចូលនេះពណ៌ក្រហមនេះគេចូលនៅក្នុងត្រៃវិដកហ្នឹងហ្មងនៅក្នុងវិជ្ជានៅក្នុងហ្នឹងអញ្ចឹងគាត់ពេញចិត្តហើយយើងមានបល័យមុនបងអាត្មាថាគំនិតថាដាក់ខ្មែរសុទ្ធអញ្ចឹងគាត់ថាបើគូតែយើងដាក់ច្បាប់ដើមទាំងអស់ទាំងបល័យទាំងខ្មែរអញ្ចឹងយើងក៏មិនបញ្ហាទេយើងត្រូវទៅធ្វើអាហ្នឹងទៅតាមមតិភាគច្រើនណាអាហ្នឹងយើងមិនបងគាត់វាធ្វើសាកល្បងទេសាកល្បងទៅក៏ចាប់ផ្ដើមវាឆ្លើយតបមកយើងលឿនមែនទែនអញ្ចឹងគឺប្រសិនបើយើងធ្វើហ្នឹងលើពិភពលោកហ្នឹងគឺវាត្រូវការរកចំណេះដូចញោមត្រូវការគ្រូចំណែកមួយដែរត្រូវទៅសហប្រតិបត្តិការទៅធ្វើទោះនៅអាមេរិកក៏ធ្វើបានដែរប៉ុន្តែយើងប្រជុំតាម meeting ណាតាម Zoom តាមអីចឹងទៅហើយអ្នកជំនាញគេរៀបចំ structure របៀបប្រធានអនុប្រធានត្រូវចាត់ចែងធ្វើពីភាគណាទៅភាគណាចែកដាច់ចឹងណាវាអាត្មាថាវិន័យភាគទីប្រមាណដល់ប្រមាណគឺអាត្មាដាច់ហ្មងត្រួតពិនិត្យដើមរបស់យើងនឹងម៉ត់ចត់ដល់អស់ហើយថាត្រូវហើយយើងកែនៅក្នុងនឹងវាបានទាំងអស់ចឹងតែវាមានអក្សរដិតមានអក្សរឆ្លាក់អីចឹងយើងវាស្លាញ់អានឹងប្រសិនតែយើងទុកថាឲ្យច្បាប់ត្រៃវិដកចាស់ហ្នឹងវាបានហើយប៉ុន្តែវាពិបាកមនុស្សកាន់តាមខ្លួនហ្នឹងយើងកាន់តាមទូរស័ព្ទមួយគ្រឿងកុំព្យូទ័រនឹងទៅយើងមើលបានហើយទៅវាអានឲ្យយើងស្ដាប់ទៀតវិភាគណានឹងយើងហ្នឹងហើយគេសេឲ្យគាត់ដូចជាស្លាញ់ពុទ្ធសាសនាយើងរាយរាប់ទៅគាត់គាត់ថាគាត់មានអីចាំខ្ញុំកណាចំណាយពេលសរសេរទៅអាត្មាក៏ទៅព្រៃមួយរយៈហ្នឹងក៏គាត់នៅសេហ្នឹងទៅមកវិញចប់ទៅមកជួបគ្នាដូចជា3ថ្ងៃ4ថ្ងៃហ្នឹងជួបគាត់ទៅគាត់ថាឥឡូវយើងជោគជ័យហើយធ្វើតាមប្រព័ន្ធ make បុកក៏បានទៅអាកុំព្យូទ័រយើងតាមធម្មតាក៏បានហើយថ្ងៃក្រោយ reply ទៅទូរស័ព្ទតាម iPad អីទៀតទៅតម្រូវការទាំងអស់តែប្រសិនបើយើងធ្វើហ្នឹងអាត្មាថាច្បាប់មហាសាលពុទ្ធសាសនាចាំថាដូចតែសឹងអត់លក់គ្រូក្បាលយើងវាចង់ឲ្យធ្វើកិច្ចការងារហ្នឹងយើងស្លាញ់វាពេញចិត្តនៅនឹងផងអញ្ចឹងណាឥឡូវពងបដោះបដាលកូនសិស្សអក្សរសាស្ត្រខ្មែរវត្តព្រៃអាស័យវេលវ័ននឹងផងឲ្យថ្ងៃក្រោយលោកជួយត្រួតពិនិត្យអីជាដើមអញ្ចឹងទៅយល់ទេញោមហ្នឹងត្រង់ចំណុចហ្នឹងតែនិយាយឲ្យញោមដឹងថាឮថាញោមពេញចិត្តនឹងការរៀនទៀតអាត្មាថាអូល្អអាត្មានឹកឃើញថាយើងគាត់ឲ្យគេអានវាគាត់តែស្ដាប់វាមិនយល់ទេប៉ុន្តែយើងរៀនវិភាគលើនឹងកែលើនឹងឲ្យអានហើយយើងបង្ហាញលើនឹងទៀតកែនៅលើអត្ថបទនឹងទៀតវាទៅរលូនតែម្ដងយើងឲ្យវាភាសាយើងទៅរលូនទាំងអក្ខរាវិរុទ្ធទាំងអីចឹងទៅអាហ្នឹងជារឿងហ្នឹងគោលបំណងរបស់យើងត្រូវការឧបករណ៍ទៀតយើងត្រូវការឧបករណ៍ម៉ាស៊ីនវា
ធំការរក្សាវានោះយើងមានលុយឯណាលោកបណ្ឌិតនឹងគាត់មានបោះគាត់តូចប៉ុន្តែយើងមិនទាន់រក fund នៃណាបានយើងគំនិតក៏សេសិនទៅចាំវាណាយើងទំនាក់ទំនងបាក់យើងកម្មគិតអាហ្នឹងណានឹងរឿងមួយទៀតអឺពេលអញ្ចឹងទៅក៏តៃវ៉ាន់គាត់ថាគូបំណងរបស់គាត់ហ្នឹងក្រុមគាត់ក៏ចង់ធ្វើអាហ្នឹងដែរព្រោះនៅប្រទេសចិនក៏គេធ្វើនៅវៀតណាមក៏គេធ្វើនៅប្រទេសណាក៏គេធ្វើដែរអ្នកពុទ្ធសាសនាហ្នឹងគេធ្វើភាសារបស់គេហ្នឹងគឺវាយអីក៏ចេញដែរអញ្ចឹងឮថាគោលបំណងអាត្មាទៅប្រាប់ថាគោលបំណងមុនដំបូងយើងនិយាយប្រាប់គាត់ទេថាគំនិតខ្ញុំកណាចង់ឲ្យបង្កើតរបៀបdigital សម័យទំនើបដែលត្រៃវដកហ្នឹងគឺមនុស្សអានមកទំព័រណាភាគណាមើលទៅលឿនផ្លុំក៏ចេញដែរគាត់ថាគំនិតក៏គិតអញ្ចឹងដែរប៉ុន្តែគាត់ថាវាអត់មានចន្លោះការណាបានអញ្ចឹងគាត់ពងតែកសាងវត្តគាត់ឲ្យជាដើមដី22ហត្ថអញ្ចឹងប៉ុន្តែគាត់បោះត្រៃវដកបោះចែកចេញទូទាំងប្រទេសប៉ុន្តែមានច្បាប់វត្តមួយត្រូវបញ្ជាក់វិចៅអធិការបោះត្រាត្រឹមត្រូវបានគេឲ្យអញ្ចឹងណាហ្នឹងជារឿងហ្នឹងយើងបញ្យល់ថាបោះសភៅអស់លុយច្រើនប្រសិនបើយើងចំណាយលុយមកអាសម័យ digital នេះគេមានកុំព្យូទ័រគេមានតែ iPad មានអីគេនិយាយវិវចនានុក្រមវាចេញមកឯងហើយវាលឿនទៀតវាឱកាសអញ្ចឹងហើយអញ្ចឹងគាត់ស្បែកចិត្តគាត់យើងនិយាយពីគោលបំណងទៅទំនាក់ទំនងម្នាក់ឯងទៅក៏គាត់ចុចមើលយើងថាណាត់ជួបគ្នាត្រូវការនិយាយនឹងបន្ថែមហើយទៅចៅអធិការភិក្ខុហ្នឹងភិក្ខុណីហ្នឹងស្រីហ្នឹងតៃវ៉ាន់ហ្នឹងក៏ចៅអធិការហ្នឹងគេចង់ជួបយើងអ្នកជំនាញនឹងផងអញ្ចឹងណាបាទនៅគោលបំណងនេះឯងទៅស្បែកចិត្តទៅញោមបានលះបង់ធ្វើកិច្ចការងារនឹងទៀតទៅយើងចែកគ្នាធ្វើទោះនៅក្រៅក៏ធ្វើបាននៅក្នុងសម័យទំនើបនេះគេចេះរៀបចំពួកគេជំនាញណាតែយើងវាស្បែកចិត្តតែអាត្មាធ្វើ free test សាកមើលលើ Facebook ដែរប្រាប់ឲ្យកម្មវិធីនឹងវាអានណាប៉ុន្តែវាមិនទាន់ជាសុក្រិតភាពទេដោយសារយើងវាមនុស្សអ្នករៀបចំឲ្យវាទេបើយើងរៀបចំវាត្រូវវាទៅឲ្យដាក់សូអានបល័យមិនចឹងទៀតវាទៅរលូនហើយអញ្ចឹងទៅក៏អ្នកដតីគេចាប់អារម្មណ៍មែនទែនគេថាប្លែកយើងវាចង់បង្ហាញថានេះបើយើងនិយាយឲ្យខ្លីការសេចក្តីសន្និដ្ឋានឬសមត្ថកម្មឲ្យខ្លីនេះគឺស្ថាប័នពុទ្ធសាសនាឬសម្ដេចសង្ឃទាំងពីរគណៈនឹងគិតគូរនេះឯងយល់ថ្មនិយាយមិនយើងទេប៉ុន្តែយើងនៅឃើញថាប្រសិនបើយើងទុកឲ្យអ្នកជំនាញឬស្ថាប័នកម្ពុជានោះគេមិនបានគិតដូចយើងប៉ុន្តែទុកជួអញ្ចឹងប្រសិនបើយើងធ្វើអាហ្នឹងអាត្មាថាវិវត្តទៅលឿនដូចថាញោមចង់មើលត្រៃបដកភាគណាវាលោតមកឯងវាភាគឲ្យហើយវាសេចក្តីវាបង្កើតសំណួរចម្លើយឲ្យយើងទៀតហើយវាចង់ក្រោយចេញសមត្ថកម្មមកឯសន្និដ្ឋានវាឆ្លើយឲ្យយើងនៅហ្នឹងអាហ្នឹងគឺគោលខ្មែរក្រៅគាត់ទៅរៀននៅក្រៅគាត់ថាស្អីក៏ធ្វើបានវាធ្វើគេបង្កើតកម្មវិធីមួយទៀតបរៀនយើងនៅក្នុងហ្នឹងទៀតវាមានដំណាក់កាលរបស់យើងកណាលោកម្ចាស់សុំកាត់តិចវាឆ្លើយនៅក្នុងប្រធរតើបញ្ញារបស់ AI ហ្នឹងវាខ្ពស់អាចឆ្លើយបានដែរវាឆ្លើយបានដោយសារគេសរសេរកូដហ្នឹងវា reply យើងចូលអាទិន្នន័យរបស់យើងរកដាក់ក្បាលវាមិននៅកន្លែងណាក៏វាចាប់បានហើយយល់ទេវាចាប់យើងអ្នកកំណត់ទេមនុស្សអ្នកកំណត់ប៉ុន្តែយើងចែកគ្នា structure កាន់ធ្វើដូចអាត្មាពីវិន័យបេដកឧទាហរណ៍អាត្មាកាន់ម្នាក់ឯងថា10ក្បាលពីភាគទី1ដល់ភាគទី10គឺលើអាត្មាដាច់ឯងអាត្មាទៅរៀបចំសំណងឲ្យច្បាប់ដើមទ្រូបនិតអស់ហើយយើងបញ្ចូលវាអញ្ចឹងណាហើយញោមពីភាគទីប្រហែល11រហូតដល់ប្រហែល30អញ្ចឹងឬ20អញ្ចឹងយល់អាត្មានិយាយអញ្ចឹងយើងត្រូវចែកគ្នាតាមសក្តិភាពយើងបញ្ចូលលើបញ្ចូលណាទៅបញ្ចូលអមក្បាលហ្នឹងប៉ុន្តែគាត់ថាយើងវាឡាយទេចង់បើកកម្មវិធីហ្នឹងប៉ុន្តែយើងបើក password ខ្លាចគេលួចយកបានអញ្ចឹងយើងកុំគេអត់ឡាយបានវាអត់អីវាយើងពីរនាក់អីនេះឡាយនៅលើ Facebook ទេអត់អីទេនៅលើដើម្បីបង្ហាញបាទឡាយលើកម្មវិធីហ្នឹងឲ្យគេស្គាល់ពីត្រៃទៅគេចាប់អារម្មណ៍ថាហេតុអីបើម្ចាស់គ្រូបាយបកកែផ្សំឯកសារថាយើងវាជាអ្នកផ្សំនេះឯងព្រោះយើងត្រូវការមើលយើងត្រូវការស្រាវជ្រាវត្រូវអានចង់ខូចភ្នែកអស់ហើយមួយជីវិតនេះឯងបើនិយាយទៅវាអចនានុក្រមជូនណាទេអានវិកល្អខ្ទេចអានខូចភ្នែកហ្មងហើយតែស្លាញ់អសរសាស្ត្រខ្មែរចឹងនិយាយប្រាជ្ញញោមតិចយើងវាគេដតីគេរៀនលំគេទៅចាប់អង់គ្លេសយើងវាខប់អីជាងគេយើងមិនទៅចាប់អង់គ្លេសណាយើងចាប់តែខ្មែរសុទ្ធទៅបល័យសានសក្រិតខ្មែរបល័យសានសក្រិតវានៅនឹងគូវ៉ាវារេផ្លេចនៅនឹងហើយពេលយើងវាមិនបានទៅរៀនអង់គ្លេសស៊ីជម្រៅអញ្ចឹងវាត្រូវការអង់គ្លេសថែមទៀតអញ្ចឹងថាយើងមិនបដិសេធនឹងការភាសាបរទេសយើងត្រូវតែរៀនដែរវាត្រូវការស្រាវជ្រាវវិស័យភាសាសកលអញ្ចឹងយើងពេលយើងរេផ្លេចគូវ៉ាយើងងាកឡើងអក្ខរាវិរុទ្ធត្រួតនឹងរាយ
nghĩa lạiពាក្យសង្កល់បល័យសំស្ក្រឹតដូចយើងចូលរួមការបោះពុំអាហ្នឹងពាក្យសង្កល់បល័យសំស្ក្រឹតថាម៉េចបល័យថាម៉េចបល័យឧទាហរណ៍ធម្មៈហ្នឹងធោជាងមកហ្នឹងធម្មៈបល័យបើសំស្ក្រឹតធរមៈន័យខ្មែរប្រែថាម៉េចជានេះយើងវែកញែកហ្នឹងពាក្យបល័យសំស្ក្រឹតយើងចាក់ស្រាវជ្រាវតាំងពីឆ្នាំ2011នោះយើងយូរហើយទៅទុកចោលហ្នឹងទៅនឹកឃើញថាជីវិតចិត្តទៅបើយើងអត់ធ្វើសភៅចេញមិនគេស្គាល់យើងអាហ្នឹងត្រូវធ្វើអញ្ចឹងបានថាចាប់អារម្មណ៍បលូនធ្វើដើម្បីត្រួតពិនិត្យនៅនោះផងទៅត្រៃបដកផងតែត្រៃបដកនេះមាន100ដកក្បាលទៅញោមចង់សរសេរកន្លែងណាមួយសង្ខេបនិយាយអំពីពុទ្ធវង្សរបស់ព្រះពុទ្ធយើងសរសេរមកម៉ត់ឲ្យប៉ុន្តែយើងនឹកឃើញថាព្រះសង្ឃសរសេរខ្លះលោកអត់ដាក់ប្រភពពីគេឲ្យគេផងប្រភពត្រៃបដកនេះ note ថា full note យល់ទេប្រភពដាក់អាហ្នឹងលេខយោងលេខអីឲ្យច្បាស់លាស់ហើយអាហ្នឹងបានយើងហៅសក្តិភាពអញ្ចឹងបើយើងមើលសភៅដតីវាច្រើននៅការ copyright ប៉ុន្តែអត់ដាក់ប្រភពអាហ្នឹងជាបញ្ហាគេមិនឲ្យយើងសក្តិភាពមានទម្ងន់ទេអញ្ចឹងយើងអ្នករៀននេះគេប្រវត្តិយើងអ្នកសរសេរស្រាវជ្រាវយើងត្រូវប្រើថាមុនសរសេរគេមកម៉ាក៏ដោយអីក៏ដោយទៅប្រើគេប្រភពអញ្ចឹងយើងត្រូវធ្វើអាហ្នឹងនិស្សិតខ្មែរវាចង់រៀនទស្សនវិជ្ជាឬរៀនអីវាចង់ស្រាវជ្រាវអំពីពធនៅកន្លែងណាឧទាហរណ៍ថាងគិកមៈវាវាយមកចេញឯង AI វាប្រាប់យើងទៅនៅកន្លែងហ្នឹងអាហ្នឹងហើយយើងធ្វើឲ្យស្រួលកុំទៅបើកវិជ្ជាត្រៃបដកចាស់ហ្នឹងវាយូរវាសភៅវាមិនចោលទេអាហ្នឹងយើងទុកបបរោះខ្មែរយើងជាមរតកពេជ្រដ៏ល្អហើយបកប្រែប៉ុន្តែយើងធ្វើទំនើបកម្មសម័យមួយទៀតធ្វើឲ្យមនុស្សវាជឿនលឿនហើយមើលទៅវាវិភាគនេះឯងនេះដូចយើងអានណាពូដាក់ពណ៌អីសិតតែកែច្នៃចំណាំវាហើយកន្លែងណាខុសអក្ខរាវរត់ទៀតយើងនេះចាំមើលខុសអក្ខរានេះឃើញស្លាយអាត្មាប្រចាំងទៅហ៎ឃើញទេឃើញកណាឃើញលោកម្ចាស់ឃើញឧទាហរណ៍យើងគូសនេះដូចចម្រើនអញ្ចឹងយើងត្រូវកែអក្ខរាវរត់ពាក្យហ្នឹងវាសេច្រើនទីចម្រើនត្រួតអញ្ចឹងយើងកែវាលើនឹងមួយវាទៅ direct ហ្មងកែម្ដងទៅអស់ហ្មងអាណាខុសមួយដូចកែម្ដងទៅខុសដល់ពាក្យខុសពាក្យចម្រើនហ្នឹងវាទៅទាំងអស់ទាំងអូតូម៉ាទិកទៅយើងដាក់ត្រួតមកយើងកែបន្តិចទៀតទៅយើងកែឥឡូវយើងដាក់ពណ៌សិនយើងអានឲ្យចប់ហើយយើងចាំបានយើងរៀនអានផងរៀនប្រភេទផងរៀនកែនៅលើនឹងហើយក្នុងក្រោយយើងយកចូលទៅកម្មវិធីរបស់យើងនេះឯងសម័យទំនើបចាំបានចំណាយទេគិតអានផង live ផងទៅបញ្ជាក់ញាតិញោមមួយទៅដាក់ពណ៌អញ្ចឹងទៅវាច្បាស់ខ្លួនឯងកាន់តែខ្លាំងវារំលឹកគូក reflect ឡើងវិញដើម្បីឲ្យមុនជីវិតទៅវិញដូចថាដូចញោមនិយាយថាយើងរៀនមួយជីវិតដើម្បីថាឲ្យបានអានត្រៃបដកហ្នឹងវាបានម្ដងឬពីរដងវាជ្រះថ្លាដូចបើគេនិយាយឲ្យយើងស្ដាប់វាមិនងាយយល់ប៉ុន្តែយើងអានខ្លួនយើងច្បាស់ខ្លួនឯងហ្មងវាសុក្រិតណាហើយចាំបើថាអូចូលចិត្តទេសនៈល្អមែនទែនអាហ្នឹងគឺជាកន្លែងហ្នឹងក៏និយាយគោម្ដងឃើញញោមផ្ញើសារថាចង់រៀនប្រត្រៃបដកប៉ុន្តែយើងមានសុខរបស់វាទាំងដុលហើយយើងត្រួតពិនិត្យអាដើមមកវិញហើយកែតម្រូវទៅយើងប្រើទៅអាដើមច្បាប់ដើមយើងទុក original ត្រែអាហ្នឹងគឺជារឿងមួយទៀតវាជាចំណុចពិសេសទៅយើងធ្វើឲ្យសម័យទំនើបហ្នឹងឲ្យមនុស្សត្រូវការជឿនលឿនត្រូវការស្ដាប់ទៅវាអានឲ្យយើងអានេះជារឿងមួយល្អពេញចិត្តទៅមានគោលម្ដងយោមចូលចិត្តរៀនសូត្រថ្វាស្វ័យចិត្តតើឃើញជាឱកាសរបស់យើងដែលត្រូវការរៀនអ្នកខ្លះងាកមករកធម៌ព្រះសម្មាសម្ពុទ្ធច្រើនបណ្ឌិតមួយចំនួនញោមស្គាល់បណ្ឌិតឡៅវង្ហៃរៀនមកពីក្រៅឡៅវង្ហៃប្រើអាត្មាថាទៅប្រៃបដកដែរណាគាត់ថាទ្រឹស្ដីគោលការណ៍បាយគាត់រៀននឹងតាមបានគាត់កែជីវិតរបស់គាត់បានគាត់និយាយប្រាប់យើងចំអញ្ចឹងហ្មងថាញោមល្អទីបៃតាលោកវិទូពុទ្ធនឹងគាត់ថាល្អណាស់គុណហើយបើគុណចេះមើលចេះធ្វើចេះសរសេរនឹងងាប់ហើយទៅការពារនៃគេបបវាមានទងន់ណាវាទ្រឹស្ដីព្រះសម្មាសម្ពុទ្ធល្អមែនតើហ្មងយើងរឿងហ្នឹងជារឿងនេះយើងបានខំមានបើយើងនិយាយថាមានពេលវេលាត្រូវទៅរៀបចំជាសភៅតូចហ្នឹងងាប់ហ្នឹងខ្វះអូយយើងមានអាជា Word អសមិនទៅវាយអីយល់ទេនៅកែអក្ខរាវរត់ទៅត្រួតពិនិត្យអាដើមមកវិញទៅវាលឿនអញ្ចឹងញោមជារឿងមួយល្អទៅសួរគេអ្នកណាក៏គេមានឆន្ទៈដូចយើងដែរគេចង់ធ្វើប៉ុន្តែចេះនិយាយចោលណាយើងមុនដំបូងនិយាយសើបដើមខាងដើមតិចទៀតមុនដំបូងអ្នករៀនជាមួយគ្នារៀននៅរៀនដល់សភាជាតិហ្នឹងចង់ឲ្យធ្វើអាហ្នឹងយើងឲ្យសាច់ទាំងអស់Word ហ្នឹងប៉ុន្តែគាត់ថាចាំធ្វើឲ្យមិនធ្វើចេញណាបរាជ័យវាទៅយើងថាអូនឹងទៅរកអ្នកណាទៀតទេវិញឥឡូវបរាជ័យគេថាជាប់រវល់ជាប់អីមិនបានធ្វើឲ្យទៀតចឹងគឺអ្នកជំនាញ IT ដែរពេលចុងក្រោយជួបលោកសេចជាតិហ្នឹងគាត់សេអាហ្នឹងឲ្យមកកិច្ចការងាររួមចំណែកយើងកំពុងតែរកថាតំណែងទំនងជំនុំគ្នាមុនហ្នឹងសហប្រតិបត្តិការទៅរកអ្នកណាដែលគេជួយឬកន្លែងណាអញ្ចឹងយើងត្រូវគិតគូរហ្នឹងពួកយើងមិនតែយើងធ្វើម្នាក់ឯងហើយទេវាត្រូវរកមនុស្សមិនអ្នកណាគេស្ម័គ្រចិត្តយើងទាំងអស់ហ្នឹងមែនទេយើងត្រូវតែរក fund រកមូលនិធិនឹងជួយដែលនិស្សិតវាមកធ្វើកិច្ចការងារហ្នឹងត្រូវការត្រួតពិនិត្យដើមឲ្យវាសុក្រិតបានយើងបើកទូលំទូលាយរបស់យើងហ្នឹងបង្ហាញមនុស្សទូទៅតែម្ដង
ទោះវាមិនតសុក្រិតក៏ដោយឲ្យមនុស្សរិះគន់នៅក្នុងនេះយើងតែវាបដាបដាដូចគេវចនានៅក្រមនៅរាជមនិតសភាជាតិដែលគេធ្វើថ្មី2022នេះអាត្មាមានឈ្មោះនៅក្នុងនឹងដែរតើវាខុសយើងកែទៅវានៅខុសតើមិនតន់ត្រូវសុក្រិតប៉ុន្តែគេសិក្ខាសាលាប្រើផ្លូវការយល់ទេប៉ុន្តែនៅកែដែរយើងនៅតែមើលដែរយល់ទេញោម គេណា ហ្នឹងហើយជាពេញចិត្តទៅញោមសប្បាយចិត្តបានស្គាល់គ្នាទៅអាត្មាចេះតាមដានញោមយូរហើយស្ដាប់សំឡេងញោមនិយាយវិទ្យុឥឡូវបនដល់ជួបមនុស្សសំណាងឥឡូវញោមនិយាយវាគុំណងញោមខ្លះកុំអាត្មានិយាយច្រើនណាចាំយើងចាំក្រោយយើងចាំចូលអត្ថបទរបស់យើងសិនជួយបងពេញចិត្តយ៉ាងណាឬយ៉ាងណាខ្ញុំក៏សុំជួយ កណាខ្ញុំកណាពេញចិត្តទៅហើយក៏លើកទឹកចិត្តឲ្យកិច្ចការនឹងឲ្យបានសម្រាប់ចង់ចាប់ដើមដើម្បីចែករំលែកដល់អ្នកចង់សិក្សាផងហើយអ្នកចង់ទាំងប្រសង់ទាំងក្រហមដែលពេញចិត្តនៅក្នុងការសិក្សាបត្រៃបេដកកណាត្រេកអរកណាហើយខ្ញុំកណាមានសំណួរអបមាថាលោកម្ចាស់មានដីកាថាបើយើងចង់ដឹងយើងមានដូចថាសំណួរនិងចម្លើយ AI វាអាចឆ្លើយបានអញ្ចឹងឯលោកម្ចាស់ វាឆ្លើយបានគេកំណត់សំណួរអាត្មាបើទៅវាយើងឡាយខ្លាចវា password មិនអាត្មាបើកដែរវាគេកុំព្យូទ័រយើងវាកាំងវាទំហំតូចវាបើកអានោះវាធំហ្មងទៅបើកអា zoom នោះវាលួតមកមិនយូរហ្នឹងថាញោមចាំតែអាត្មាផ្ញើសារតែញោមរងចាំតិចតែយើងវា error វាម៉ាស៊ីនយើងវាតូចគ្រូប្រាប់ដែរគ្រូបណ្ឌិតហ្នឹងសេចក្ដីថាកុំព្យូទ័រយើងត្រូវទំហំធំហើយមួយទៀតអ៊ីនធឺណិតយើងត្រូវអាធំអ៊ីនធឺណិតណាអ៊ីនធឺណិតពីស៊ីមទូរស័ព្ទ share មកមិនទាន់បញ្ជាប់ខ្សែណាអាប្រុងហៅអាក្រុមហ៊ុនខ្សែជាប់មកយើងចាប់ដើមរៀបចំកម្មវិធីហ្នឹងវាដើរដំណើរក៏ល្អទីយើងគាត់បង្ហាញយើងប្រាប់កែមិនតម្រូវអីទៀតយើងអង្គុយធ្វើហ្នឹងពេលថ្ងៃណាត្រូវជួបគ្នាជួបទៅយើងធ្វើការរៀងខ្លួនទេព្រោះគោលការណ៍គាត់ដាក់មកផែនការយើងត្រូវរៀបឥឡូវយើងរៀបភាគទី1សិនវិន័យវិដកណាតែយើងមានសំណួរចម្លើយនៅហ្នឹងគេវាសមត្ថកម្មក្រុមគាត់មិនមែនបង្កើតតែត្រឹមតែព្រះត្រៃម្ដង100ដល់ក្បាលហ្នឹងទេគេបង្កើតក្រុមគេមួយទៀតធីមទូទាំងប្រទេសហ្នឹងអ្នកបណ្ឌិតសាស្ត្រាចារ្យពីក្រៅប្រទេសក្នុងប្រទេសហ្នឹងគឺច្បាប់រដ្ឋធម្មនុញ្ញគេមានទាំងអស់ហើយវាភាគនៅក្នុងនឹងឲ្យយើងមកអញ្ចឹងអ្នករៀនអ្នកអីត្រូវធ្វើអីគាត់វាយមកវាចាញ់មកយើងអាចសង្ខេបបានមិនមែនយើងថាត្រូវ100%វាសមត្ថកម្មសេចក្តីសន្និដ្ឋានឬសមត្ថកម្មទេយល់ទេថ្មនិយាយវាឆ្លើយបានប៉ុន្តែយើងចង់ថែមឬអីខ្លួនយើងថែមទៅយល់វាមិនឲ្យថាសុក្រិត100លើ100មិនមែនទេនៅលើលោកមានទៅ100លើ100វានៅទៅសមត្ថកម្មទាំងអស់យល់ទេញោមប៉ុន្តែច្បាប់ដើមរបស់យើងត្រៃវដកហ្នឹងវានៅទាំងដុល110ក្បាលនៅទាំង110ក្បាលនៃរបស់គេទាំងអស់យើងមិនមែនទៅលុបរបស់គេទេនៃដើមប៉ុណ្ណាប៉ុណ្ណឹងប៉ុន្តែគាត់យើងកែអាក្រៅវាខុសច្រើននេះយើងកែយើងប្រាប់គេទៀតទំព័រនឹងអាចារ្យធំហ្នឹងយើងគូសឲ្យប្រាប់គេថែមទៀតថានៅក្នុងរបស់យើងនេះយើងបានកែតាមឯកភាពភាសាគឺសេទ្រូតមិនអាចសេរីប៉ុន្តែសភៅចាស់របស់យើងអាដើមហ្នឹងសូមសរសើរឲ្យអ្នកប្រាជ្ញប៉ុន្តែគាត់ថាវាអក្ខរាវិរុទ្ធនៅខ្វះបន្តិចបន្តួចយើងអត់និយាយច្រើនហើយបន្តិចបន្តួចប៉ុន្តែយើងកែតម្រូវឲ្យវាសុក្រិតភាពនៅភាសាដូចឲ្យអីចឹងយើងសេឲ្យជាងយកមិនឲ្យលេខ3ឬអរសអោហ្នឹងយើងវាជំនាញខាងហ្នឹងទៅស្រាប់ហើយយល់ថ្មនិយាយវាមើលចង់ខូចភ្នែកហើយវាអចនានៅក្រមមើលឡើងខ្ទេចវាហេតុតែស្លាញ់អញ្ចឹងវាស្លាញ់ភាសានឹងវាកើតឡើងវាមានកម្មថាក៏បានដោយសារវាចូលចិត្តចំណូលចិត្តនៅនឹងអញ្ចឹងប៉ុន្តែគាត់ថាយើងបានចែកចាយកូនសិស្សគួនអីមួយឆ្នាំបាក់ដប់អីគេជាប់ច្រើនដោយសារយើងវាបកកែខាងតែងនិពន្ធណាតែងសេចក្តីនិយាយរួមទាំងពីព្រីធីបែបបញ្យល់ពិភាក្សាអ្វីជុំគូមកចត់យើងរៀនពិភាក្សាចុងក្រោយឲ្យចេញសមត្ថកម្មសេចក្តីសន្និដ្ឋានច្បាស់ហ្មងយើងឲ្យថាអាសមត្ថកម្មសេចក្តីសន្និដ្ឋានមិនមែនថាកំណត់ថាយើងរកឃើញអីច្រើនមានបណ្ណាប៉ុណ្ណឹងឃើញប៉ុន្តែគេចង់លើសយើងទៅរកស្រាវជ្រាវតទៀតទៅយល់ទេញោមដូចញោមអ្នករៀនអញ្ចឹងនៅប្រទេសទំនើបក៏អញ្ចឹងដែរមែនទេហ្នឹងយើងយល់ហើយកុំឲ្យយើងដាច់ហើយអើយមកតាមយើងទាំងដុលអាហ្នឹងចប់អាហ្នឹងមិនមែនហៅគ្រូល្អអាហ្នឹងមិនមែនទេវានៅលើហ្នឹងខ្ញុំថាថ្មស្បែកចិត្តវាមករលូននិយាយថាប៉ុនយើងក៏មានទ្រង់យើងនិយាយទី1យើងបានហ្វាល់ជាអក្សររស់ក៏មានទី2អ្នកសរសេរកូដមិនគិតកម្រៃក៏មានដើម្បីធ្វើកិច្ចការងាររួមជាមួយយើងទាំងអស់គ្នាហើយពងតែរោគអ្នកជំនាញនឹងដើម្បីសហប្រតិបត្តិការ
ban toàn tẹt tông và xong xây này mình chăn tẹt dương toàn spie từ bộ mũi đã tầm đẹp tầm nông lấy cả tu thì mũi từ lô và xong Tây Ban này ai bị khổ này nè khang một liền nó có cái bài chơi cái thằng côm nón krong kia trong thương chẳng đại bàn tay bị miền cho lọt cả là rồi ấy chứ á bị toàn về thật kịch bàn tay bờ miền chẳng hơi can là lớn á nè anh ấy còn sân bờ tới chụp này hay chụp cháy thoa bắt đầu bỏ miền tới nhôm vì rùm phơ bởi đời xa Tây Ban cái miền phẳng mũi thùng cái từ tu là ngày nâng cái chuyện chấm luận nênประสานไปយើងធ្វើអាហ្នឹងដូចដុំមៀតដុំពេជ្រហើយកូនខ្មែរយើងប៉ុន្តែយើងត្រូវមានលុយទិញអាម៉ាស៊ីនវារក្សាវាយល់ទេទិញអាហ្នឹងញោមយល់កម្មវិធីហ្នឹងIT ហ្នឹងអាហ្នឹងយើងមិនហ្នឹងហើយយើងត្រូវប្រើម៉ាស៊ីនធំឧទាហរណ៍យើងដើម្បីបើកទូលំទូលាយសិក្ខាសាលាផ្សាយថាឲ្យគេប្រើទូទាំងប្រទេសបើកគៀងឥឡូវអាហ្នឹងមិនណាក៏បើកដែរគេចង់ដឹងមកគេចង់ធ្វើតែអាហ្នឹងវាគាំងហ្នឹងយើងត្រូវ server យើងវាត្រូវធំត្រូវប៉ុណ្ណាហ្នឹងនៅទៀតយើងឥឡូវពងតែរកប៉ុន្តែយើងមានសាច់វាគេសរសេរឲ្យអស់ហើយយល់ទេអស់ហើយនៅតែរោមនុស្សមកជួយស្ម័គ្រចិត្តធ្វើការដូចញោមក្តីដូចអាត្មាក្តីអ្នកណាក្តីហ្នឹងត្រូវចែកគ្នាធ្វើព្រោះយើងមិនម្នាក់ឯងបានទេគុណគំនិតគោលគំនិតយើងមានអញ្ចឹងហើយឆន្ទៈដូចញោមថាចូលចិត្តចង់រៀនហើយម្ដងទៀតអាហ្នឹងជារឿងនឹងប៉ុន្តែយើងមានអ្នកចូលរួមច្រើនបានទៅរួមហើយប្រយោជន៍នេះគឺមិនមែនប្រយោជន៍បុគ្គលទេយើងជាប្រយោជន៍សាធារណៈសម្រាប់មនុស្សជាតិលោកគ្រូបណ្ឌិតក៏យើងត្រូវសេកោការចក្ខុវិស័យបេសកកម្មគូបំណងរបស់យើងថែមទៀតមានអាចញោមចូលរួមខ្លះទស្សនៈចូលរួមចំណាយចក្ខុវិស័យដែលយើងត្រូវមានត្រូវអីហើយបានយើងធ្វើអញ្ចឹងដើម្បីអីមិនហ្នឹងយើងចាំចូលរួមទៀតកាលពេលនោះបើយើងនេះយើងប្រជុំទូទាំងលើពងតារមនុស្សទៅមានទឹកមួយចំនួនអតីតកាលគេប៊ូសចេញពីវត្តលោកគ្រូកែបុត្រស្វងវត្តចង្ការដូងពីដើមអាស្រមអញ្ចឹងណាគាត់សឹកទៅក៏អាត្មានិយាយទៅឥឡូវចាប់ដើមគាត់មកធ្វើរួមជាមួយយើងដែរគាត់សប្បាយចិត្តគាត់ថាមានគោលបំណងគិតដូចគ្នាអញ្ចឹងដែរហើយគិតដូចយើងគាត់ថាបើគុណមានហើយកាន់តែមកជួយទៅឲ្យទីតាំងរបស់គាត់ហ្នឹងយើងមានទីតាំងណារងថ្ងៃប្រជុំតាមខ្វេគេហ្នឹងពេញហ្នឹងឥឡូវគាត់ថាមានទីតាំងកន្លែងបើខ្វះកន្លែងទេពិបាកទៅកន្លែងគាត់ទៅកន្លែងអ៊ីអនពីផ្ទះគាត់នៅកន្លែងហ្នឹងកន្លែងការិយាល័យរបស់គាត់អីប្រជុំអីមានស្លាយមានថាអូល្អតាមានទីតាំងជាងស្រុកយើងវាជុំជុំនិយាយបើយើងទៅកន្លែងខ្វេកន្លែងមនុស្សច្រើនបាក់និយាយគ្នាកន្លែងខ្លះបាននិយាយដែរណានិយាយកើតយល់អានឹងជាបញ្ហាយើងដល់ប្រជុំនេះប្រជុំនោះជាមួយលោកសេចជាតិទៅលោកសាស្ត្រាចារ្យមួយទៀតនោះអ្នកខ្លាំងជំនាញមែនទែនគាត់ឆ្លាញ់ពុទ្ធសាសនាទៅគេអ្នកធ្វើការច្រើនឆ្នាំបបពិសោធន៍សិទ្ធិជំនាញមកចេញពីសាកលវិទ្យាល័យ ISL ហើយវាអតីតកាលគេរៀនណាចេញពីហ្នឹងពីភូមិមិន ISL អង់គ្លេសអីជាដើមហ្នឹងហើយទៅគេរៀនមកពីក្រៅប្រទេសទៅគេចង់ធ្វើប្រទេសយើងទៅនៅកម្មតែគេមិនថាត្រឹមតែធ្វើត្រៃបដទេធ្វើវចនាក្រមស្អីបាលីសាំងស្ក្រឹតអីនៅក្នុងនឹងវាឆ្លើយអីរឿងទាំងអស់គេធ្វើបានទាំងអស់អាហ្នឹងគឺជារឿងហ្នឹងរហូតគេគិតទៅដល់សភៅក្រសួងអប់រំមកទាំង12មុខគេអាចធ្វើបង្រៀនមនុស្សឲ្យវាក្នុងនឹងទៀតអាហ្នឹងគឺជាគោលការណ៍ធំគំនិតគេចង់ធ្វើដូចប្រទេសគេទំនើបគេត្រូវរៀនប្រទេសទំនើបគេចង់ជួយបដិយោបល់គំនិតអញ្ចឹងគាត់ក៏គណិតយើងឃើញគាត់អញ្ចឹងទៅក៏និយាយទៅក៏ចាប់ដើមមុនបងអាត្មាមើលគាត់បង្រៀននៅសាកលវិទ្យាល័យដាក់កម្មវិធី AI តែយើងចេះខមមិនអីចឹងណាទៅគាត់ចេះចាប់អារម្មណ៍ថាអាត្មាចង់ចេះកម្មវិធីហ្នឹងណាចង់ឲ្យទៅលោកសាស្ត្រាចារ្យមានពេលអាចសរសេរកូដហ្នឹងធ្វើត្រៃបដកបានហ្នឹងបើយើងធ្វើហ្នឹងទៅខ្មែរយើងរីចម្រើនយ៉ាងណាពុទ្ធសាសនាហ្នឹងមានអីគុណចាស់កណាសบายចិត្តបើគុណចាស់មានគោលបំណងចង់អញ្ចឹងទៅកាលនោះគាត់ឃើញយើងចាប់អារម្មណ៍យើងចាប់អារម្មណ៍គាត់អាត្មាបរៀនកូនសិស្សយើងវេយ្យាករណ៍ខ្មែរ structure របៀបគូសរបស់មេធាងយើងបកកែអាហ្នឹងថាខ្ញុំទៅសាលាខ្ញុំទៅកាន់វត្តខ្ញុំទៅណាអញ្ចឹងយើងថាខ្ញុំស្អីកាន់ស្អីអញ្ចឹងណាអាហ្នឹងមកពីស្អីអញ្ចឹងគាត់ឃើញថាអូគុណមានអាហ្នឹងអាចមករួមចំណែកជាមួយគ្នាគាត់ធ្វើអារបាយ AI ឲ្យវាសក្តិភាពវេយ្យាករណ៍វែកញែកឲ្យច្បាស់យើងខ្មែរយើងអត់ទាន់មានសក្តិភាពដូចអង់គ្លេសឬបារាំងទេនៅវាខ្វះវេយ្យាករណ៍វាអត់ទាន់ពេញលេញយល់ទេនឹងត្រង់ចំណុចហ្នឹងចឹងបើគាត់ឃើញយើងចឹងក៏ចាប់អារម្មណ៍និយាយជាមួយគ្នាទៅនិយាយទៅគាត់ថាចាំខ្ញុំកណាសេកូដហ្នឹងឥឡូវសប្បាយចិត្តមិនងាយមិនប្រាគាត់ជាប់បរិញ្ញាបត្រងាយអញ្ចឹងទៅមានពេលថាញោមរងថ្ងៃទំនេរហើយប្រសង់តៃវ៉ាន់ហ្នឹងគេណាត់យើងជួបកុំឲ្យយូរឱកាសយើងទៅជួបទៅញោមអ្នកជំនាញអញ្ចឹងយើងស្រួលនិយាយប្រាប់គាត់អញ្ចឹងណាញោម
គំនិតនេះប្រសិនយើងសហប្រតិបត្តិការជាមួយលោកនៅអាមេរិកទៀតល្អលោកនៅអាមេរិកលោកសមាគមលោកធំអាត្មានៅឃើញថាយើងវាមិនដឹងតំណាក់តំណងបែបណាអញ្ចឹងលោកមើលអាត្មាដែរមួយរយៈនេះញោមចូលរួមអាត្មាបោះរូបអីចឹងណាញោមចូលបោះពុំហ្នឹងបល័យសានសក្រិតវចនានុក្រមហ្នឹងក៏លោកចាប់អារម្មណ៍យើងដែរលោកពងងាកមកមើលយើងដែរប៉ុន្តែយើងមិនដែលស្គាល់គ្នាទេស្គាល់ព្រះអង្គធីវីអីនោះសុកធីវីហ្នឹងក៏ធ្លាប់ជួបគ្នាលោកសេសភៅលោកបែបបល័យផងឡាតាំងអីចឹងរ៉ូម៉ាំងអីចឹងក៏ចាប់អារម្មណ៍ទៅជួបលោកម្ដងនៅនគរវ័នពេញហ្នឹងក៏មិនបានជិតស្និទ្ធអីទេគាត់ថាស្គាល់គ្នាក៏សន្ទនាគ្នាទៅវិញទៅមករៀនជាមួយគ្នាចឹងឃើញលោករៀនក្រៅច្រើនចេះដឹងច្រើនហ្នឹងខ្លាំងយើងសប្បាយចិត្តណាក្នុងបញ្ញវន្តយើងសង់ប្រសិនបើយើងធ្វើអីរួមមួយចឹងណាតែលោកក៏តាមមើលយើងដែរខាងអក្ខរាវរុទ្ធលោកថាមើលតែមើលព្រះអង្គរហូតដែរបងសាបហអញ្ចឹងណាអញ្ចឹងគាត់ថាយើងសប្បាយចិត្តឃើញញោមអញ្ចឹងឃើញស្ដាប់សំឡេងញោមរហូតដែរហ្នឹងតែយើងសប្បាយចិត្តយើងខំដូចរំភើបចិត្តចាចង់ធ្វើប្រយោជន៍ជាតិហ្នឹងច្រើនញោមដូចជាវាជារឿងមួយល្អដែរវាជាចំណុចពិសេសញោមឥឡូវបង្ហាញគោលដៅឥឡូវញោមមានអីទៀតទេមុននេះយើងចូលមេរៀនយើងតិចទៅកុំឲ្យខាតយើងដូចអត់មានអីទេចឹងខ្ញុំកណាបាទឥឡូវយើងមើលបន្តិចទៅដើម្បីឲ្យយើងយល់ទាំងអស់គ្នាដើម្បីគោលបំណងរបស់យើងញោមយើងទី1វិន័យបេដកនេះយើងមានខ្មែរកម្ពុជាក្រោមយើងដឹងគុណគាត់ជានិច្ចគាត់ឲ្យយើងម៉ាត់ណាគឺយើងដឹងក៏ពេលយើងសេក៏យើងសេលោកបណ្ឌិតសេកសុជាតិក៏និយាយដែរយើងអ្នកណាគេឲ្យយើងក៏មិនបិទបំបត្តិឈ្មោះគេយកឈ្មោះដាក់សរសេរសេចក្តី introduction ឬកន្លែងណាមួយណាឬការដឹងគុណចំពោះគេឲ្យ file យើងអញ្ចឹងយើងត្រូវសរសេរឲ្យដឹងការមុននឹងការកើតឡើងហ្នឹងគឺមាន file របស់វិណាណាយើងត្រូវដាក់ឲ្យគេវិញហើយមួយទៀតយើងដឹងពីប៉ុកបប្រោះយើងដែលសរសេរការប្រែពីត្រៃបដកពីច្បាប់ដើមពីអ្នកប្រាជ្ញហ្នឹងអស់រយៈប្រហែលឆ្នាំយើងត្រូវសរសេរប្រសាវតាហ្នឹងរហូតបានមកយើងធ្វើហ្នឹងណាសម័យ digital នេះឯងអញ្ចឹងបើសិនញោមចាប់អារម្មណ៍អញ្ចឹងទៀតកាន់តែសប្បាយចិត្តនៅក្រៅប្រទេសក្នុងប្រទេសយើងធ្វើអាហ្នឹងចេញថាល្អវាឱកាសយើងណាអញ្ចឹងថាយើងនិយាយបុគ្គលសោយើងទាំងអស់គ្នាញោមក៏ស្លាញ់ទៅយើងបានអានត្រៃបដកចប់យើងធ្វើរួមសេចក្តីសង្ខេបមួយទៀតបានទៅមួយទៀតនិយាយប្រាប់ញោមអង្គុយសើជ្រាវចំពួកអ្នកបណ្ឌិតនៅបារាំងគេធ្វើរបៀបមួយទៀតឧទាហរណ៍គេសេពីកូដដែរមិនកូដដូចគាត់ថាសភៅនេះ PDF អញ្ចឹងគេសង្ខេបមកកន្លែងនេះមានស្អីនិយាយពីអថង្គិកមៈយើងចុចទៅវាចូល link វាទៅចូល PDF របៀបផ្សាយជ្រាវអាកាដមិករបស់គេបែបដាក់ប្រភពដើមប៉ុន្តែគាត់ថាអាប្រភពដើមយើងវាមិនសូវច្បាស់ទេ PDF ហ្នឹងវាលុបខ្លះអញ្ចឹងណាអញ្ចឹងយើងនឹងថាអូគេរៀបចំដែរប៉ុន្តែវាមិនទូលំទូលាយដូចយើងទេប៉ុន្តែក៏យើងសេនឹងទុកដែរយកបោះគេមកដែរយើងទុកអញ្ចឹងបាត់ថាយើងគួយសើជ្រាវទៅចំអញ្ចឹងទៅទោះថាយើងវាចេះជ្រូកដោយសារយើងវាព្យាយាមនឹងកុំព្យូទ័ររហូតដែរយើងសប្បាយចិត្តទៅចេះនិយាយម៉ាត់ណាមុនបងអាត្មាមកនៅព្រៃសីទៅបាន3ឆ្នាំទេពីមុននៅ3ព្រៃសីគាត់លោកគ្រូកបុតជួននៅកម្ពុជាអាត្មាថានិយាយមុខគេហ្មងដូចហ៊ានអាងទៀតតាមទៅមានហ្វាល់ណាថាអាត្មានិយាយថាខ្ញុំកណាពេញចិត្តនឹងរៀនខាងក្រៅកណារៀនចប់អស់ហើយមិននៅតែការពារទេភាសាវិទ្យា linguistic នេះឯងទៅតាក់ទងសាស្ត្រខ្មែរតែមួយទៀតកណាឆ្លាញ់ត្រៃបដកនេះគឺយើងនិយាយទៅវាច្បាប់អ្នកប្រាជ្ញយើងនឹងស្អីទៅវាល្អហើយនៅ file ដើមនឹងនៅណានៅជប៉ុននឹងនៅណាហ្នឹងប៉ុន្តែវាមិនសូវលុបស្អីចោះប៉ុន្តែបើមានឱកាសចង់ជួលគេវាយត្រៃបដកនេះឯងសារដើម100ដកក្បាលហើយព្រមធ្វើដូចជាវចនានុក្រមត្រៃបដកវាយអញ្ចឹងមានគោលចំហមួយយើងនិយាយទៅដូចជាបញ្ញាញាណមួយដូចធ្វើឲ្យយើងនិយាយទៅវាគិតទៅយើងថាប្រសិនបើយើងអត់ប្រុងប្រយ័ត្នខ្ពស់ទេយើងអត់ប្រុងព្យាយាមវាមិនអាចជោគជ័យទេយើងចេះស្វែងនៅទៅវាយអ៊ីសាដើមបានក្បាល2ក្បាលសម្រាប់យើងឃើញលោកដាញ់ហុងកម្ពុជាក្រោមនៅពេញនេះកាលនោះអាត្មាធ្វើកម្មវិធីត្រួតពិនិត្យអក្ខរាប្រវត្តិដល់ស្វ័យប្រវត្តិអាត្មាក៏ជួយលោកដាញ់ហុងនឹងដែរយល់ទេខ្ញុំធ្លាប់ឃើញកម្មវិធីហ្នឹងកណាខែអក្ខរាប្រវត្តិដល់ស្វ័យប្រវត្តិខ្មែរកម្ពុជាក្រោមអ្នកសរសេរលោកដាញ់ហុងក៏ប៉ុណ្ណេះអាត្មាជួយត្រួតពិនិត្យនឹងដែរមានវាគ្មិននៅពុទ្ធសាសនាបណ្ឌិតអាត្មានៅនឹងដែរកាលនោះគេបើកសិក្ខាសាលាណាហើយក៏នៅសិទ្ធិកម្មសិទ្ធិបញ្ញារក្សាគឺពួកខាងតៃនិពួននៅវត្តបទុមខាងហ្នឹងគឺយកជាមួយដៃហុងនោះយើងមាននៅនឹងពេលយើងធ្វើទៅកែក្រាបរត់ដល់ស្វ័យវត្តចូលកម្មវិធីគាត់ទៅគាត់ថាពាក្យឲ្យពាក្យរាយពាក្យទ្រុបតែដល់ស្វ័យប្រវត្តិហ្មងអានកូនខ្មែរយើងធ្វើនឹងដែរអាហ្នឹងគឺជារឿងហ្នឹងតែគាត់ហើយតែបានគាត់ធ្វើអញ្ចឹងគាត់ថានៅប្រទេសវៀតណាម
ដែលគេរីកចម្រើនមិនមែនចំពោះស្ថាប័នរដ្ឋទេស្ថាប័នឯកជនគឺគេធ្វើនិស្សិតគេដូចញោមក្តីយើងក្តីទៅធ្វើហ្នឹងក៏រួមចំណាយសង្គមប្រទេសជាតិគេដែរវាមិនចាំទៅស្ថាប័នកម្ពុជាធ្វើហ្មងទេពួកគេបុគ្គលគេមានជំនាញគេមានចែកទេសយើងក្រុមយើងធ្វើបានប៉ុណ្ណឹងទៅវាគ្រប់គ្នាទៅបានភាសាគេរីកចម្រើននេះឯងយល់ទេញោមត្រង់ចំណុច គេ ហ្នឹង ណា ណា គេណា កុំគេក៏ធ្វើអាហ្នឹងទៅក៏ចាប់ផ្ដើមអាត្មាបង្រៀននៅពោធិជួរនោះក្នុងនិយាយកាលនោះមិនចេះឡាយចេះចឹងណាយកអាសម្ដីទៅនិយាយទៅគេងាយយល់ណាយើងនិយាយទ្រូតរីចេះនិយាយទៅម្នាក់ឯងយើងនិយាយដូចវាគ្មិន speaker នៅរ៉ាឌីអូយើងនិយាយដូចលេងស៊ីហ្នឹងដូចលេងថាមើលអញ្ចឹងដូចមានមនុស្សនៅក្បែរយើងបើតែយើងសិលវិធីនិយាយចឹងទៅក៏ចាប់អារម្មណ៍គេចាប់អារម្មណ៍ថាអូគុណទេសនាកម្មវិធីពុទ្ធសាសនានិងអក្សរសាស្ត្រខ្មែរកម្មវិធីនេះយើងអត់ចោលទេរឿងស្អីក៏រឿងអក្សរសាស្ត្រឡូនអត់ចោលទេពធអក្សរសាស្ត្រអត់ចោលទេក្បួននៅព្រះត្រៃអក្សរសាស្ត្រឃើញទេដាក់ logo អត់ចោលក្បួនទេហើយកន្លែងណាគឺមានដងគូក្បាលហ្នឹងគឺឬផ្លេចអាហ្នឹងទៅហ្មងវាជាតិនៅក្នុងគូក្បាលហ្នឹងចុងក្រោយបានជួកម្ពុជាក្រោមទៅជួកម្ពុជាក្រោម គេណា អត់ គេណា បាញ់ហុង5អញ្ចឹងទៅជួបគេអ្នកធ្វើកូដទៅយើងចេះដើរអ្នកទំនងទៅការទូតហ្នឹងឥឡូវវាជួបដោយព្រមដោយការថាទ្រទ្រង់ព្រះវិន័យទ្រទ្រង់ប្រសូតទ្រទ្រង់អភិធម្មនេះឯងបុណ្យវាកើតឡើងដោយដែលមិនណាត់គ្នាមិនមុតគ្នាមិនបង្ខំគ្នាវាដល់បុណ្យវាដល់វាត្រូវថាយើងត្រូវធ្វើហ្នឹងហើយប៉ុន្តែយើងដល់គូដៅយើងស្បាយបេះដូងថាអូជីវិតយើងវាអត់មានអីទេមានតែបញ្ញាញាណយើងថាដូចស្បាយចិត្តអ្វីដែលយើងគិតដល់ចក្ខុវិស័យវិទ្យាជាតិយើងពុទ្ធសាសនាយើងនោះដែលគ្នាត្រូវចង់មើលចង់អានហើយវារីផ្លាយទៅថតរីខតសំឡេងវារីផ្លាយទៅធ្វើវីដេអូឲ្យយើងមើលទៀតនោះអាហ្នឹងរឿងហ្នឹងវាធ្វើរឿងវាធ្វើឲ្យយើងយល់ញាតិនោះ គេ អាហ្នឹងត្រង់ហ្នឹងឥឡូវយើងតទៀតយើងតាក់ទងអំពីវិន័យបេដកណាយើងឃើញណាយើងដាក់ពណ៌ដាក់អីចឹងទៅនិយាយពីវេរញ្ចៈរញ្ចៈកាន់ទាំងនេះមានបល័យហ្នឹងអានេះលេខគ្នាលេខយោងរបស់គេយើងដាក់ដើមមកគេទាំងអស់អញ្ចឹងណាប៉ុន្តែយើងត្រូវទៅទីងទៀតយើងអត់ទាន់ឲ្យជឿកាលាមកសូ10យ៉ាងកុំជឿលើគ្រូកុំជឿលើកម្ពីកុំជឿអ្នកនិយាយតគ្នាយើងត្រូវយកប្រភពដើមមកត្រួតពិនិត្យវិញអានេះគេនិយាយវាយយល់មកនិយាយយើងត្រូវយកដើមឲ្យចំណសភៅនេះត្រូវចែកគ្នាត្រួតពិនិត្យថាញោមនៅក្រៅប្រទេសញោមត្រូវមានតាបកិច្ចអានសភៅភាគហ្នឹងត្រូវមើលឲ្យច្បាស់សុក្រិតបើខុសដាក់ពណ៌មកត្រូវហើយយើងយកមកប្រជុំជាសក្រិតភាពបានទៅបញ្ចូលទៅនឹងឯងយើងត្រូវរៀបអាហ្នឹងយើងរក្សាច្បាប់ដើមទាំងអស់ប៉ុន្តែបើអក្ខរាវរុទ្ធយើងត្រូវតែវាខុសមែនអាហ្នឹងគឺរឿងនេះទៅខែហើយយើងដើម្បីឲ្យវាត្រូវសក្រិតភាពយកទៅប្រើប្រាស់ទៅវាលឿនយល់ទេអាហ្នឹងត្រង់ចំណុចហ្នឹងចង់និយាយចឹងបានយើងយកមកពិភាក្សារៀនវិន័យបេដកនេះឯងតែយើងមើលទៅល្អទៅអាត្មាសឹមមិញហ្នឹងក៏ចាប់ដើមអានបានពាក់កណ្ដាលហើយគាត់បញ្យល់ខ្ញុំសារដើមវិញក៏ឲ្យវាចំដែរវីដេអូយើងទី1យើងសឹមមិញអង្គុយអានឮសំឡេងទៅល្អមែនទែនយើងយកមកស្ដាប់ទៅវាដូចជ្រះថ្លាយើងអានទៅយើងដឹងឯណាពិសេសទៅយើងគូសវាទុកដោយថាកន្លែងណាដែលសំខាន់500រូបអីចឹងទៅនៅក្នុងព្រះត្រៃបិដកគេនិយាយអង្គនេះគេនិយាយទៅរូបវិញរូបហ្នឹងតំណាងអង្គនេះឯងយល់ទេអាហ្នឹងគឺយើងត្រូវការពិភាក្សាដែរភាសា linguistic គឺថាភាសាការវិវត្តតាមវាសម័យកាលណាពីដើមគេនិយាយរូបនិយាយអង្គប៉ុន្តែយើងមិនចោលច្បាប់ទេហ្នឹងគេនិយាយរូបប៉ុន្តែយើងត្រូវបញ្ជាក់គេថែមទៀតចឹងទៅជាដើមអញ្ចឹងទៅយើងចាប់ដើមអានទៅយើងចាប់ដើមដាក់ពណ៌អញ្ចឹងកន្លែងណាខុសយើងដាក់សញ្ញាហ្នឹងទៅចំណាំអញ្ចឹងទៅយើងថ្ងៃក្រោយយើងស្លេចវាកែមួយទៅវាទៅអស់ហើយអាហ្នឹងគឺជារឿងមួយដ៏ល្អហើយយើងអានទៅមួយទៅយើងមានបញ្ញាយើងចាំផងយើងកែផងយើងធ្លាប់រួតអីចឹងទៅយើងត្រូវត្រួតពិនិត្យទៀតទៅគ្រូបាយយើង reflect អញ្ចឹងការអានហ្នឹងបើយើងនិយាយថាការអានសភៅអាត្មាខុសពីគេដទៃបើអាត្មាបរិញ្ញកូនសិស្សណាមិនខ្លាចប្រឡាក់សភៅនឹងខ្លាចបាបអាត្មាដូចអត់សូវចូលចិត្តយើងអានយើងគោះឆ្នាំថ្ងៃក្រោយយើងមកអានម្ដងទៀតវាលឿនហេតុអីថាអូកន្លែងនេះធ្លាប់ដឹងតានេះអានេះវាជាសញ្ញាជានិមិត្តអាហ្នឹងគ្រូអាត្មាបើអ្នកដទៃមិនដឹងទេបើអានអីត្រូវគោះអញ្ចឹងហ្មងវាបានវាទៅ reflect អីយល់ទេខ្ញុំហ្នឹងហើយនៅឃើញវាល្អនៃរបស់វាទៅញោមពីដើមមកភ្លេចសួរតើធ្លាប់អានបានភាគអីអានចប់ឬយ៉ាងណាអាន
កណាខ្ញុំកណាអានអត់ចប់ទេប៉ុន្តែដូចថាត្រូវសិក្សាកន្លែងណាដែលចូលទៅអាននៅក្នុងបេដកហ្នឹងទៅប្រមាណថាសិក្សានៅក្នុងអភិធម្មចូលទៅអភិធម្មមកសិក្សានៅក្នុងផ្នែកសមាធិចូលទៅខាងនោះទៅឬក៏ប្រ អូ សូតខ្លះកណាអត់បានអានចប់រហូតទាំងអស់ទេហើយជាពិសេសទៅទៀតខ្ញុំកណាជាទៅរៀនដំបូងផុតនឹងជាមួយនឹងគ្រូស្រីលង្កាដូច្នេះបេដកជាភាសាឡាតាំងរក អូ ហើយដល់ចឹងទៅដល់លោកលើកយកប្រសូតអីយកមកអានចឹងទៅហើយលោកដោះស្រាយឲ្យយើងឆ្លើយឲ្យយើងយល់ហ្នឹងរបៀបអញ្ចឹងណាលោកចាស់ក អូ ណា ចឹ អ ង ត់ដែល ឆ្លង ជាមួយ កា លោ ត់ កខ្មែរ និយាយកាន់តែយើងឆ្លងឆ្លងកាត់និយាយកាន់តែឆ្លងឆ្លងកាត់បានរៀនមើលបាលីដើមហៅថាបាលីឡាតាំងអន្តរជាតិ លេខ ហ្នឹងអត់អស់ស្មាបរិញ្ញាគុណសិស្សមានបាលីថ្ងៃសៅរ៍ថ្ងៃអាទិត្យស្មាថាបាលីប្រទេសខ្មែរគាត់ជាសន្មតបើមើលអាដើមរបស់គេมันច្បាស់វាឲ្យថាសុក្រិតភាពវាអត់ទាន់ទៅរួចទេជាសមត្ថកម្មទេវាជាសក្តិសន្និដ្ឋានអញ្ចឹងបានធ្លាប់រៀនបាលីឡាតាំងល្អឡើយនិយាយដើមទៀតតទៀតនិយាយតទៀតចាំធ្វើចាំនិយាយក្រោយបើធ្លាប់ឆ្លងកាត់យើងឲ្យចាំយើងទៅចូលន័យរបស់យើងមកសូមជួយ កណាដូច្នេះហើយពាក្យបាលីខ្ញុំកណាចេះមុនដំបូងពីឡាតាំងទេហើយខ្ញុំកណាចេះសូត្រធម៌នមស្ការពុទ្ធគុណធម្មគុណសង្ឃគុណនឹងជាឡាតាំងដល់មកដល់ស្រុកខ្មែរអត់ចេះសូត្រនឹងគេព្រោះលើកដាក់ពាក្យមិនត្រូវឡើងអង្គុយស្ដាប់គេសិនឥឡូវនឹងចេះហើយកណាពីព្រោះអីខាងឡាតាំងអស់គ្នាជាមួយយើងតិចតិចណាលោកម្ចាស់យើងវាមានខុសៈអខុសៈកណាកណា ឥឡូវចង់ស៊ូថែមទៀតចំអ្នកចំណុចអានអញ្ចឹងនេះក៏អានដែរហើយក៏យកវិធីសាស្ត្រទៅរៀនគេបានពីរខ្មែរនឹងឡាតាំងតើការរៀនបាលីដើមឡាតាំងអន្តរជាតិរបស់គេទៅយើងតើអាណាសុក្រិតជាងច្បាស់ជាងការយើងរៀនទៅវាអានសូរយើងនិយាយថាខ្មែរយើងនិយាយចេះឥឡូវសូមនិយាយខាងដើមវិញទៅចាំមុនយើងតិចអានេះបាលីខ្មែរយើងណាសម្រាប់ខ្មែរយើងអានទៅកត់សូររបស់យើងណា អាហ្នឹងមិន international ទេណាបើយើងបល័យឡាតាំងអាហ្នឹង international លើពិភពលោកប្រទេសណាក៏អានបានយល់ជាសូររបស់គេច្បាស់ឧទាហរណ៍យើងតេនអ្នកសមយេនអ្នកពុទ្ធោភគវីប៉ុន្តែបើយើងនិយាយពីឡាតាំងវិញតើញោមយល់យ៉ាងណាដែរនៅក្នុងអត្តន័យហ្នឹងបើសុំជួយ កណាឧទាហរណ៍ឡាតាំងភគវាគេថាភគវា ត្រឹមត្រូវតើវាសក្តិភាពគូក្បាលយើងគិតតើវាយ៉ាងណាដែរវាអាណាវាល្អជាងយើងនិយាយថាសមត្ថកម្មនៅភាសាយើងប្រទេសយើងអ្នកប្រាជ្ញយើងកំណត់សូពីទី1ណាគេអានអាទៅណាអ៊ីទៅវាអត់ទាន់សមត្ថកម្មថាឲ្យវាដាច់ខាតទេអានឹងសម្រាប់ភាសារបស់តំបន់យើងប៉ុន្តែភាសាតែមួយដែលគោលការណ៍ដែលយើងអានគឺឡាដូចយើងនិយាយរីណាហ្នឹងត្រូវហ្មងពិភពលោកអាណាគឺគេទៅមើលហ្នឹងដែរយល់ទេ កណា តើចង់ស៊ូសេចក្តីសន្និដ្ឋានដែលញោមធ្លាប់ឆ្លងកាត់ការរៀនពីគ្រូជំនាញរបស់គេហើយមួយទៀតញោមបានអានបានមើលតើវាយ៉ាងណាដែរវាស្រួលជាងឬយ៉ាងណាខ្មែរស្រួលជាងឬឡាតាំងគាត់អាត្មាស៊ូប៉ុណ្ណឹងចង់ធ្វើតេស្តព្រីតេស្តកូនសិស្សសិនមុនរៀននៅស្អីយើងត្រូវសាកល្បងកូនសិស្សឲ្យស៊ូដេញដោលជាមួយគ្រូមួយសិស្សអាហ្នឹងបានទៅរលូនមិនឲ្យកូនសិស្សមកហាមាត់ស្ដាប់គ្រូទៅគ្រូអត់បញ្យល់បែបសកម្មភាពអាក់សិនទេគ្រូគាត់ថា5%ប៉ុន្តែ95%នៅលើកូនសិស្សអញ្ចឹងអាស៊ូដេញដោលគ្នាសិនមុននឹងចូលតើសុំជួយ ខ្ញុំកណាជួនកាលខាងខ្មែរប្របាក់ប្រកបកណាពួកអីមានតម្រួតច្រើនហើយយើងមានវេយ្យាករណ៍ខ្មែរមានសំឡេងខ្លីវែងខ្លីអីចឹងដល់ពេលភាសាអង់គ្លេសអាឡាតាំងគេដាក់អក្សរសម្រាយដល់សម្រាយចឹងទៅអាតម្រួតហ្នឹងវាស្រួលសនុកមើលជាងកណាប៉ុន្តែខ្ញុំកណាមានមោទនភាពចំពោះខ្មែរយើងដែលបានធ្វើបាលីជាភាសាខ្មែរហ្នឹងហើយដោយមានប្រើខោស័កអខោស័កសម្រាប់គ្នាទៅវិញទៅមកហ្នឹងក៏ឃើញថាមានមោទនភាពផងកន្លែងហ្នឹងដែរហើយដូចថាសប្បាយចិត្តដែលបុព្វបុរសយើងបានបង្កើតកន្លែងហ្នឹងមកឲ្យយើងលេចធ្លោរបស់យើងតែម្ដងប៉ុន្តែអត្ថន័យនៅក្នុងស្របទៅតាមពុទ្ធទាំងអស់កណាខ្ញុំកណាតែកន្លែងហ្នឹងដែរល្អមែនទែននេះហើយហៅថាសមត្ថកម្មដែលអ្នកបានអានបានរៀនហើយយើងចេញសមត្ថកម្មហៅថារបស់ខ្លួនយើងសេចក្តីសន្និដ្ឋានរឿងស្ម័គ្រចេះឃើញទេមានកលឹះមួយដែលអាត្មាបានអានរឿង
វត្តការដែលអ្នកប្រាជ្ញយើងកំណត់សូររបស់ទេយើងមានអាផងមានអ៊ីផងបើពិភពលោកគេអានតែអាទេពីអាយើងតែអ្នកប្រាជ្ញយើងមានខ្វប់សំណាងដ៏ល្អដែលបានបកប្រែជាភាសារបស់ខ្លួននៅបានកំណត់សូររបស់ខ្លួនគឺជាច្បាស់លាស់ដែលលើពិភពលោកនឹងគឺអត់ងាយមានអាហ្នឹងគឺជាចំណុចបែបវិទ្យាសាស្ត្រមួយតែមួយទៀតការនិយាយត្រឹមត្រូវខ្មែររៀងពិបាកអានតិចប្រសិនបើយើងទៅអានបាលីឡាតាំងច្បាស់ជាងខ្មែរ100 ដងដោយសារវាច្បាស់ហ្មងអាណាអ៊ីអីថាអាច្បាស់អាហ្មងមិនទៅអ៊ីបានព្រោះគេកំណត់មានសញ្ញាស្អាវាគូលើអេមានសញ្ញាដកលើមែនទេអាហ្នឹងគឺជាចំណុចហ្នឹងពេលអញ្ចឹងទៅក៏ចំណុចដែលយើងទៅរៀនយើងមកព្រីធីបខ្មែរវាច្បាស់ដូចអាត្មារៀនកូនសិស្សបាលីអញ្ចឹងឲ្យស្គាល់ពីមុនដំបូងឲ្យស្គាល់ប្រភពឡាតាំងជាអ្នកវាគេអានតែម៉េចគេអានតែម៉េចអញ្ចឹងវាច្បាស់ដូចញោមនិយាយហ្នឹងយើងទទួលស្គាល់គេវែកញែកច្បាស់ដូចយើងអាសានេះវាកប់ស្រអាក់នៅក្នុងហ្នឹងហើយមែនទេយើងនិយាយទេប៉ុន្តែបើឡាតាំងគឺអក្សរអេហើយមានអេនេះវាចេញមកសាក់អញ្ចឹងហ្មងមែនទេម្នាក់ហ្នឹងគឺមានអយចេញមកហ្មងវាច្បាស់កន្លែងប៉ុន្តែយើងវាលេបសូគេលេបយើងត្រូវដេកកិតសិនអាហ្នឹងក៏ប៉ុន្តែយើងកោអ្នកប្រាជ្ញយើងហើយបើសេកត់មកយើងអានរួចលឿនសក្យពតតសក្យកុលាអីចឹងបព្វជិតោអីចឹងលឿនយើងអានលឿនជាសូរេផ្លេចគ្រូរបស់យើងប៉ុន្តែយើងលឿនយើងចង់ថាគេអានភគវាយើងភគវានេះយើងអត់មានបញ្ហាដោយសារយើងបានមើលសូររបស់គេហើយអាហ្នឹងយើងចង់ថាបដូលទៅតាមគេលឿនណាស់ដោយសារយើងជាគោលការណ៍2ពោល2ហ្នឹងគឺការរៀនអញ្ចឹងបានថាសួរញោមទៅញោមច្បាស់ហ្មងដោយសារអីចេះសង្ខេបចេះនិយាយចេះបញ្យល់ប្រាប់គ្រូវិញគ្រូចង់ដឹងរឿងកន្លែងហ្នឹងទេអាត្មាចង់ដឹងកន្លែងហ្នឹងអញ្ចឹងមកសួរកូនសិស្សច្រើនគឺពេលអាត្មាដាក់បល័យខ្មែរនេះអាត្មាកាបរៀនកូនសិស្សអាត្មានៅព្រៃសីក្តីនៅខាងក្រៅក្តីអនឡាញអាត្មាដាក់អញ្ចឹងមកកថាខណ្ឌឬស្អីមកនេះអញ្ចឹងមកទំព័រឬមកទំព័រទេអាត្មាឲ្យសេជាសូឡាតាំងយល់អាត្មានិយាយអានេះបល័យខ្មែរឥឡូវសុំសេឡាតាំងមកឲ្យគ្រូតើអ្នកឯងសរសេរត្រូវគ្រូរៀនអស់ទាំងស្រៈទាំងវិជាជាអ្នកអីមកអស់ហើយអាហ្នឹងគឺជារឿងហ្នឹងក៏ពេលយើងមុនដំបូងឲ្យកាន់ក្រាស់មួយទៅមើលទៅមិនតាន់ពេលរួលហើយឲ្យមើលអញពេលអញ្ចឹងទៅចាប់ដើមពេលស៊ូវិធីសាស្ត្រថាតើបល័យបែបការអានបែបខ្មែរនិងឡាតាំងណាស្រួលជាងពេលស៊ូដូចញោមដែរឆ្លើយទី1គឺឡាតាំងវាច្បាស់ជាងលឿនណាលឿនវាលះវាលឿនហើយលហើយយើងអត់មានគិតទេអានេះយើងដេកគិតសិនណាអ្នកមិនចេះដេកគិតជាសពមកភាំងមិនទៅវេរញ្ជាយ៉ាងអីវិហរតិអ្នកលេរុអីបុចេមនដេអីចឹងយើងដេកគិតសិនបើគេអត់វេកញែកច្បាស់ហ្មងហាក់តាអាហហ្នឹងអសរហាស់ហ្នឹងគឺអសរអេហ្នឹងមកហាក់ហើយអសរតេឬស្អាហ្នឹងអេហើយដាក់លើលេខដកលើអានឹងយើងនិយាយអញ្ចឹងណាអានឹងមិនញ៉ាំយូរពេលចឹងទៅពេលយើងមករៀនហ្នឹងយើងសរសើរអ្នកប្រាជ្ញយើងដែលកំណត់សូរហ្នឹងមកបែបយើងហ្នឹងគឺលឿនមែនតើអាហ្នឹងគឺជាចំណុចទៅញោមនិយាយកន្លែងហ្នឹងអាត្មាកាន់តិចការសេចក្តីសន្និដ្ឋានធ្វើ AI ហ្នឹងវានៅដេកគិតដែរវាអានខ្មែរវាអានបល័យអត់ទាន់ច្បាស់ទេប្រសិនបើដាក់ឡាតាំងវាអានច្បាស់អញ្ចឹងបានយើងត្រូវធ្វើសូរវាឧទាហរណ៍កន្លែងតេនអ្នកនេះយើងត្រូវធ្វើសូរវាអីមួយអញ្ចឹងឧទាហរណ៍កន្លែងនេះបើកវងកញ្ចក់យើងត្រូវសេវាជាសូរខ្មែរមកវាអានរួចកន្លែងខ្លះជារឿងហ្នឹងបានវាទៅរួចទិញបានអញ្ចឹងជាលក្ខណៈពិសេសមួយដែរអញ្ចឹងបានអាត្មាសួរថាអ្នកជំនាញសរសេរកូដថាគ្រូកន្លែងខ្លះវាអានអត់ទាន់ត្រឹមត្រូវថាអត់អីទេអានេះចាំយើងធ្វើវាទៀតវានៅឲ្យវាមើលឲ្យវាទន្ទិញវាបានចាប់នេះគឺជាកម្មវិធីហ្នឹងគឺយើងចង់និយាយថាយើងបានមកអានម្ដងឬពីរដងយ៉ាងហោចណាស់ម្ដងហើយយើងអានវិភាគទៅគឺល្អមែនទែនដោយសារយើងរៀនបែបសម័យទំនើបទីមួយយើងរៀនវិភាគរៀនស៊ូដេញដោលឿនហើយក៏មិនឲ្យរៀនចាំទេសម័យពីដើមគេរៀនចាំអាហ្នឹងគ្រូកបាគេល្អហើយនឹងភូមិភូមិអីទៅប្រសង់ខ្មែរយើងគេគ្រូកបាមួយចំនួនលូតលាស់អាហ្នឹងយើងសារប៉ុន្តែមនុស្សទាំងអស់មានណាគេរៀនចាំទេយើងយកយល់មកនៃរបស់ហ្នឹងទៅវាទៅជារឿងមួយរេផ្លេចទៅបាត់ហើយឥឡូវដូចយើងនៅសហរដ្ឋអាមេរិកស៊ូថារ៉ាគេឲ្យយើងចាំមែនទេមេរៀនទាំងអស់ហ្នឹងគេត្រូវឲ្យយើងយល់សង្ខេបប៉ុណ្ណឹងនិយាយឲ្យគេបានហ្នឹងហើយពេលកន្លែងនេះអាត្មាបរៀនជាមួយកូនសិស្សអាត្មានិយាយកាត់តិច
รีนประเสริฐนะฮะลูกครูรีนจมูกรีนมันเอาคอนเซนต์ติงจำด้วยครูนั่นแต่แต่ใบแต่ใบจำสำคัญมารีนสังขารแบบขยมกระดาษบ้านเจนใหญ่บ้านองเจนใหญ่บ้านคุณไอ้เจนใหญ่ให้สังขารคุณไอ้บ้านเอาครูบ้านให้อันนั้นสมัยใจให้ใบแต่จำเด็กก็เอาแต่กระดาษซ้อนนั่นจะปัญหาอีมุ้ยยังเต๋อประเดี๋ยวเซบ้านยูบ้านอันนั้นสมัยใจอันนี้คือเรื่องกันเลยแต่ยังเต๋อการเรียนไปโยนมนุษย์ได้อันนั้นคือแตะต้องได้จองสูงโยมปีสาวดาฉลองกัดปีลาตั้งหล่อเต้นtừประสิทธิ์ไปยืมเมียนออกกะยังอ่านจอบมาดองถึงอ้อมาทายฉบับไม่ได้โยมชื่อเด้ฟังจำหน่อยหนึ่งอะไรยังก็ติดยังมือสมัยเด้อในบันไดจำยืงปฏิบัติตัวฉบับดาวเด้ออะไรยังมือสกัดสมัยบอกเพียที่มุ้ยยัยบิดในอ่ะแล้วนะไปยังอ่านได้ยังฉบับมองอยู่ฉบับtừ ត្រង់ចំណុចហ្នឹងអាត្មាចង់និយាយកាត់បន្តិចកន្លែងលោកវិទូកន្លែងណានេះចាំមើលបានទៅរៀននៅសាលាខាងក្រៅច្រើនតែឆ្លោះគ្នានេះហើយឆ្លុះគ្នាលោកវិទូហ្នឹងហើយបែងចែកគ្នាហ្នឹងគឺគាត់រៀនទាំងផ្លូវអាណាចក្រហ្នឹងគាត់បានមកមើលត្រៃបដកទេពេលយើងក៏បាក់និយាយណាថាពុទ្ធមិនមែនទស្សនវិជ្ជាទេពុទ្ធគឺជាលោកវិទូឃើញច្បាស់ជ្រាបច្បាស់ព្រះអង្គឃើញអរិយសច្ចៈទៅគឺជាព្រះអង្គគឺកម្ពូលអ្នកប្រាជ្ញលើលោកពេលយើងនិយាយចឹងទៅគេថាយើងលើកពុទ្ធពេកមិនមែនទេវាជាការពិតអញ្ចឹងសូក្រាតផ្លាតុងអរិស្តូតតលេសតកោខុងជឺអីឬអ្នកប្រាជ្ញថ្មីនៅអាមេរិកអីគេអីឃើញហ្នឹងអាហ្នឹងហៅថាទស្សនៈហើយយល់ទេទស្សនវិជ្ជាឬទស្សនវិទូនេះឯងប៉ុន្តែចំពោះពុទ្ធមួយមិនមែនទស្សនវិជ្ជាអីទេគឺជាលោកវិទូព្រោះព្រះអង្គជ្រាបច្បាស់នេះព្រះអង្គណាជ្រាបច្បាស់នៅត្រៃលោកនេះវាជាអ្នកប្រាជ្ញយល់ទេញោមការហ្នឹងគឺជារឿងហ្នឹងទៅរៀនទស្សនវិជ្ជានោះបកាយគ្នាមែនទែនសួរកន្លែងហ្នឹងទៅសួរឲ្យគ្រូខ្លះខឹងយើងទៀតថាឲ្យទៅជួបលោកសង្ឃហ្នឹងសួរអាកន្លែងហ្នឹងឲ្យទៅមកហ្នឹងអង្គណាក៏សួរកន្លែងហ្នឹងដែរតែយើងសួរថាទស្សនវិជ្ជានឹងសូក្រាតផ្លាតុងអរិស្តូតលេសតកោអីផ្សេងអីមហាធម្មគុណទីឬអ្នកផ្សេងអ្នកណាដែរណាតើលោកវិទូនិងទស្សនវិជ្ជាហ្នឹងតើវាដូចគ្នាដែរឬទេអញ្ចឹងគាត់អត់ទាន់ថាច្បាស់ពីហ្នឹងគឺដូចគ្នាទេទស្សនវិជ្ជាផ្សេងលោកវិទូផ្សេងហ្នឹងបែបជាអាការនេះយើងឆ្លើយយើងការយល់ឃើញទស្សនៈអាត្មានិយាយថាទស្សនវិជ្ជាគឺជាមនុស្សសម្រាប់ថាបទជនដែលគេរកឃើញអ្វីដែលថ្មីឬអីចឹងប៉ុន្តែចំពោះពុទ្ធមិនមានបុគ្គលណាមួយស្វែងរកឃើញព្រះអង្គទេដូចព្រះអង្គបានទេអាហ្នឹងគឺជាទស្សនៈឲ្យថាព្រះអង្គគឺជាលោកវិទូគឺជាអ្នកប្រាជ្ញលើលោកឃើញទេព្រះអង្គជ្រាបឃើញមនុស្សលើពិភពលោកសំបីតែប្រទេសទំនើបកម្មជប៉ុនក្តីអ្នកណាក្តីក៏យកទ្រឹស្ដីព្រះសម្មាសម្ពុទ្ធទៅបញ្ជ្រាបចូលដែរនេះគឺជាចំណុចនេះឯងនឹងគឺជាលោកវិទូហ្នឹងគឺបើទៅរៀននៅកន្លែងផ្សេងហ្នឹងគឺបកាយគ្នាបែកពុះមាត់1ម៉ោងអីបានយើងដកខ្លួនចេញរីងខ្លួនយើងអត់មានទៅចោតប្រកាន់នរណាទេយើងយកអីអះអាងណាប៉ុន្តែសាស្ត្រាចារ្យគាត់ឆ្លងកាត់អំពីធម៌អភិធម្មបដិបត្តិការរៀនសូត្ររៀនអីគាត់បញ្ជ្រាបមកគឺច្បាស់ហ្មងគាត់ថាពុទ្ធគឺជាមនុស្សអ្នកប្រាជ្ញហៅថាលោកវិទូនេះឯងអាហ្នឹងគឺជារឿងហ្នឹងអាហ្នឹងគឺជារឿងមួយដែលយើងជាក់លាក់បញ្យល់ថែមចឹងគេថានៅក្នុងភាគទី1និយាយអំពីវិន័យបេដកហ្នឹងគឺក៏យើងព្រះអង្គលើកចំពោះលោកវិទូនេះឯងទៅមានអីជាដើមអាត្មាដាក់ពណ៌នេះជាចំណុចណាយើងបញ្យល់អីទេបើដោយសារយើងអានហើយបើចាំតែដល់ថ្មីអាត្មាអានអាចឲ្យញោមអានម្ដងម្នាក់ទៅយើងពិភាក្សាអាហ្នឹងគាត់យើងបន្ថែមដោយសារសម្រាប់អាត្មាអានទៅនេះមួយទៀតយើងពិភាក្សារឿងនេះឲ្យនេះគឺយើងលែងប្រើហើយនៅក្នុងក្រមប្រឹក្សាវិសាជាតិនៅឯកភាពប្រទេសជាតិហ្នឹងគេឲ្យយកអោស្រៈអោវិញទូមិនជាងយកអាហ្នឹងយើងត្រូវកែវាទៀតអញ្ចឹងនៅក្នុងព្រះត្រៃបិដកអាចារ្យហ្នឹងគឺឲ្យនេះគឺទាំងអស់តែម្ដងស្បោអាលេខ3យ៉ាឡាហ្នឹងទៅមកនេះអញ្ចឹងក៏យើងរៀនឲ្យពិភាក្សាលើភាសាលើអក្ខរាវិរុទ្ធផងលើខ្លឹមសារផងនៅលើពីការអត្ថន័យនឹងហើយដែលយើងចេះទាំងអស់យល់ហ្នឹងគឺជាចំណុចពិសេសហ្នឹងសម្រាប់យើងអានយើងអានទៅយើងរេផ្លេចទាំងហ្មងរេផ្លេចដោយសារសម័យថ្មអានម្នាក់ឯងប៉ុន្តែថ្ងៃនេះឮញោមមកចូលរួមដែរតែយើងពិភាក្សាប្រាប់សិនមុនយើងទៅចូលថ្មីនេះឯងឥឡូវយើងតទៀតពោសម្រាយខ្មែរយើងតទៀតទៅចាប់អារម្មណ៍នេះគឺយើងអានដែរសម្រាប់អានឲ្យពណ៌អាត្មាអាននេះឃើញទេដាក់លេខគ្នាយើងអានកន្លែងណាពិសេសយើងដាក់ពណ៌ទៅកន្លែងឲ្យនេះយើងត្រូវកែនេះ
ហើយយើងត្រូវកែវាទៀតអាហ្នឹងគឺជាចំណុចមួយវាច្រើនមែនទែនសម្បូរបែបយ៉ាងពេលយើងត្រូវកែម្ដងហើយយើងចូលទៅក្នុងកម្មវិធីរបស់យើងដែលដូចថាយើងនិយាយថាកម្មវិធី AI ដូចជាវចនានុក្រមមួយដ៏ធំមហាសាលមហាដុំពេជ្ររបស់កូនខ្មែរដែលបត្រៃបដកដែលអ្នកប្រាជ្ញយើងប្រែមករាប់សិបឆ្នាំនេះឯងយើងអញ្ចឹងទៅក៏យើងបានធ្វើអាហ្នឹងគឺលឿនវារេផ្លេចដូចថាញោមចង់គប់ពីខ្វូតលោកកវិទូវាយមកវាលោតឲ្យចំកន្លែងហ្នឹងក៏វាលោតឲ្យវចនានុក្រមយើងគប់ពីទៅយើងខ្វូតយកទៅដាក់លើ Facebook យើងឬលើអីchứវាលឿនណាយល់ទេហ្នឹងគេធ្វើអញ្ចឹងណាសម័យទំនើបនឹងឯងចឹងបានយើងត្រូវនឹងធ្វើអញ្ចឹងទៅវាលឿនហើយយើងត្រួតពិនិត្យសិននេះឃើញទេអាត្មាអានណាតែអាត្មាពិសេសកន្លែងណារេផ្លេចអាត្មាដាក់ពណ៌ឲ្យស្រេចសម្រាប់យើងពិចារណាហើយយើងថ្ងៃក្រោយយើងកែយើងទៅដាក់ footnote នេះយើងចុចចឹងទៅយើងដាក់reference នេះ footnote នេះខ្ញុំឃើញ insert footnote វាចុច load សញ្ញាហ្នឹងវាទៅក្រោមឧទាហរណ៍អាត្មាចុចមួយទៅវា load នេះឃើញសញ្ញាទេនេះគេណាអាហ្នឹងហើយយើងត្រូវដាក់អានេះឲ្យនេះកែមកឲ្យនេះវិញឲ្យជាងយកអញ្ចឹងទៅច្បាប់ចាស់វានេះប៉ុន្តែថ្មីនេះយើងត្រូវបញ្ជាក់ប្រាប់គេទំព័រគេបន្ទាត់គេដើម្បីរក្សាសិទ្ធិយើងអត់មានទៅធ្វើคล้ายយើងធ្វើបែបអាកាដេមិកយើងជាអ្នកសិទ្ធិបញ្ញវន្តយើងរក្សាសិទ្ធិច្បាប់ដើមរបស់គេប៉ុន្តែកែតម្រូវសម្រាប់ឲ្យវាសុក្រិតភាពឯកភាពភាសានេះឯងអាហ្នឹងគឺយើងនិយាយអញ្ចឹងទៅយើងមានអីទៅលុបរបស់អ្នកប្រាជ្ញទេប៉ុន្តែយើងវាត្រូវការឯកភាពភាសាណាក៏គេធ្វើអញ្ចឹងដែរលើពិភពលោកហ្នឹងវិវត្តណាអាហ្នឹងគឺជាចំណុចឥឡូវយើងតទៀតហ្នឹងក៏បង្ហាញឃើញទេឲ្យវាទាំងអស់ចាំទៅដល់ន័យថ្មីយើងអានទៅយើងយល់ឥឡូវគាត់ថាយើងថាខ្ជិលអានឡើងសារដើមប៉ុន្តែនេះសំលេងដែរញោមសំលេងយើងមិនអាចសេអាហ្នឹងឯងសរស្អំឡរស្អីមិនអាចសេទ្រូទេឃើញវាច្រឡំច្រើនអាចារ្យហ្នឹងអញ្ចឹងពេលយើងរេផ្លេចអក្ខរាវរុទ្ធនេះយើងបកកែហ្មងអាខាងហ្នឹងមិនមែនថាយើងខ្លាំងទេគាត់ថាយើងធ្លាប់ឆ្លងកាត់ការអានវចនានុក្រមខ្មែរយើងអានហើយយើងបានដកស្រង់ពាក្យខុសនឹងត្រូវនឹងទៅបានយើងមកអានព្រះត្រៃបិដកយើងយល់ច្រើនប៉ុន្តែអាត្មាធ្លាប់ស៊ូថាអ្នកដែលចូលចិត្តអានត្រៃបិដកចូលចិត្តខ្លាំងតើព្រះត្រៃបិដកខុសអក្ខរាវរុទ្ធដែរឬទេវាអត់ជាក់លាក់មិនយើងបន្ទោសគាត់ទេដោយសារគាត់មិនមែនអ្នកជំនាញភាសាទេគាត់ជំនាញគាត់ថាស្រឡាញ់ពុទ្ធសាសនាគាត់អានយល់ន័យទេណាប៉ុន្តែបើខុសត្រូវលើយើងអ្នកជំនាញយល់ទេញោមដូចញោមរៀនហ្នឹងមានចេះចាប់ដើមថ្ងៃនេះអញមកអានអញដឹងគ្រូអញប្រាប់ថាការត្រួតអក្ខរាវរុទ្ធអីចឹងថ្ងៃក្រោយរេផ្លេចតែម្ដងកូនសិស្សអាត្មាឲ្យបន្ទិញបន្ទាត់អីលោកចេះកែដោយស្វ័យប្រវត្តិគឺលោកដឹងខ្លួនឯងអាហ្នឹងហើយជាលក្ខណៈគូក្បាលយើងហ្នឹងគឺជាចំណុចពិសេសឥឡូវយើងតទៀតសិននេះសិតដាក់ឆ្នាំនេះឃើញទេឲ្យនេះយើងត្រូវកែឲ្យខំសញ្ញាហ្នឹងយើងកែទៅកន្លែងណាដែលសំខាន់យើងត្រូវនេះដែលវាសំខាន់ណានេះព្រោះតថាគតប្រកាន់និយាយថាឲ្យសัตว์កាត់ផ្ដាច់ផ្ដាល់នៅរាគៈតោសៈមោហៈអាហ្នឹងសំខាន់អាហ្នឹងជា concept មួយយើងយកអាហ្នឹងដែលនិយាយទៅពយល់ធម៌យល់ទេអ្វីទៅហៅទៅរាគៈអ្វីទៅហៅទៅតោសៈអ្វីទៅហៅមោហៈយើងយល់នៅក្នុងសច្ចធម៌ហ្នឹងយើងអានទៅដឹងដោយសារសម្ញអាននេះស៊ីជម្រៅហើយប៉ុន្តែថ្ងៃនេះគាត់ថាពយល់សិនចាំចេះចូលសាច់យើងអានចែកគ្នាអានហើយយើងចាំពយល់អានមកតំពងយើងពយល់គ្នាទៅវិញទៅមកទៅដើម្បីរៀនពីគ្នាទៅវិញទៅមកញោមធ្លាប់បបផ្សោតតែអាកន្លែងពិសេសទៀតនេះដែលថាព្រោះតថាគតប្រកាន់និយាយថាការប្រព្រឹត្តនេះអាក្រក់ទៅដោយកាយវាចាចិត្តឃើញនេះវាសំខាន់អ្វីទៅហៅកាយអ្វីទៅហៅវាចាអ្វីទៅចិត្តហ្នឹងនៅក្នុងមេរៀនរបស់ព្រះសម្មាសម្ពុទ្ធភាគទី1ល្អទៅប្រសិនបើជាចំណុចមួយដែលយើងបានអានបានដឹងចឹងបានយើងពិភាក្សាទៅមកនេះក្តៅទៅជាកម្ដៅមិនអាចសេទ្រូវិញមិនបានមើលតន់នៅថ្ងៃនេះទៅញោមសារថ្មីយើងឃើញគិតគូក្បាលយើងមិនទាន់ចាំទាំងអស់ទេវានៅចំណុចមួយមិនបានមើលគ្រប់ជ្រុងជ្រោយពេលយើងដឹងទៅយើងដាក់ពណ៌ទុកឲ្យហើយអញ្ចឹងគឺជាចំណុចពិសេសយើងអានមកម៉ត់ឃើញទេម៉ត់ហ្មងម៉ត់ហើយយើងដាក់ពណ៌ដាក់អីចឹងយើងមើលគិតអានផងគិតផងពិចារណានៃផងអក្ខរាវរុទ្ធផងខួរក្បាល2 3ប្លង់អត់មានមកប្លង់បានទេវាមិនស្រួលណានេះគឺជាចំណុចនេះដល់ទំព័រថ្មីហើយអាត្មាសូមអានលេខគ្នាទី3ទៅចាំហើយយើងពិភាក្សាទាំងអស់គ្នាប៉ុន្តែអាត្មាសូមដាក់ font មួយទៀតវាស្រួលអានអញ្ចឹងញោមកំហមនេះចាំបញ្ជាក់បន្តិចអានឹងគេបញ្ជាក់ស្អីឬលេខអត្តកថាឬអីយ៉ាងណាចាំយើងគិតលេខសុំដាក់នេះសិនយើងដាក់អក្សរស៊ីមរៀបវាស្រួលអាននេះអានេះវាស្រួលអានណា font គេដើមក៏បាក់មើល
វាពិបាកមែនតើបងហើយអាត្មាសុំអានសិនណាញោមណាតែ ក ចាំ ណាលោកម្ចាស់ក เอาไป ណា ចាំញោមស្ដាប់ទេ ឥឡូវតលេខគ្នាប អឺលេខគ្នាបលេខ3គឺមនាលព្រាមប្រៀបដូចជាពងមាន់ទាំងឡាយ8ក្តី10ក្តី12ក្តីពងមាន់ទាំងនោះគឺមេមាន់ក្រាបទៅដោយប្រពៃហើយអានេះយើងកែបន្តិចណាដាក់កំហំធ្វើឲ្យកក់ក្ដៅដោយប្រពៃហើយឲ្យចាប់ក្លិនវាជាមេដោយប្រពៃហើយលុះទៅដល់វេលាញាស់ក៏បណ្ដាលកូនមាន់ទាំងនោះកូនមាន់ណាទម្លាយវារេផ្លេចទី1ចេះអានទៅអាខុសហ្នឹងវាធ្វើឲ្យយើងកែអញ្ចឹងវាពិបាកមែនទែនដោយសារយើងវាមិនបានមានពេលមកអានឥឡូវយើងអានទៀតអាទម្លាយវាសេទ្រូតទម្លាយសម្បកពងដោយចុងក្រចកជើងឬដោយចុងចម្ពោះហើយញាស់ចេញមកដោយស្រួលមុនគេបំផុតបើដូច្នេះតើអ្នកផងគួរហៅកូនមន់នោះថាកូនច្បងឬកូនពៅកូនពៅហ៎ព្រាមក្រាបទូលថាបបិទ្ធគោដំដោយចម្រើនកូនមន់យើងតទៀតកូនមន់នោះគេគូហៅថាកូនច្បងព្រោះវាជាបងគេបំផុតព្រះសាសនាទ្រង់ត្រាស់ថាមនាលព្រាមការបើពពុស័តដូចជាពងមន់កើតហើយមានអវិជ្ជាគឺសេចក្តីល្ងងដូចជាសម្បកពងកំពុងរុំរិតក្នុងលោកមានតែតថាគតម្នាក់ឯងដែលទម្លាយសម្បកពងគឺសេចក្តីល្ងងហើយត្រាស់ដឹងខ្លួនឯងដោយប្រពៃនៅសម្មាសម្ពោធិញ្ញាណអានេះយើងដាក់ពណ៌ណាកន្លែងសំខាន់ដែលមិនមានគុណដែលមិនមានគុណជាតិឯទៀតប្រសើរជាងឡើយមនាលព្រាមតថាគតឯងជាចម្បងជាបុគ្គលប្រសើរបំផុតជាងសត្វធ្វលោកមនាលព្រាមជាយាមតថាគតបានតាំងផ្ដើមហើយមិនបន្ធូរបន្ថយទេទាំងស្មារតីតថាគតក៏ប្រុងមិនឲ្យមានផ្្លាត់ហើយនឹងឲ្យទៀតកាយសោតកន្លែងណាដែលសំខាន់យើងដាក់ពណ៌ណាក៏ស្ងប់រងាប់មិនក្រវាយចិត្តក៏នឹងល្អដកឃើញនេះទៅរងាប់ខុសត្រូវលោកម្ចាស់រងាប់រងាប់នេះសេបអាន2សរលោនោះសេទូតរាយឃើញទេញោមរេផ្លាច់នៅក្នុងវចនានុក្រមពាក្យខ្លះសេ2 3នោះថ្ងៃមុនយើងបង្ហាញអក្ខរាវិរុទ្ធឃើញទេស៊ូល្អតទៀតក៏ស្ងប់រងាប់មិនក្រវល់ក្រវាយចិត្តក៏នឹងល្អជាចិត្តមានអារម្មណ៍តែមួយមនាលព្រាមតថាគតឯងលុះទៅដល់ប្រកបជាស្ងាត់ចាកកាមទាំងឡាយប្រកបជាស្ងាត់ចាកធម៌ទាំងឡាយជាអកុសលហើយក៏ចូលដល់បឋមឈានដែលប្រកបទៅដោយវិតកៈវិចារៈអាហ្នឹងយើងត្រូវកត់ឆ្នាំដូចបដិទៅយើងស៊ូគ្នាទៅបឋមឈានមិនវិតកៈមិនវិចារៈយើងត្រូវស្គាល់បញ្ញត្តិ concept ពាក្យហ្នឹងបានយើងត្រូវយល់បើយើងចឹងម្នាក់រៀនអភិធម្មកសើយពាក្យហ្នឹងវាត្រូវជារឿងមួយដេកជាសពសិនហ្នឹងជាបញ្ហាមានបៃតៈនិងសុខដែលកើតអំពីសេចក្តីស្ងប់ស្ងាត់ជាអារម្មណ៍ទៅហើយលុះតថាគតចូលទៅចិត្តរងាប់វិតកៈវិចារៈរួចសូមដាក់ពណ៌អារម្មណ៍នៅហើយដូចមកស្ដាប់តែខុសកន្លែងហ្នឹងអក្ខរាវិរុទ្ធអ្នកវាយខុសហ្នឹងអារម្មណ៍ទៅហើយចាំយើងបទីច្បាប់ដើមឥឡូវយើងតនេះគាត់យើងអានសិនយើងបទីយ៉ាងដឹងយើងតយកច្បាប់បទីនេះគាត់យើងអានដឹងសិនហើយយើងដាក់ពណ៌សិនឥឡូវតទៀតលុះតថាគតចូលទៅចិត្តរងាប់វិតកៈវិចារៈរួចហើយក៏បានចូលដល់ទុតិយឈានជាទីថ្មទាញឡើងលើសិនចឹងវាបាំងនេះណាចាដើមក៏បានចូលដល់ទុតិយឈានជាទីភពផង់ប្រព្រឹត្តទៅខាងក្នុងមានសភាពចិត្តខ្ពស់ឯងមានវិតកៈវិចារៈមានតែបៃតៈនិងសុខៈកើតពីសមាធិនៅហើយលុះលះបង់បៃតៈចេញហើយតថាគតជាបុគ្គលប្រងើយមានសតិមានសេចក្តីដឹងច្បាស់នៅហើយតថាគតសោយសុខទៅដោយកាយផងអរិយបុគ្គលទាំងឡាយតែងសម្ដែងនៅបុគ្គលដែលបាន
តតយឈានណាជាបុគ្គលមានចិត្តប្រងើយជាអ្នកមានស្មារតីមានប្រក្តីនៅជាសុខតថាគតបានដល់នៅតតយឈាននោះហើយនៅព្រោះលះបង់នៅសេចក្តីសុខផងព្រោះលះបង់នៅសេចក្តីទុក្ខផងព្រោះរំលួតនៅសោមនស្សនិងទោមនស្សអំពីមុនផងតថាគតបានចូលដល់ចតុដ្ឋឈានអត់ទុកអត់សុខមានសតិដ៏ស្អាតព្រោះឧបេក្ខាហើយនៅការដែលចិត្តភ្ជាប់ខ្លួនបរិសុទ្ធផូរផង់មិនមានកលេសប្រាក់ចាកសេចក្តីសៅមងជាចិត្តទុនសំគូទៅដល់កម្មជាចិត្តនឹងថឹងមិនញាប់ញ័រយ៉ាងនេះហើយតថាគតឯងក៏បានបង្អោនចិត្តចូលទៅនៅក្នុងពពេនិវាសានុសតញ្ញាននេះគឺជារឿងមួយដែលការរៀនទស្សនវិជ្ជានឹងគ្រូក៏ធ្លាប់សួរអាពាក្យនឹងដែរឥឡូវវាចាប់ផ្ដើម reply មកវិញវា memory គ្រូក៏ឲ្យយើងវាចាប់ផ្ដើម report មកវិញមុនដំបូងសួរថាកន្លែងហ្នឹងមានមិនក៏សេទស្សនវិជ្ជាទៅរៀនយើងឥឡូវតទៀតញៀនជាគ្រឿងរលឹកជាតិមុនបានអាហ្នឹងសំខាន់ណានេះដាក់ពណ៌សិនអាកន្លែងហ្នឹងយើងយល់ធម៌តិចយើងទៅបញ្យល់គេទៅវាបន្ថែមទៅវាជា concept មួយវាលះតថាគតឯងក៏រលឹកជាតិដែលបានអាស្រ័យនៅមកអំពីមុនជាអនេកជាតិរលឹកជាតិបានដូចម្ដេចរលឹកបាន1ជាតិ2ជាតិ3ជាតិ4ជាតិ5ជាតិ10ជាតិ20ជាតិ30ជាតិ40ជាតិ50ជាតិ100ជាតិ1000ជាតិ100,000ជាតិក៏បានរលឹកបានច្រើនសង្វត្តកັບតែពាក្យចឹងល្អមែនទែនច្រើនវត្តកັບច្រើនសង្វត្តសង្វត្តវិវត្តកັບក៏បានដូចនេះថាតថាគតបានកើតនៅក្នុងភពឯណោះមានឈ្មោះយ៉ាងនេះមានកោដយ៉ាងនេះមានសម្បុរឃើញទេមិនទាញឡើងលើនៅភ្លេចលើអរគុណមានសម្បុរយ៉ាងនេះមានអាហារយ៉ាងនេះទទួលសុខទុក្ខយ៉ាងនេះមានកំណត់អាយុបណ្ណោះតថាគតចិត្តចាអត្តភាពនោះហើយក៏បានទៅកើតនៅក្នុងភពឯនោះដែលកើតនៅដែលទៅកើតនៅក្នុងភពនោះតថាគតក៏មានឈ្មោះយ៉ាងនេះមានកោដយ៉ាងនេះមានសម្បុរយ៉ាងនេះមានអាហារយ៉ាងនេះបានទទួលសុខទុក្ខយ៉ាងនេះចាំជួយមើលទៀតផងញោមញាត់ហូបកណាយ៉ាងនេះមិញកន្លែងណាដល់កន្លែងណាមើលយ៉ាងនេះនេះមើលសិនកណាហ្នឹងហើយមានកំណត់អាយុប៉ុណ្ណេះតថាគតឯចិត្តចាអត្តភាពនោះហើយមកកើតនៅក្នុងភពនេះតថាគតរលឹកតាមនៅជាតិដែលអាស្រ័យនៅពីមុនបានច្រើនជាតិព្រមទាំងអាការៈព្រមទាំងឧទ្ទេសយ៉ាងនេះមនាលព្រាមបឋមវិជ្ជានេះហើយដែលតថាគតបានត្រាស់ដឹងនៅក្នុងយាមជាដំបូងនៃរាត្រីលុះទៅដល់សេចក្តីល្ងងខ្ចាត់បាត់ទៅសេចក្តីចេះដឹងប្រកបក៏កើតឡើងងងឹតខ្ចាត់បាត់ទៅពន្លឺក៏កើតឡើងទៅដល់តថាគតដែលកំពុងអង្គុយប្រុងស្មារតីមិនប្រហែសខ្វេះខំប្រឹងដុតបំផ្លាញកិលេសមានចិត្តមូលស្លងអត់មាននឹកនាដល់កាយនិងជីវិតឡើយដូចជាបណ្ឌិតទាំងឡាយដែលបាននៅបឋមវិជ្ជានោះទៅតទៀតដូច្នេះដែរមនាលព្រាមនេះឯងជាបឋមវិជ្ជាដែលតថាគតបានត្រាស់ដឹងហើយដូចជាកូនមន់ញាស់ចេញចាក់សម្បកពងកាលដែលចិត្តភ្ជាប់ជួនបរិសុទ្ធផូរផង់មិនមានកលេសប្រាចាកសេចក្តីសៅមងជាចិត្តទួនសំគូទៅដល់កម្មជាចិត្តនឹងថឹងមិនញាប់ញ័រយ៉ាងនេះហើយតថាគតទើបបង្អោនចិត្តចូលទៅក្នុងញៀនដែលនាំឲ្យបានត្រាស់ដឹងនៅចុតិយើងដាក់បន្តិចមួយចុតិត្រូវបញ្យល់មួយសំស្ក្រឹតបល័យទៀតណានិងបដិសន្ធិនៃសត្វទាំងឡាយគឺចុតោបបាតញ្ញៀនហ្នឹងចូលពាក្យនឹងមួយទៀតចូលការរៀនទស្សនវិជ្ជាបណ្ឌិតគេធ្លាប់យកអានឹងទៅដែរ
lại những chú ạ tạ tha quân bị cha là mơ nơi sạch từng lại đai chậu tặng nâng chắp bạc đệ săn thị tiệp thảo nâng ụ đom miên sân than lò nâng ạc rõ từ can sọ cả tệ nâng tục cả tệ tạ đòi chạc khổ đôi chỉ tập đo bò để sẵn cái lên chiêng chạc khổ rõ bò mình nô xa mảnh có khơi chứ mà nữ sạch từng lại đai ăn tố từ tam cam thà nổ sạch ông báo chọc sẵn từ mùng tịch sẵn chừng mơ bao nhiêu nhau đó xả đớm anh ấy ông ba xả mảnh đi sạch tiếng sạch ông bà tiếng ní ông ba ní ប្រកបទៅដោយកាយទុច្ចរិតប្រកបទៅដោយវិជ័យទុច្ចរិតប្រកបទៅដោយមโนទុច្ចរិតជាមច្ឆាទិដ្ឋិអាហ្នឹងយើងគូតែគុណដែរហ្នឹងគឺជាទស្សនៈមួយដែលយើងយកទៅបរៀនកូនសិស្ស concept ហ្នឹងយើងយកទៅបញ្ចូលទៅអមែនទេប្រកាន់មុំនៅកម្មជាមច្ឆាទិដ្ឋិនិយាយតេះឌីលអរិយបុគ្គលទាំងឡាយសត្វទាំងនោះលុះដល់រំលាយខណ្ឌបន្ទាប់អំពីមរណៈក៏ទៅកើតអបាយកំណើតសត្វតិរិឆានទុក្ខតិប្រែតវិស័យវិនិបាតអសូរកាយចាំតទៀតចាំប្រែតតនេះយើងអានច្បាស់វិនិបាតអសូរកាយដែលមានមហិទ្ធិរិទ្ធិដូចរាហូអសុរិនជាដើមនរៈលោកដែលគ្មានសេចក្តីចម្រើនខុសមួយទៀតហើយចម្រើនថតគូអាចជាប់សេខុសមានប្រការច្រើនមានអវិជ័យនរៈជាដើមមួយសោតណូសត្វទាំងអំបាននោះប្រកបទៅដោយកាយទុច្ចរិតប្រកបទៅដោយវិជ័យទៅសច្ចរិតប្រកបទៅដោយមโนសច្ចរិតជាសមាទិដ្ឋិប្រកាន់មុំនៅកម្មជាសមាទិដ្ឋិមិនតេះឌីលអរិយបុគ្គលទាំងឡាយសត្វទាំងអំបាននោះលុះទៅដល់រំលាយខណ្ឌបន្ទាប់អំពីមរណៈក៏ចូលទៅកើតនៅក្នុងលោកគឺសុគតិសង្គ្រោះយកកតិរបស់មនុស្សចូលផងនិងស្ថានសួគ៌ចំពោះយកកតិនៃទេវតាតែមួយយ៉ាងតសិនវាជាប់អានេះខ្ញុំផ្លែតថាគតពិចារណាមើលនៅសត្វទាំងឡាយដែលជត់នឹងចាប់បដិសន្ធិទៀតថោកនិងឧត្តមមានសន្តានល្អនិងអាក្រក់ទៅកាន់សុគតិនិងទុក្ខតិដោយចក្ខុដូចជាទឹកដ៏បរិសុទ្ធក្រៃលែងជាងចក្ខុរបស់មនុស្សសាមញ្ញក៏ឃើញច្បាស់នៅសត្វទាំងឡាយដែលអន្តោទៅតាមកម្មទៅដោយប្រការដូចនេះមនាលព្រាមវិជាទី2នេះឯងហើយដែលតថាគតបានត្រាស់ដឹងនៅក្នុងយាមជាកណ្ដាលនៃរាត្រីលុះដល់សេចក្តីល្ងងខ្លៅបាត់ទៅសេចក្តីចេះដឹងប្រកាសក៏កើតឡើងងងឹតខ្ចាត់បាត់ទៅពន្លឺក៏កើតឡើងចាំផ្លែពន្លឺក៏កើតឡើងទៅដល់តថាគតដែលកំពុងប្រុងស្មារតីមិនប្រហែសធ្វេសខំប្រឹងដិតបំផ្លាញកិលេសមានចិត្តមូលស្លងឥតមាននឹកនាទៅដល់កាយនិងជីវិតឡើយដូចជាបណ្ឌិតទាំងឡាយដែលបាននៅវិជ្ជាទី2នោះដូចនេះដែរមនាលព្រាមនេះហើយជាវិជ្ជាទី2ដែលតថាគតបានត្រាស់ដឹងហើយដូចជាកូនមន់ដែលញាស់ចេញចាកសម្បុកពងការដែលចិត្តភ្ជាប់ជូនបរិសុទ្ធផូរផង់មិនមានកិលេសប្រាចាសេចក្តីសៅហ្មងជួយមើលផងញោមសៅហ្មងជាចិត្តទួនសង្គូទៅដល់កម្មជាចិត្តនឹងថឹងមិនញាប់ញ័រយ៉ាងនេះហើយតថាគតទើបបង្អោនចិត្តចំពោះនៅក្នុងញៀនជាហេតុឲ្យបានអស់នៃអាសវៈទាំងឡាយតែឲ្យមួយទៀតសិនចាណាគឺអាសវៈខញ្ញៀនឃើញទេពាក្យមិនលេសើយទេមិនអានហ្នឹងទៅមើលពាក្យហ្នឹងទៀតពាក្យវចនានុក្រមគឺអាសវៈខញ្ញៀនតថាគតក៏ដឹងប្រកាសតាមពិតថានេះជាទុក្ខដឹងប្រកាសតាមពិតថានេះជាហេតុនាំឲ្យកើតទុក្ខសិននៅទេសនាវិធមទាំងអស់មកយើងអានស៊ីជម្រៅមែនតើណាកើតទុក្ខដឹង
ព្រោះយើងអានទៅវាច្បាស់ថ្ងៃក្រោយទៅយល់ធោះឲ្យយើងគេដកស្រង់ពីនឹងទាំងអស់ហ្នឹងឥឡូវដល់ទៀតដឹងប្រកាសតាមពិតថានេះជាសេចក្តីរលត់ទុកដឹងប្រកាសតាមពិតថានេះជាបដិបទាយើងដាក់នឹងទុកទៀតទៅឲ្យចាំផ្លែឲ្យបានដល់នៅសេចក្តីរលត់ទុកដឹងប្រកាសតាមពិតធัวប៉ុណ្ណោះជាអាសវៈដឹងប្រកាសតាមពិតថាធននេះជាហេតុនាំឲ្យកើតអាសវៈដឹងប្រកាសតាមពិតថានេះជាសេចក្តីរលត់នៃអាសវៈដឹងប្រកាសតាមពិតថានេះជាបដិបទាឲ្យបានដល់នៅសេចក្តីរលត់នៃអាសវៈតង្កែបន្តិចសិនបងការដែលតថាគតដឹងយ៉ាងនេះតថាគតឃើញយ៉ាងនេះចិត្តតថាគតក៏ផុតចាកគ្រឹងត្រាំគឺកាមផងគឺភពផងគឺអវិជ្ជាផងកន្លែងល្អមែនទែនបងបីដាទេសនៈទៀតលោកវិទូព្រះអង្គណាអានេះយើងយកទៅបញ្យល់ម៉ត់ហ្មងស៊ីម៉ត់ហ្មងកាលបើចិត្តតថាគតបានរួចផុតស្រឡះចាំផ្លែតស្រឡះហើយប្រាជ្ញាក៏កើតប្រកាសទៅដល់តថាគតថាចិត្តរួចផុតស្រឡះចាកអាសវៈហើយទាំងតថាគតដឹងច្បាស់ថាកំណើតរបស់អញអស់ហើយព្រមចរិយធម៌អញបានប្រព្រឹត្តគ្រប់គ្រាន់ហើយសោលសៈកិច្ចអញក៏បានធ្វើសេចក្តីធ្វើស្រេចហើយកិច្ចដតីដើម្បីសោលសហកិច្ចនេះទៀតមិនមានឡើយមនាលព្រាមវិជាទី3នេះហើយដែលតថាគតបានត្រាស់ដឹងក្នុងយាមជាបំផុតនៃរាត្រីលុះដល់សេចក្តីល្ងងខ្លៅចាត់បាត់ទៅសេចក្តីចេះដឹងប្រកបក៏កើតឡើងងងឹតចាត់បាត់ទៅពន្លឺក៏កើតឡើងទៅដល់តថាគតដែលកំពុងអង្គុយប្រុងស្មារតីមិនប្រហែសធ្វេសខំប្រឹងដុតបំផ្លាញកិលេសមានចិត្តមូលស្លុងអត់មាននឹកនាដល់កាយនិងជីវិតឡើយដូចជាបណ្ឌិតទាំងឡាយដែលបាននៅវិជាទី3នោះដូច្នោះដែរមនាព្រាមការត្រាស់ដឹងរបស់តថាគតជាគម្រប់3នេះគម្រប់សេទ្រូតគ្រប់ទៅជាគម្រប់ឃើញណារីផ្លាយមកទៀតណាដូចគ្នានឹងការញាស់ចេញរបស់កូនមន់អំពីសម្បកពងនេះគឺយើងអត្តន័យដែលលេខគ្នាទី3អាហ្នឹងឥឡូវយើងជួយពភាកទីគ្នាទាំងអស់ជាមួយញោមក្តីថ្មក្តីយ៉ាងណាយើងនៃនេះដែលគេនិយាយថាព្រមចរិយធម៌បុគ្គលដតីដែលនិយាយនេះយើងយកអាហ្នឹងដែលយើងត្រូវពយល់ថែមន័យរបស់វាណាឥឡូវយើងមើលពីដើមវិញយើងរៀនពិភាកលើនឹងទាំងអស់គ្នាអត់មានឲ្យជឿលើអ្នកណាទេណាយើងពិភាកទៅយើងជឿរៀងខ្លួនអត់មានសយងគ្រូនេះល្អគ្រូនោះល្អអត់ទេយើងយកកាឡាមសូត្រ10យ៉ាងជឿមានហេតុផលយើងរៀនវិភាគរៀនអានហើយយើងយកបែបទំនើបថ្មីថ្ងៃក្រោយយើងទៅពយល់មនុស្សយើងធ្វើស្លាយធ្វើអីជាដើមហ្នឹងយើងបង្ហាញមនុស្សនេះឯងឥឡូវក្នុងន័យនេះញាតិញោមឥឡូវញោមជួយមើលទាំងអស់គ្នាកន្លែងលេខគ្នាលេខទី3មនាលព្រាមដូចជាពងមន់ទាំងឡាយនេះមាន8ក្តី10ក្តី12ក្តីពងមន់ទាំងនោះគឺមេមន់ឯក្រាបទៅដោយប្រពៃហើយធ្វើឲ្យកក់ក្តៅដោយប្រពៃហើយឲ្យចាប់ក្លិនវាជាមេទៅដោយប្រពៃហើយលុះទៅដល់វេលាញ័រក៏បណ្ដាលកូនមន់ទាំងនោះកូនមន់ណាទម្លាយសម្បកពងទៅដោយចុងក្រចកជើងឬដោយចុងចំពោះហើយញាស់ចេញមកទៅដោយស្រួលមុនគេបំផុតបើដូច្នេះតើអ្នកផងគូហៅកូនមន់នោះថាកូនច្បងឬកូនពៅហ៎យើងមើលអាពាក្យនឹងទៀតវាន័យថាម៉េចយើងចង់ដាក់នឹងសញ្ញានឹងតិចព្រាមក្រាបទូលថាបពិតព្រះគោដំដោយចម្រើនកូនមន់នោះគេគូហៅថាកូនច្បងព្រោះវាជាបងគេបំផុតឥឡូវញោមជួយមើលន័យនឹងតិចមើលយើងជួយពយល់យ៉ាងណាយើងជួយន័យដែលព្រះសម្មាសម្ពុទ្ធដែលមានន័យយ៉ាងណាយើងពិចារណាចាំយើងតទៅបន្តទៀតអាន័យយើងខអក្ខរាវរុទ្ធនេះយើងទុកសិនទៅអានឹងចាំកែឥឡូវយើងមើលន័យវាវិញតោះសូមជួយ
chui yul yang ná này đây presma sampun nó lục pri thịp đôi chỉ pong món này tiếng lái ấy miền bồng bay cái đây đọc pi cái đây tiếng nu yang náอะไรxong chui dừng chui bị trà ná dừng bị phia mặt chọt là không mê rin bỏ dừng xong chui cho rùm đó về lia discuss rin discuss xong chui đó này chụp xong ná à miền kia mưa trán người ta dừng ấp sang ấy sầm rán thì bây dừng vô thua vì cả cái đây sân bay Presma sân bút lúc bánh chay tê vì cho ba cá săn tết á mà này cá mà nốt áp lại dây cắt dùng tình mình ví dụ rừng săn tết á tết mình tên ông đang tham gia hai đây đôi chữ việt thôi ở dương bị sạch tại cả là ứng á ở trong một giặc phụ ở kết hai trong chỉ vật đại dương một từ bên từ ri từ mơ tôi chưa ra một phong trong cõi cứ mọi ăn tay vào đó đi chỉ vật cho cõi ri trong chỉ vật nó cứ trong mỗi tiết trong bạn là không pre nên làm bay squappy po ra tay pri tay xạ là bòn luôn này ta việc ấy việc bại chẳng na việc cao chẳng bây dương tên cho bùi thò mà chia dương khu của bài dương sả na việc lọ còn ta việc bỏ bạ là hàng chục là tiền tích á nâng chỉ đừngประbây giờ nơi không pre việc ngọc việc bạn bắt mà thị lọ na rồi bà nhà dương dương nuôi con là cao lớn á từ tụi bạn dây pram là thoại dây thà tao mà thi khơi ấy khơi khơi đi khơi ăn đi thà mẹ cái anh chỉ được bộ cua này dây bàn tay dương cặp để bạc luôn dưới bộ bạn dây pram nè bàn tay bờ nè trong đấng nè tới phơi bị tay luôn này từ xả là bọn tới bàn nè dùn bằng dây pram của bạn dây nó chỉ đứng cá bị sau không này đấy ấy rồi sai chuyên sẽ đạp thì bị sau luôn dương nó bị chlong cắt cái này nước dương máu sẽ cả sẵn khai tinh là đây là bỏ dương hay cho bạn mà ăn tay vào đó tiếp đi chìm rừng này rồi xong chơi nhục chơi luôn sẵn có mà thoại dây chạm tụi mình chắc thì muốn tới trong cái nào tới tam cái này ấy là dương dây chế tiệt tông pì này nếu bọn pì thì thà mà đi pì chỉ phong mònទាំងlại nè miền bay cái đây đập pì cái đây phong mònទាំងnó cứ chỉ mê hay miền crab tận oi pì hái có vừa oi cọ cái đấy này đòi pì hái ở chặt khăn mấy miền đấy này vì chỉ mê tận đòi pì hái luôn tận đòi vì liền nhau nó có bắn đá côn mònទាំងnô côn mòn nát đây từng lý sầm bọ ốm đòi chống cờ trò là bán này để trồng cờ trò đấy chẳng na hãy trong cái này cờ trò chừng rứa đòi chống chầm pu hãy nho tranh bóng ta đòi xuống môn kia bằng phón ba đôi này ta nè phong cu hai côn mòn nốt ấy giờ mà côn mòn nốt côn chỉ bó đứa côn bự họ nên khi chơi trong đó này viên đây cái này khác viên cả bọc lại không ai với các bạn sẽ đáp lại nhớ lấy anh ấy dừng lấy bên là lứa và đây dân chọn hàng này với nó dần nè dân chọn ở kia đi hay càng dân từ một dân mơ hay bị cha ra ná mình ơi mơ hay xiong kết thả vào rú ấy đấy dân anh vô rú đi vô thua bị thiệt đầm bay ngay cái đó khai thì chuyện bình dương thua nó ao việc khắp sập vì mũi về đây phải chứ cho bạn dân không và xong rồi nhà ná dân cha ra ná mới lại những khạc tới dùng vua dân ná dân và xong rồi thoại chăn tận đi sân cái này bạn sẽ đây thàประអង្គសួរទៅព្រាហ្មណ៍ថាតើក៏ពងមន់ដែលយកកញ្ចក់ទៅនឹងឬក៏ចម្ពុះទៅចោះសម្បកវានឹងឲ្យញាស់ចេញមកនឹងតើគួរហៅកូនច្បងឬក៏កូនពៅហ្នឹងហើយកណានឹងព្រះអង្គចង់ដឹងបញ្ញារបស់ព្រាហ្មណ៍នឹងមានន័យថាបញ្ញាឡើយត្រូវលីទេហើយការដែលមន់ដតីទៀតវាមិនទាន់ដល់ពេលវេលាដែលនឹងញាស់គេចាំដល់កំណត់ពេលវេលាបានវាញាស់ប៉ុន្តែមន់មួយហ្នឹងវាចោះមុនវាចង់ចេញមកមុនគឺបានសេចក្តីថាវាចេញមកដោយទាំងសេចក្តីល្ងងវាលោភៈទៅដោយលោភៈចង់ចេញមកណាគេណារួចបើប្រៀបធៀបទៅនឹងព្រះពុទ្ធដែលលោកត្រាស់ដឹងមុនគេដែលលោកត្រាស់ដឹងមុនគេពីព្រោះអីលោកត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណហើយព្រះពុទ្ធគឺជាចម្បងជាបុគ្គលដែលប្រសើរជាងគេផុតនៅក្នុងសត្វ
សត្វវលោកគេណា អូ គេណាដូច្នេះកូនមាត់ដែលចេញមកមុនគេហ្នឹងគឺវាចេញដោយសារវាអន្ទះសារចងចេញវាត្រូវចោះវាទម្លាយវាមិនចាំពេលកំណត់ដែលត្រូវវាញាស់ទេបានសេចក្តីថាកន្លែងហ្នឹងចង់និយាយថាឲ្យវាថាកើតជាច្បងគេណាដូចជាប្រពុតដែលជាច្បងគេនៅក្នុងការត្រាស់ដឹងដូច្នេះខាងប្រពុតគឺញៀនហើយខាងកូនមាន់ហ្នឹងគឺទៅដោយកិលេសគឺវាពោពេញទៅដោយកិលេសវាចង់ចេញមកមុនគេគេណា មានសមត្ថកម្មអីខាងក្រោយចង់កុំភ្លេចអាសមត្ថកម្មសេចក្តីសន្និដ្ឋានឥឡូវចេះបញ្យល់អំពីខ្លឹមសារអំពីន័យនឹងហើយប៉ុន្តែយើងចុងក្រោយនៅមួយទៀតឲ្យសមត្ថកម្មការសន្និដ្ឋានឲ្យខ្លីឲ្យមនុស្សយល់ឥឡូវញោមធ្លាប់អានពិភាក្សាឲ្យបានបញ្យល់នៅក្នុងន័យលើខ្លឹមសារនឹងទៀតកាន់តែច្បាស់ឃើញទេល្អមែនទែនការចាប់អារម្មណ៍នឹងហើយជា concept មួយដែលមនុស្សយល់ធម៌មិនយកធម៌ហ្នឹងទៅសូត្រព្រោះទេគេឲ្យយល់នៅន័យរបស់វាលើហ្នឹងគេនិយាយពីអីអញ្ចឹងណាតែសមត្ថកម្មណាល្អមែនទែនល្អចាប់អារម្មណ៍នេះហើយគឺជារឿងមួយដែលការចាប់អារម្មណ៍ឲ្យបានជ្រះថ្លាហើយយើងរៀនអានហើយយើងយកមកពិភាក្សានៅលើហ្នឹងហើយស្មើនឹងការចេះនេះហើយនឹងគឺជារឿងមួយអាហ្នឹងវាreflect ឲ្យយើងអញ្ចឹងហ្មងណាល្អមែនទែនបងអញ្ចឹងល្អសើអញ្ចឹងបានព្រាមនេះក្រាបទូលថាបបិទ្ធព្រះគោដំដល់ចម្រើនដូចយើងថាកូនមន់នោះគូគេនេះគេគូហៅថាកូនច្បងព្រោះវាជាបងគេបំផុតព្រះសាស្ត្រាទ្រង់ត្រាស់ថាមនាលព្រាមកាលពពុស័តដូចជាពងមន់កើតហើយមានអវិជ្ជានេះដូចយើងនិយាយឃើញទេល្អហើយត្រូវហ្មងវានេះមានអវិជ្ជាគឺសេចក្តីល្ងងនេះមនុស្សមានអវិជ្ជាហ្នឹងគឺសេចក្តីល្ងងដូចជាសម្បកនោះវាកំពុងរូតរិទ្ធនៅក្នុងលោកហើយមានតែតថាគតម្នាក់ឯងដែលទម្លាយសម្បកពងហ្នឹងគឺសេចក្តីល្ងងហើយក៏ត្រាស់ដឹងខ្លួនឯងទៅដោយប្រពៃនៅសម្ពោធិញ្ញាណហ្នឹងដូចយោមបញ្យល់អាហ្នឹងហើយគេចង់បានន័យវាលើនឹងអញ្ចឹងបើថាជាទ្រឹស្ដីព្រះសម្មាសម្ពុទ្ធល្អបានទេញោមល្អមែនទែនយើងអានភាពម៉ត់អញ្ចឹងអ្នកខ្លះគាត់អានមែនព្រោះយើងទៅឃើញព្រោះមែនប៉ុន្តែឲ្យបញ្យល់ពីនៅលើខ្លឹមសារមេរៀនហ្នឹងវាអត់បញ្យល់ចឹងបានយើងចង់យកផ្ទះស្នាក់វិញផ្ទះស្នាក់ការបញ្យល់នៅក្នុងហ្នឹងហៅថាពេលអាហ្នឹងយើងរៀនវិភាគទី1តិចចឹងវាស្នាយើងទៅចប់ភាគទាំងអស់មែនតើណាយើងម៉ត់ថ្ងៃក្រោយចន្លោះកន្លែងណាមួយចេញមកយើងលឿនហ្មងបញ្យល់មនុស្សវាលឿនអាហ្នឹងមនុស្សប្រកែបញ្យល់ធម៌ដូចយោមការប្រិធិបែបខ្លាំងកន្លែងហ្នឹងគឺយកអាហ្នឹងហើយចំក្រោយការសេចក្តីសន្និដ្ឋានសមត្ថកម្មរបស់យើងនេះហើយគឺជាចំណុចពិសេសណាទៅបន្ទាប់ទៅគឺដែលមិនមានគុណជាតិឯទៀតប្រសើរជាងឡើយមនាលព្រាមតថាគតឯងជាចម្បងជាបុគ្គលប្រសើរបំផុតជាងសត្វធ្វលោកឃើញទេច្បាស់ហ្មងហើយមនាលព្រាមជាយាមតថាគតបានតាំងផ្ដើមហើយមិនបន្ធូរបន្ថយទេទាំងស្មារតីតថាគតប្រុងមិនឲ្យភ្លាត់ឃើញទេញោមសំខាន់ណាស់អាស្មារតីគឺអាសតិនេះប្រុងប្រយ័ត្នខ្ពស់ហ្មងហ្នឹងព្រះអង្គទ្រង់សម្ដែងសំខាន់ណាស់ចឹងបានគេប្រកែធរគេមិនបាច់លើកច្រើនគេលើកតិចប៉ុន្តែគេច្បាច់មកធ្វើឲ្យយើងលឿនមិនមែនយកទៅសូត្រអានព្រោះទេប៉ុន្តែយើងអានមកជ្រុះហើយយើងយកអាហ្នឹងមកពិភាក្សាចឹងបាទអាត្មាចូលចិត្តឲ្យកូនសិស្សអាត្មាថ្ងៃហ្នឹងយកអាប្រធានបទមួយក៏ដៅសង្គមថាគេនិយាយយើងអត់និយាយបុគ្គលណាមួយគេថាមានទស្សនៈមួយដែលប្រធានបទតែងសេចក្តីមានមានទស្សនៈមួយបានពោលថាហើយយើងបើកវងកញ្ចក់តិចណាហើយគេថាកងខ្វល់នយោបាយយើងបិទវិញហើយយើងនិយាយថាចូលបកស្រាយនិងលើកឧទាហរណ៍ព្រឹត្តិការណ៍សង្គមមកបញ្ជាក់ផងហើយពេលកូនសិស្សយើងអត់ទៅប្រាប់លោកទេប៉ុន្តែលោកទៅសរសេរលោកបញ្យល់មកល្អរបស់លោកអង្គខ្លះទៅលោកមិនសូវម៉ានទេលោកអត់ទាន់ល្អទេបន្ទូអង្គខ្លះ100 លើ 100អានេះគឺជាចំណុចមួយដែលលោកស្គាល់ពីរូបមន្តការតែងសេចក្តីបន្ទូសេចក្តីផ្ដើមការសេចក្តីបញ្ចប់ការសមត្ថកម្មការមតិយោបល់ទៅខ្លួនការស្មេយល់ឃើញថាអីចឹងទៅលោកចេះសេថាជីយើងដេកគិតថាយើងមានកលឹះរូបមន្តការឲ្យសេទៅហេតុអីបានសេល្អម្ល៉េះអាហ្នឹងហើយស្មើនឹងការចេះដឹង
มันរៀនទៅទិញចាំល្អលទេទៅវាយទេអានឹងខុសហើយអានឹងចំនួនដើមទេឥឡូវគេលេងអានឹងគឺជាចំណុចយល់ទេញោមអានឹងដូចញោមបញ្យល់មិញច្បាស់ហ្មងដើម្បីបញ្ញៈស្មារតីអាត្មាមួយទៀតថាអូញោមបកកែបញ្យល់ឬបកកែអានអាត្មាចូលចិត្តអញ្ចឹងវិញទេដើម្បីឲ្យមនុស្សនោះវាយល់ប៉ុន្តែយើងមិនមែនយកទៅសូត្រឲ្យល្អហើយទៅយើងតោះបានហើយចប់បងអានេះចប់រៀន100ឆ្នាំទៀតក៏រៀនឲ្យយល់អញ្ចឹងយើងរៀនពិភាក្សានេះព្រះអង្គឲ្យប្រុងប្រយ័ត្នណាស់អាសំខាន់នេះកន្លែងទាំងស្មារតីតថាគតក៏ប្រុងប្រយ័ត្នមិនឲ្យភ្លាត់កាយសោតក៏ស្ងប់រងាប់ឃើញយមនិយាយថារងាប់សេទ្រូតរាយនៅក្នុងវចនានុក្រមសេពីទ្រូតផងអារាយផងឃើញទេគ្រូក្បាលរៀបផ្លេចដោយសារធ្លាប់រៀនធ្លាប់អានកាសែតធ្លាប់ធ្វើspeaker អ្នកល្បីនោះជាសំស្ក្រឹតគេថាវ៉ាខ្មិនយើងសូខ្មែរយើងថាវាខ្មិននេះឯងលេខទៅ speaker យើងនិយាយវ៉ាខ្មិនគេសើចងាប់ឡើយនេះជាសូដើមនេះសំស្ក្រឹតគេអានអញ្ចឹងបើតែយើងឥឡូវអានសូបែបខ្មែរយើងវាខ្មិននេះឯងនេះក៏ស្ងប់រងាប់មិនក្រវល់ក្រវាយចិត្តក៏នឹកនឹងល្អហើយជាចិត្តនេះមានអារម្មណ៍តែមួយមនាលព្រាមតថាគតឯងលុះទៅដល់ប្រកាសជាស្ងាត់ចាកកាមទាំងឡាយប្រកាសថាស្ងាត់ចាកធัวទាំងឡាយជាអកុសលហើយក៏ចូលទៅដល់បឋមឈាននេះឃើញទេយើងពេលធម្មជាតិឥឡូវសុំញោមបញ្យល់កន្លែងនេះគេច្រើននិយាយនៅក្នុងហៅថាបៃតាលោកវិទូរបស់ព្រះអង្គគឺហៅថាអភិធម្មនៅលើពិភពលោកនេះมันងាយយល់ទេបើទស្សនវិជ្ជាយើងអាចរៀនបានចិត្តវិជ្ជាយើងអាចយល់បានប៉ុន្តែបើរឿងអភិធម្មមួយมันងាយអាត្មាទៅរៀនចិត្តវិជ្ជាយើងនិយាយគេមានចក្ខុនហ្នឹងគេនិយាយថាចក្ខុនរិយ៉ាងសោតិនរិយ៉ាងខៀននិនរិយ៉ាងនិយាយពីច្រមុះនិយាយពីដាននិយាយពីមាត់និយាយពីកាយប៉ុន្តែយើងនិយាយថាមានប្រមាណប៉ុន្តែអាត្មាថានៅខ្វះមួយគឺមโนចិត្តគេថាហាក់មិនដែលឃើញហ្មងអានឹងធននៅក្នុងអភិធម្មប៉ុន្តែគេរីផ្លាយទៅក្នុងចិត្តវិជ្ជាប៉ុន្តែបើនៅក្នុងទស្សនវិជ្ជានៅក្នុងលោកវិទូរបស់ព្រះអង្គគឺបៃតាអភិធម្មនោះគឺវាមានចិត្តមโนមួយទៀតมันមានតែ5ទេមាន6យល់ទេនិយាយគាត់ថាកាយនិយាយពីច្រមុះនិយាយពីណាតនិយាយអីពីអញ្ចឹងណាយើងអីទៅនិយាយពីស្អីប៉ុណ្ណឹងចោលចិត្តមួយអាហ្នឹងពេលយើងបន្ថែមនឹងមួយទៀតទៅការគេរៀនគ្រូកុសលអូបាយក៏បំពេញហ្នឹងយើងទៅបំពេញបានសញ្ញាបត្រគ្រូបង្រៀនហ្នឹងយើងទៅរៀនបំពេញអាហ្នឹងមួយទៀតដើម្បីមុននឹងឈានទៅរៀនគេរៀននិយាយអញ្ចឹងចង់ដឹងថាអ្វីទៅគ្រូកុសលនេះឯងពេលយើងឆ្លើយហ្នឹងថាគុណឆ្លើយផ្នែកអញ្ចឹងយើងមិនឲ្យជឿលើយើងប៉ុន្តែអ្នកត្រូវពិចារណាថ្មថាមានប៉ុណ្ណឹងចំពោះធម៌របស់ព្រះសម្មាសម្ពុទ្ធឥឡូវយកសំដៅកន្លែងខ្លឹមសារដែលយើងដាក់ពណ៌នេះហើយចុងក្រោយគេនិយាយថាបឋមជាតិអានឹងនៅក្នុងបៃតាអភិធម្មហ្នឹងរៀនរាល់ថ្ងៃឥឡូវសូមបញ្យល់កន្លែងនេះតិចតសូមជួយយើងរៀនធ្វើគ្រូទៅវិញទៅមកប្រតេគ្នាកន្លែងណាយើងខុសយើងកុំជឿយើងបោះចោលកន្លែងណាល្អយើងយករៀងខ្លួនដើម្បីដេកគិតឲ្យយើងគ្រូទាំងអស់គ្នាមានគ្រូអ្នកណាគ្រូទេញោមក៏គ្រូអាត្មាក៏គ្រូសូមជួយស្មើគ្នាប្រតេគ្នាទៅវិញទៅមកបាទឆាន់ទឹកសិនទៅចាណាទាំងស្មារតីតថាគតក៏ប្រុងមិនឲ្យមានភ្លាត់ដោយកាយសោតក៏ស្ងប់រងាប់មិនក្រវល់ក្រវាយចិត្តក៏នឹកល្អជាចិត្តមានអារម្មណ៍តែមួយមនាលព្រាមតថាគតឯងលុះដល់ប្រកាសជាស្ងាត់ចាកកាមទាំងឡាយប្រកាសជាស្ងាត់ចាកធម៌ទាំងឡាយជាអកុសលហើយក៏ចូលដល់បឋមឈានកន្លែងនេះគឺបានសេចក្តីថាព្រះពុទ្ធជាម្ចាស់ទ្រង់លះកិលេសណាលះកិលេសដោយមុនដំបូងគឺព្រះអង្គសកព្រះតីសកបតីអីគឺបតីដែលមានសភាពញាប់ញ័រហ្នឹងឲ្យអស់សម្បកចេញសភាពញាប់ញ័រគឺចិត្តដែលវាមានញាប់ញ័រណាដូចជាព្រះអង្គសកព្រះតីព្រះអង្គហ្នឹងឲ្យកុំឲ្យញាប់ញ័រតទៅទៀតដោយតាំងចិត្តឲ្យមានអារម្មណ៍តែមួយណាឲ្យតាំងចិត្តមានអារម្មណ៍តែមួយហ្នឹងគឺដើម្បីធ្វើឲ្យអស់កិលេសក្រោធគ្រៀតចេញដោយអំណាចដែលឧទាហរណ៍ដោយការសមាធិរក្សាធុដងនៅក្នុងព្រៃដោយមានសទ្ធាណាដោយមានសទ្ធាផងព្យាយាមទាំងផ្លូវកាយនិងផ្លូវចិត្តហើយទ្រង់ពុទ្ធទៅដោយគ្នាបគឺសមថៈនិងវិបស្សនាកណាហើយធ្វើឲ្យប្រតិនោះឲ្យត្រង់ឲ្យអស់នៅពុទ្ធនៃកំណាចនឹងចេញកណា
លុះធ្វើបានយ៉ាងនេះហើយបានព្រះអង្គពិចារណាអំពីកំណើតនៃសង្ខារទៀតគេណាដូច្នេះគេណានៅក្នុងពិចារណាកំណើតនៃសង្ខារហើយព្រះអង្គក៏ទម្លាយនៅគំនរអវិជ្ជាយ៉ាងធំគឺវិជ្ជា3អភិញ្ញា6គេណាហើយនឹងលោកកត្រធម៌9ឲ្យតាំងនៅក្នុងកណ្ដាប់ដៃរបស់ព្រះអង្គព្រះហស្ថរបស់ព្រះអង្គគេណាព្រះហស្ថហើយប៉ុន្តែកន្លែងនេះលោករៀបរាប់បដើគឺថាមុនដំបូងបានបឋមឈានសិនបានចូលទៅដល់ទាំងអស់ទាំងឈានទាំង4នឹងទៅណាកណាបសាធុអស់ហើយញោមហ៎អស់ហើយកណាហើយព្រះអង្គក៏ដែលនិយាយពីរឿងកិលេសហ្នឹងគឺដែលធ្វើឲ្យចិត្តសៅហ្មងហ្នឹងហើយព្រះអង្គចិត្តក៏នៅនឹងល្អជាចិត្តមានអារម្មណ៍មូលតែមួយណាហើយបានព្រះអង្គស្ងាត់ចាកកាមណាគេណាសាធុល្អមែនទែននេះហើយយល់អំពីនៅក្នុងខ្លឹមសារនៅលើខ្លឹមសារមេរីនេះហើយយើងបញ្យល់ថែមនៅក្នុងអ្វីដែលញោមបញ្យល់ថែមវិញគឺជាការពិតប្រកបជាក់ស្ដែងនេះឯងជាតលហៃក៏ហើយតែបឋមជាតិហ្នឹងគឺយើងឲ្យយល់នៃនឹងពេលយើងទៅរៀនអភិធម្មលឿនអញ្ចឹងវាសំខាន់ណាស់ទៅការយល់ទៅញាតិញោមខ្លះហ្នឹងគាត់ពេលរៀនទៅគាត់លឺតែពាក្យបបាអីនៃច្រើនគាត់ថាវិតកៈឥឡូវសុំសួរញោមទៀតយើងរៀនយើងលឺគ្រូគេនិយាយណាបីវិចារវិតកៈតែយើងយល់ពីនឹង concept នឹងមិនយ៉ាងណាសូមជួយថែមទៀតកណាវិតកៈវិចារៈបៃតិសុខៈនិងឯកកតាចិត្តទាំង5នឹងគឺជាអង្គឈាននៅក្នុងបឋមឈានហើយដើម្បីធ្វើបដិបត្តិឲ្យបានចូលបឋមឈានដំបូងហ្នឹងគឺយើងវិតកៈនឹងបានសេចក្តីថាយើងលើកយកអង្គធម៌ណាមួយដែលយកមកដាក់កាន់នៅក្នុងអារម្មណ៍របស់យើងណាហើយដល់វិចារៈគឺពិចារណានៅអារម្មណ៍ហ្នឹងកណាហើយដល់ពិចារណាយូរទៅលំអិតយូរទៅក៏យើងយល់ក៏កើតបៃតិហើយចិត្តយើងក៏លោតផ្លោតភ្លាមទៅកសុខៈហើយអត់មាននៅសបាយរងចាំនឹងបៃតិនឹងទេអាចិត្តនឹងវាលោតទៅលឿនណាទៅសុខៈភ្លាមហើយសុខៈហើយក៏យើងមិនដំអង់នៅក្នុងសុខៈនឹងដែរចិត្តនឹងវាឡើងទៅឯកកតាចិត្តភ្លាមនៅពេលដែលបានឯកកតាចិត្តហើយនឹងគឺជាបឋមឈានហើយគេណានេះហើយជាអ្នករៀននឹងហៅថាចេះសញ្យោបើយើងនិយាយពីបដៅសេចក្តីទូសេចក្តីចាប់ចង់ឲ្យសន្និដ្ឋានហើយចង់ក្រោយមកតបន្តខ្លួនយល់អំពីគោលការណ៍ប៉ុណ្ណឹងណានៅក្នុងធម៌ណាបើយើងសរសេរជានិធិបបទវិញយកអាហ្នឹងទៅដាក់ full note មួយជាភពមិនខ្វះអាហ្នឹងហើយយើងក្រុមយើងបញ្ញវន្តជំនាន់ថ្មីយើងធ្វើអញ្ចឹងយើងរៀនអញ្ចឹងហើយយើងរៀនវិភាគគ្នាទៅវិញទៅមកច្បាស់ហ្មងបើរៀនមែនតើយើងអានពេលវេលាបើយើងទំនេរយើងអានឲ្យចប់110ក្បាលនឹងយើងចេះយ៉ាងណាទេយើងវាវិភាគលើមាត់ហ្នឹងហើយយើងទៅយកអាខ្លឹមសារទៅសរសេរដើម្បីបញ្ជាក់ហ្នឹងហៅថាអ្នកយល់ធម៌ល្អមែនទែនសើលះបងច្រើនណាស់អានច្រើនមែនទែននេះហើយគេបុណ្យកើតឡើងពីពុពេកៈបញ្ញតាជាអ្នកបានធ្វើបុណ្យក្នុងកាលមុនមិនបានណាត់មិនបានសន្យាប៉ុន្តែត្រូវការរៀនជាមួយគ្នាត្រូវការសន្ទនាចេះពីគ្នាទៅវិញទៅមកនេះជាគោលការណ៍មួយដ៏ល្អអរមែនទែនហើយយើងតទៀតនៅបានបញ្យល់ពីសាច់វិតកៈត្រេះវិចារណាទៅប្រសិទ្ធគឺ3ដាទស្សនវិជ្ជាដែលគ្រូអាណាចក្រគេទៅរៀនប្រសិទ្ធនិយាយវាអតកៈចិត្តវិតកវិទួយគេយកទៅយកទ្រឹស្ដីសម្មាសម្ពុទ្ធទៅព្រីធីបនៅក្នុងសង្គមណាអាហ្នឹងវានៅក្នុងគោលការណ៍3ដាលោកវិទូត្រែទេយើងយល់នឹងច្បាស់លឿនណារេផ្លាច់ទៅយល់ទេញោមហ្នឹងគឺជាចំណុចពិសេសនេះដែលកើតឡើងអំពីសេចក្តីស្ងប់នេះស្ងប់ស្ងាត់ជាអារម្មណ៍នៅហើយលោកតថាគតចូលទៅចិត្តរងាប់វិតកៈវិចារៈរួចហើយក៏បានចូលទៅទុតិយឈានឥឡូវខ្ញុំបន្តទៀតយើងពិភាក្សាអ្វីមិននិយាយពីធម្មឈានអ្វីទៅហៅថាទុតិយឈាននេះទីនេះនៃរបស់យើងហ្នឹងយើងត្រូវគូសញ្ញាហ្នឹងយកទៅសរសេរបញ្យល់មនុស្សថែមទៀតឥឡូវយើងយល់ពីនៃ concept មួយឥឡូវយើងចូល concept ទី2សូមជួយបកស្រាយលុះតថាគតចូលទៅចិត្តរងាប់វិតកៈវិចារៈរួចហើយក៏បានចូលដល់ទុតិយឈានជាទីផោផង់ប្រព្រឹត្តទៅ
ខាងក្នុងមានសភាពជាចិត្តឯកខ្ពស់គ្មានវិតកៈវិចារៈមានតែបៃតិនិងសុខៈបើកើតពីសមាធិនៅហើយសមាធិនៅហើយនេះខ្ញុំកណាយល់ឥឡូវនេះគឺថានៅហើយមិនទៅហើយទេគឺសមាធិនឹងវានៅផងកណាដូច្នេះបើសិនជាអ្នកបដិបត្តិវិញណាគេបានធ្លាប់បានចូលបឋមឈានគេធ្លាប់បដិបត្តិបានបឋមឈានហើយដល់គេបដិបត្តិលើក្រោយទៀតគេពេនភ្នែនឡើងគឺគេមិនបាច់ចូលទៅវិតកៈទៀតទេអត់ចាំបាច់នឹកអង្គធម៌មួយយកមកធ្វើជាអារម្មណ៍ដើម្បីត្រេះរិះនោះទេណាគេណាហើយពិចារណាក៏គេធ្លាប់ហើយដូច្នេះគ្រាន់តែលើកភ្នែនឡើងក៏កើតបៃតេនិងសុខៈដែលធ្លាប់មានអំពីសមាធិតាំងនៅពីមុនមកគេណាបងមានអីទៀតមានអីទៀតកណាមកដល់ចប់ត្រង់កន្លែងហ្នឹងកន្លែងក្រហមហ្នឹងកណានិយាយតែត្រឹមហ្នឹងសិនអរគុណហ្នឹងការបញ្យល់ល្អមែនទែនហើយនៅក្នុងការប្រៀបធៀបហើយយើងឃើញនៅក្នុងចំណុចគាត់ភាគទី1និយាយម៉ត់តែហ្មងម៉ត់បញ្ជាក់យើងច្បាស់ហ្មងអ្វីទៅហៅថាបឋមឈានអ្វីទៅហៅទៅទុតិយឈានការពី20ឆ្នាំមុនគ្រូបរិញ្ញានៅសាលាបាលីគាត់ហៅយើងសេតាមអានគាត់អត់បញ្យល់ទេហៅទៅយើងសេដូចនេះយើងគិតទៅចំបាក់ដៃសេបើមានការបញ្យល់អីយើងប្រៀបដូចយើងអញ្ចឹងមិនដឹងយ៉ាងចេះយ៉ាងណាយើងមិនបន្តទេអានឹងជាមួយកន្លងទៅប៉ុន្តែវាមាន concept របស់អភិធម្មមួយច្បាស់នេះអញ្ចឹងបាទយើងមើលទៅគឺជាចំណុចមានបឋមឈាននិងទុតិយឈានហើយនៅក្នុងន័យនេះមួយគេប្រាប់យើងជាលាក់ហ្មងហើយយើងដាក់ពណ៌សម្រាប់ចំណាំទៀតហើយយ៉ាងណាឥឡូវយើងតទៀតលោកលះបង់បៃតេចេញហើយតថាគតជាបុគ្គលប្រងើយមានសតិមានសេចក្តីដឹងច្បាស់នៅហើយតថាគតសោយសុខទៅដោយកាយផងអរិយបុគ្គលទាំងឡាយតែងសម្ដែងនៅបុគ្គលដែលបានតតិយឈានណាជាបុគ្គលមានចិត្តប្រងើយជាអ្នកមានស្មារតីមានប្រក្តីនៅជាសុខតថាគតក៏បានដល់នៅតតិយឈាននោះហើយនៅនេះសូមញោមបញ្ជាក់នឹងទៀតមិញយើងនិយាយពីទី1បឋមឈានទី2និយាយទុតិយឈានទី3និយាយអំពីតតិយឈានសូមជួយកណាចាំខ្ញុំកណាអានដើម្បីមានគំនិតកណាលុះលះបៃតេចេញហើយបានស្គាល់ថាអស់បៃតេហើយតថាគតជាបុគ្គលប្រងើយមានសតិណាប្រងើយណាអស់បៃតេហើយអស់បៃតេហើយគឺតថាគតជាបុគ្គលប្រងើយមានសតិមានសេចក្តីដឹងច្បាស់នៅហើយគឺបានសេចក្តីថាសតិហើយនឹងសេចក្តីដឹងហ្នឹងគឺច្បាស់នៅអត់មានស្អីមកអាចទំលុះទំលេឬក៏អូសទាញបានទៀតទេនៅពេលនោះឯងតថាគតសោយសុខដោយកាយផងដោយកាយពេលហ្នឹងព្រះអង្គសុខហ្នឹងចាប់ពីបៃតេហ្នឹងទៅចូលសុខពួកអីសតិហ្នឹងនៅរឹងមាំមានពលំរឹងមាំអត់មានស្អីមកឲ្យអូសទាញអារម្មណ៍អីជាអកុសលឲ្យមកអូសទាញតទៅទៀតទេគឺសតិហ្នឹងមានសេចក្តីដឹងច្បាស់នៅហើយណាតថាគតសោយសុខហ្នឹងគឺអង្គទី4នៃឈានណាដោយកាយផងអរិយបុគ្គលទាំងឡាយតែងសម្ដែងនៅបុគ្គលដែលបានតតិយឈានណាថាបុគ្គលមានចិត្តប្រងើយជាអ្នកមានស្មារតីនៅប្រក្រតីជាសុខតថាគតបានដល់នៅតតិយឈាននោះហើយនៅណានោះហើយនៅតាំងនៅនឹងតតិយឈានបានសេចក្តីថាមកលៈនៅពេលដែលបឋមឈានហ្នឹងគឺព្រះអង្គបានទៅដល់បៃតេទៅដល់សុខៈតែចិត្តអត់ទាន់ឡើងដល់ឯកកតាទេអត់ទាន់ដល់ឯកកតាទេកណាបានសេចក្តីថាឯកកតាគឺចិត្តជាអបណាចិត្តឬក៏អបណាសមាធិណាហើយព្រះអង្គអត់មានរាប់ឯកកតាទេព្រះអង្គរាប់តែ4ទេគឺវិតកវិចារៈបៃតេនិងសុខៈហើយដល់ព្រះអង្គបើដែលធ្វើទី2បើមកយើងនិយាយចំពោះអ្នកដែលរៀនសិក្សាហ្នឹងដើម្បីឲ្យយល់ច្បាស់ហ្នឹងឈានទី1ទី2បានសេចក្តីថាអ្នកដែលបានឈានទី1ហើយដល់ចូលទៅបប្រតិបត្តិលើក្រោយទៀតគេធ្លាប់គេបាន
ដល់ស្គាល់ដឹងបៃតេនឹងសុខៈហើយគេអត់មានវិតកៈហើយនឹងវិចារៈទេលើកភ្នែនភ្លាមគឺគេចូលទៅដល់បៃតេនឹងសុខៈនឹងឈានទី2ដល់ឈានទី3ព្រះអង្គដែលអត់មានដែលបៃតេតទៅទៀតទេណាលះបង់បៃតេទៀតហើយខណៈនៃចិត្តនឹងលះបង់នៃបៃតេហើយគឺព្រះអង្គសោយសុខណាទាំងផ្លូវកាយដូច្នេះអរិយបុគ្គលទាំងឡាយបើកាលណាគេធ្វើមកដល់កន្លែងនេះគឺគេដឹងខ្លួនគេថាបានតតិយឈានត្រង់នឹងព្រោះចិត្តគេមានចិត្តប្រងើយត្រង់នឹងហើយខ្ញុំកណាសិក្សានៅធម៌ព្រះពុទ្ធគឺពេញចិត្តគឺថាយើងសពថ្ងៃយើងរៀនយើងយកសញ្ញាបត្រហើយចំណែកខាងព្រះពុទ្ធអត់មានយកអ្នកណាអត់មានសញ្ញាបត្រទេគឺយើងដឹងខ្លួនឯងសញ្ញាឃើញព្រះអង្គឃើញអរិយសច្ចៈយើងគឺសមត្ថកម្មទេបណ្ឌិតយើងសមត្ថកម្មទេអាហ្នឹងសមត្ថកម្មកាយឆាទេអាហ្នឹងបាទកណាហើយយើងដឹងខ្លួនយើងហ្មងដឹងថាជាប់ហើយនឹងធ្លាក់ឲ្យដូរពាក្យព្រះពុទ្ធដែលលោកអธิบายនឹងចឹងចិត្តប្រងើយមានស្មារតីនៅប្រកដីជាសុខដល់ទៅជាសុខហើយតួអ្នកដែលបានដល់ដែលបាននៅជាសុខហើយទោះបីជាគេស្ដីក៏មិនប្រតិកម្មដូចជាគេបោះភ្លើងមករលត់ទោះបីជាគេជេរក៏មិនខឹងចំពោះពាក្យគេជេរពីព្រោះអីយល់ថាគ្រាន់តែជាសម្លេងតែម្ល៉េះហើយវាអត់ខឹងអត់ប្រតិកម្មព្រោះធ្លាប់បានមកដល់កន្លែងតតិយឈាននឹងនៅជាសុខហើយតាំងនៅជាសុខចិត្តតាំងនៅជាសុខលែងប្រតិកម្មជាមួយនឹងពាក្យសម្ដីសម្លេងក្លិនរសជាមួយនឹងផលថាពៈអីផ្សេងលែងប្រតិកម្មហើយព្រោះគេធ្លាប់នៅបានដល់សេចក្តីសុខហើយគេណាអូសាធុល្អមែនទែននេះហើយគឺអ្នកយល់ធម៌ពិតប្រកបជាក់ស្ដែងហើយយើងបញ្យល់អំពីសច្ចធម៌របស់ព្រះសម្មាសម្ពុទ្ធជាក់លាក់ហ្មងគឺឃើញទេចំណុចដែលយើងអានទៅយើងយកមកវិភាគមកទៅស្លាស់គួរល្អការ reply គេទៅវិញតែយកថ្ងៃគាត់តែបឋមជួនយើងលឺសតិប្រហែលហ្នឹងគឺយើងគិតភ្លាមណាថាអូមិនយើងហៅថាសតិនឹងឯងដល់ពេលយើងយល់អំពីធម៌ដូចញោមយល់មកវានៅក្នុងខ្លឹមសារនៅក្នុងន័យនីមួយយើងវិភាគទៅយើងក្នុងចំណុចវាតាក់ទងពីបឋមឈានផងនិយាយអំពីទុតិយឈានផងទៅចំណុចទី3គឺតតិយឈាននេះឯងនេះគឺជាចំណុចមួយដែលញោមថាដែលជាសោយនៅក្នុងស្រុកនេះឯងគឺជាចំណុចមួយពិសេសមែនទែននឹងអរគុណច្រើនដែលបានបញ្យល់ល្អមកចាត់ជាក់លាក់ឥឡូវយើងតទៀតយើងអានបដាយើងពិភាក្សាបដាតែម្ដងហើយតែរៀនឲ្យម៉ត់ចត់ហើយបានយើងជាក់លាក់បានចុងក្រោយវាចាប់បានគឺក្បាលត្រាយអញ្ចឹងណាឥឡូវតទៀតព្រោះលះបង់នៅសេចក្តីសុខផងព្រោះលះបង់នៅសេចក្តីទុក្ខផងព្រោះរំលួតនៅសោមនស្សនិងទុមនស្សអំពីមុនផងតថាគតបានចូលទៅដល់ចតតឈាននេះអត់ទុក្ខដល់ហើយដល់កន្លែងហ្នឹងអ្វីទៅហៅថាចតតឈានអត់ទុក្ខអត់សុខមានសតិស្អាតព្រោះឧបេក្ខាហើយនៅនេះឥឡូវបញ្យល់ទៀតដល់សុំជួយសុំណាកន្លែងហ្នឹងបានសេចក្តីថាឥឡូវដល់មកដល់វគ្គកន្លែងហ្នឹងព្រះអង្គបញ្ចេញពាក្យឧបេក្ខាកាលពីបឋមឈានទុតិយឈានតតិយឈានហ្នឹងក៏អត់មានបញ្ចេញពាក្យឧបេក្ខាដែរដល់មកចតុតឈាននេះបានចេញពាក្យឧបេក្ខាគឺបានសេចក្តីថាបើនិយាយពីចិត្តគឺនៅដែលឧបេក្ខាគឺវាអត់លំអៀងអត់ទទួលស្អីទុកអត់ទទួលថាសុខបានសេចក្តីថាទោះជាទុកក៏មិនទោមនស្សដល់ចិត្តណាទោះជាកាយនឹងមានទុកក៏មិនទោមនស្សដល់ចិត្តទោះជាកាយនឹងសុខក៏មិនសោមនស្សបានសេចក្តីថាបើជីវិតយើងរស់នៅខាងក្រៅនេះគឺថាមានការឈឺចាប់មានការនៅខាងផ្លូវកាយក៏មិនទោមនស្សណាថាហេតុអីបានជាខ្លួនឯងកើតមកឈឺច្រើនម្ល៉េះក៏មិនទោមនស្សលែងទោមនស្សហើយបើអបមាថាខាងសុខវិញណាយើងបានទទួលនៅការសប្បាយជោគជ័យនៅក្នុងជីវិតក៏យើងមិនរំភើបអ្នកដែលបានដល់ឧបេក្ខាចិត្តហ្នឹងគឺថាមានសតិស្អាតព្រោះអត់មានលំអៀងលែងលំអៀងទៅទុក្ខឬក៏ទៅសុខហើយបានសេចក្តីថាវេទនា
វេទនាទាំងទុក្ខទាំងសុខទាំងខាងផ្លូវកាយហើយនឹងទាំងផ្លូវចិត្តសោមនស្សនិងទោមនស្សហ្នឹងគឺវាអត់មានតទៅទៀតទេកណាព្រោះ បង ចិត្តឧបេក្ខនៅនឹងហើយបានសេចក្តីថាកណាបើថាគេជេរក៏មិនខឹងបើគេសរសើរក៏មិនរំភើបណាហើយមិនរស់ដោយសារគេសរសើរមិនមែនសេចក្តីសុខដោយសារគេសរសើរដោយសារហើយក៏មិនមែនទុកដោយសារគេស្ដីបន្ទោសឬជេរវាអត់មានកន្លែងហ្នឹងគឺថា អូមែនតើហ្មងនេះហើយគឺជាអ្នកយល់ធម៌បញ្យល់នៅក្នុងខ្លឹមសារនេះឯងនេះហើយគឺជាចំណុចអឺដែលបញ្យល់នៃដែលបតិកលាទី1និយាយអំពីខាងដើមវិញហើយក្តីដែលបតិកលាគ្នាខ្លាំងបំផុតគឺទី1និយាយអំពីបឋមជាតិដែលបញ្យល់មកម៉ត់ណាយើងស្ដាប់ទៅគឺស៊ីជម្រៅមែនទែនហើយដែលញោមបញ្យល់ណាដែលយើងស្ដាប់ទៅទី2និយាយអំពីទុតិយឈានដែលជាន័យមួយបតិទៅទៀតទៅបតិកលាគ្នាទៅហើយដល់តតិយឈានហើយទៅចុងក្រោយគឺចតុដ្ឋឈាននេះឯងអត់ទុកអត់សុខអត់សតិដល់ស្អាតព្រោះឧបេក្ខាហើយនឹងនេះគឺជាចំណុចមួយដែលបញ្យល់ម៉ត់ជាក់លាក់ឥឡូវយើងតទៀតការដែលចិត្តភ្ជាប់ជួនបរិសុទ្ធភោរផង់មិនមានកិលេសបច្ចាសេចក្តីសៅហ្មងជាចិត្តទុនសង្កូទៅដល់កម្មជាចិត្តនឹងថឹងមិនញាប់ញ័រយ៉ាងនេះហើយតទៀតយ៉ាងនេះហើយតថាគតក៏បានបង្អោនចិត្តចូលទៅនៅក្នុងពពេនិវាសានុសតញ្ញាណញាណជាគ្រឿងរលឹកជាតិមុនបានតទៀតយើងសូមជួយល្អណាស់នេះកន្លែងហ្នឹងបានសេចក្តីថាព្រះពុទ្ធជាម្ចាស់លោកទ្រង់លះកិលេសអស់ហើយណាគឺថាមុនដំបូងតាំងពីបឋមឈានមកគឺព្រះអង្គបានសកបតីរបស់ព្រះអង្គសកបតីនេះគឺថាឲ្យបតីរបស់លោកចិត្តរបស់លោកនៅសង្ងំស្ងៀមព្រោះអីចិត្តហ្នឹងដែលមានសភាពញាប់ញ័រហ្នឹងគឺលោកបកសម្បកវាចេញណាបកសម្បកវាចេញហើយតែការបកសម្បកហ្នឹងគឺដោយអីដោយសារធ្វើឈានចំណែកឯពងមាន់នោះវាបកសម្បកវាចេញមកវាដោយយកចម្ពុះហើយនឹងកញ្ចក់វាបំបែកទៅវិញវាឃើញខុសគ្នាកន្លែងហ្នឹងលោកម្ចាស់ណាព្រីនេះចូលសេចក្តីសន្និដ្ឋានសមត្ថកម្មសូមជួយកន្លែងហ្នឹងចង់បានកន្លែងហ្នឹងកលឹះតោះដល់ហើយសូមជួយល្អដល់ចំណុចដល់យល់អានឹងយល់កាន់តែស៊ីជម្រៅតោះបើយើងនិយាយនៃមួយទៀតនៃ2អដ្ឋបររូបជាអដ្ឋានរូបបើនិយាយនៃខ្មែរថានៃធីបនិងនៃចំឥឡូវចូលច្បាច់ចំហ្មងឲ្យដើម្បីឲ្យមនុស្សយល់ពីកលឹះនេះសូមជួយគេណាដូចជាព្រះអង្គពេលព្រះអង្គប្រសូតភ្លាមថាតថាគតជាអ្នកចម្បងលើលោកលើកដៃមួយឡើងណាហួចដល់ពងមាន់នេះវាបញ្ចេញមកមុនគេណាវាថាវាជាច្បងមិនកើតអត់ច្បងកើតទេពីគោះចេញវាគោះយកវាចម្ពុះវាគោះចេញណាហើយនឹងកញ្ចក់ជើងវានឹងគោះដើម្បីបំបែកសម្បុកដូច្នេះហៅវាជាអ្នកចម្បងអត់បានទេជាច្បងឬក៏ចម្បងនឹងអត់បានទេដើម្បីឲ្យបានជាច្បងគេនោះទាល់តែអប់រំចិត្តដោយព្រះអង្គបានរៀបរាប់ពន្យល់គឺតាំងពីធ្វើឲ្យចិត្តនឹងឲ្យស្ងប់រងាប់នៅក្នុងអារម្មណ៍មូលតែមួយហើយបានទៅក្នុងឈានដោយពិចារណាដោយលើកយកធម៌មួយមកត្រេះរិះឲ្យពិចារណាផងពិចារណាទៅបានពេញចិត្តនឹងការបិតិឲ្យកើតសុខៈហើយឈានទី1ទី2ទី3វាលះអស់មួយនឹងទៅដល់ទី4គឺបានដល់ឯកកតាចិត្តគេណាបានដល់ឯកកតាចិត្តហើយចំណែកបងមន់នោះវាអត់មានធ្វើហ្នឹងណាវាអត់បានដែលធ្វើឲ្យបាត់ញាប់ញ័រណាចិត្តញាប់ញ័រដោយព្រះអង្គធ្វើឲ្យអស់សភាពញាប់ញ័រក្នុងចិត្តប៉ុន្តែវានោះគឺប្រើកម្លាំងវាចោះចេញមកហ្មងដូច្នេះហើយវាច្បងនៅក្នុងលោកមិនកើតហើយដោយព្រះអង្គលោកត្រាស់ដឹងមុនគេហើយលោកប្រសូតមកភ្លាមលោកលើកប្រហោះឡើងថាជាចម្បងលើលោកណាចម្បងលើលោកកន្លែងនេះហើយដល់បាត់ញាប់ញ័រចឹងទៅព្រះអង្គលះអស់ហើយធ្វើព្រះអង្គពុតនៅ
ចិត្តកំណាចនឹងចេញអស់លុះធ្វើបានយ៉ាងនេះហើយក៏ពិចារណាអ្នកព្រះអង្គពិចារណានៅគំនោអវិជ្ជាគំនោអវិជ្ជានៅកណាគំនោអវិជ្ជាហ្នឹងគឺមានវិជ្ជា3អវិជ្ជា3ហើយវិជ្ជា6ហើយនឹងលោកុត្តរធម៌9ឲ្យតាំងនៅក្នុងដៃរបស់ព្រះអង្គហើយព្រះអង្គបានជាតក្កិណីយបុគ្គលកើតឡើងនៅក្នុងលោកនេះពួកអីពួកព្រះអង្គលះបង់កិលេសអត់មានសេះសល់ពីខណ្ឌសន្តានរបស់ព្រះអង្គរួចកិលេសហ្នឹងមានដូចថាមានត្រឹម3ធំដែលជាមេគេហ្នឹងគឺលោភោគឺសភាពញ៉ាំងចិត្តឲ្យជាប់ជំពាក់ក្នុងអារម្មណ៍កណារួចទី2គឺទោសោគឺសភាពញ៉ាំងចិត្តឲ្យប្រទុះអអន់នៅក្នុងអារម្មណ៍ហើយទី3ហ្នឹងគឺមោហោគឺសភាពញ៉ាំងចិត្តឲ្យភ័ន្តក្នុងអារម្មណ៍ហើយកិលេសទាំង3នេះជាឫសគល់នៃកិលេសទាំងអស់ណាក្រៅពីនោះទៀតវាបើយើងប្រៀបធៀបទៅដូចជាដើមឈើធំដើមឈើធំ3ដើមអញ្ចឹងណាលោភោទោសោមោហោនឹងដូចជាដើមឈើធំ3ដើមអញ្ចឹងដែលមានមែកធៀងតូចមែកធំមែកតូចទាំងពួងនឹងគេណាបាទឥឡូវសង្ខេបសន្និដ្ឋានឲ្យខ្លីមិនយើងច្បាច់មកយល់ហើយតែមួយទៀតទៅមានអីខ្លះចុងក្រោយមុនយើងទៅតទៀតមិនល្អណាស់តោះសន្តទៀតមានអីអស់នៅអស់ហើយលោកម្ចាស់អរគុណហ្នឹងហើយបញ្យល់ការប្រៀបធៀបហ្នឹងគឺជាកលឹះវាប្រតិទាំងពីបឋមឈាននិយាយអំពីនីមួយមកតតិយឈាននិយាយវិចតុតិឈានហើយរហូតមកដល់ចុងក្រោយនេះគឺដែលការដែលចិត្តនេះជាប់ជួននឹងបរិសុទ្ធផរផង់មានកលេសប្រជាសេចក្តីសៅមងជាចិត្តទុនសង្គូទៅដល់កម្មជាចិត្តនេះនឹងខឹងមិនញាប់ញ័រយ៉ាងនេះហើយទៅថាគួតឯងក៏បានបង្អោនចិត្តចូលទៅនៅក្នុងពពេនិវាសានុសតញ្ញាណនេះឯងជាញាណជាគ្រឿងនេះរលឹកជាតិមុនបានអានេះហើយគឺជាចំណុចពិសេសសំបីតែនៅលើโลกនេះគ្រូមួយចំនួនក៏យកអានឹងទៅបញ្យល់យើងដែរទស្សនវិជ្ជានឹងឆ្លាញ់មុខវិជ្ជាណាមានឱកាសនឹងចង់រៀននៅមួយទៀតនិយាយចំទៅចូលចិត្តមែនទែនប៉ុន្តែវាអត់មានឱកាសនេះឯងថ្ងៃវិញទៅស៊ូនៅសាកលវិទ្យាល័យបុគ្គរីនឹងគេបើករៀនដែរបណ្ឌិតទស្សនវិជ្ជាប៉ុន្តែយើងចង់រីផ្លាយមកសរសេរអភិធម្មប៉ុន្តែមិនមានប្រទេសខ្មែរយើងមានអ្នកណាមួយទៅសរសេរអភិធម្មទេវាអត់មានសាកលវិទ្យាល័យណាបើកចេញទេវាអត់មានអញ្ចឹងយើងចង់រកអាសមត្ថកម្មហ្នឹងសរសេរឲ្យមនុស្សវាយ៉ាប់យល់ដូចញោមអញ្ចឹងហើយយើងបញ្យល់ន័យរបស់វាយើងដាក់ប្រភព full note ដាក់អីចឹងទៅឲ្យវាមនុស្សយ៉ាប់យល់ន័យក្នុងធម៌នេះឯងហើយយើងតទៀតអរគុណដែលបានបកកែបញ្យល់មែនតើញោមតោះតថាគតឯងក៏រលឹកជាតិដែលបានអាស្រ័យនៅមកអំពីមុនជាអនេកជាតិដូចម្ដេចទៅអនេកជាតិចាំតទៀតចាំផ្លែរលឹកជាតិបាក់នឹងច្រើនណាអានជាតិអនេកៈនឹងច្រើនណាលោកម្ចាស់ច្រើនអនេកៈនឹងច្រើនអនេកៈរាប់មិនអស់អបិអណៈនឹងអេកៈហ្នឹងគឺនេះអនេកជាតិនេះយើងឃើញទេតថាគតឯងក៏រលឹកជាតិដែលបានអាស្រ័យដល់មកអំពីមុនពីមុនហ្នឹងគឺការសន្សំអីមួយយើងយកទៅគឺជាអនេកជាតិនេះឯងហើយរលឹកបានជាតិបានដូចបដិចរលឹកបានមួយជាតិនេះ2ជាតិ3ជាតិមាន4ជាតិមាន5ជាតិមាន10ជាតិមាន20ជាតិមាន30ជាតិមាន40ជាតិ50ជាតិ100ជាតិ1000ជាតិ100,000ជាតិក៏បានរលឹកបានច្រើនសង្វត្តកៈនេះឃើញទេដល់កន្លែងហ្នឹងហើយច្រើនវិវត្តកម្មបកបៈច្រើនសង្វត្តវិវត្តកម្មកបៈហ្នឹងក៏បានដូច្នេះថាតថាគតបានកើតនៅក្នុងភពឯណោះមានឈ្មោះយ៉ាងនេះមានកោតនេះកោតប្រាក់ណាមានកោតយ៉ាងនេះតទៀតសិនយ៉ាងនេះមានសម្បុរយ៉ាងនេះមានអាហារយ៉ាងនេះទទួលសុខទុក្ខយ៉ាងនេះមានកំណត់អាយុប៉ុណ្ណេះតថាគតចិត្តចាអត្តភាពនេះសានិយាយអ្នកវាគ្មិនអីអ្នកយល់ណានោះហើយបានទៅកើតនៅក្នុងភពឯណោះដែល
តែកើតនៅក្នុងភពនោះតថាគតក៏មានឈ្មោះយ៉ាងនេះមានកោដយ៉ាងនេះមានសម្បល់យ៉ាងនេះមានអាហារយ៉ាងនេះបានទទួលសុខទុកយ៉ាងនេះមានអឺមានកំណត់អាយុប៉ុណ្ណេះតថាគតអាចឈប់ចាកអត្តភាពនោះហើយមកពីកើតនៅក្នុងភពនេះតថាគតរលឹកតាមនៅជាតិដែលអាស្រ័យនៅពីមុនបានច្រើនជាតិព្រមទាំងអក្ខរៈព្រមទាំងឧទ្ទេសអ្វីទៅជាឧទ្ទេសយើងមើលទៀតជាឧទ្ទេសយ៉ាងនេះមនាលព្រាមបឋមវិជានេះហើយដែលតថាគតបានត្រាស់ដឹងនៅក្នុងយាមជាដំបូងនៃរាត្រីយាមមិនយាមណាយាមមគ្គហ្នឹងគឺសេចក្តីកំណត់យល់ទេយាមអញ្ចឹងយើងសេចក្តីកំណត់នេះជាដំបូងនៃរាត្រីដល់ដើមយាមនេះដំបូងនៃរាត្រីលុះដល់សេចក្តីល្ងងខ្លៅខ្ចាត់បាត់ទៅសេចក្តីចេះដឹងប្រកបក៏កើតឡើងងងឹតខ្ចាត់បាត់ទៅពន្លឺក៏កើតឡើងដល់តថាគតដែលកំពុងអង្គុយប្រុងស្មារតីមិនប្រហែសធ្វេសខំប្រឹងដុតបំផ្លាញកិលេសមានចិត្តមូលស្លុងអត់មាននឹកនាទៅដល់កាយនិងជីវិតឡើយដូចជាបណ្ឌិតទាំងឡាយដែលបាននៅបឋមវិជានោះដូច្នោះដែរតោះឥឡូវយើងបញ្យល់កន្លែងនេះទៀតប៉ុណ្្នឹងសិនកុំវែងពេកយើងលេខចាប់បានឡើយសូមជួយតោះខ្ញុំកណាព្យាយាមលោកម្ចាស់អត់អីទេល្អមិនព្យាយាមល្អផងយើងពាក់កន្លែងស្រាប់ក៏សូមជួយកណាពពេនិវាសានុសតិញាណណាកន្លែងហ្នឹងនុសតិញាណពពេនិវាសានុសតិញាណហ្នឹងគឺជាពពេនិវាសានុសតិវិជារបស់ព្រះពុទ្ធគឺចង់សម្ដៅថាព្រះសម្មាសម្ពុទ្ធទ្រង់រំលឹកខណ្ឌរបស់ព្រះអង្គនិងខណ្ឌរបស់អ្នកដទៃបានសេចក្តីថាលោកមិនមែនឃើញតែរបស់ព្រះអង្គទេជាតិពីជាតិមួយជាតិរហូតដល់100,000ជាតិហ្នឹងមិនមែនតែរបស់ព្រះអង្គមួយទេគឺលោកនឹកឃើញរំលឹកឃើញនៅខណ្ឌរបស់អ្នកដទៃទៀតទេណាដូចអ្នកដទៃហ្នឹងអ្នកហ្នឹងពីមុនមកព្រះសិរីបុត្រមកពីមុនមកនឹងមានជាតិយ៉ាងម៉េចខ្លះព្រះមោគលាននឹងធ្វើអីខ្លះបានជាចៅ500វ័យនឹងណាព្រះអង្គដែលរំលឹកនៅខណ្ឌអ្នកដទៃមិនត្រឹមតែខណ្ឌព្រះអង្គទេហើយតែធ្លាប់អាស្រ័យតាំងពីក្នុងកាលមុនជាអនេកជាតិនោះគឺវាច្រើនជាតិរាប់តាំងពីជាតិ1ជាតិ2រហូតដល់សង្វត្តកັບវិវត្តកັບហើយនឹងសង្វត្តវិវត្តកັបជាអនេកមកហើយលោកទ្រង់រំលឹកឃើញថាកាលពីជាតិនោះកើតនៅក្នុងភពឯនោះភពនោះមាននាមយ៉ាងនេះមានឈ្មោះអីណាមានត្រកូលអីណាហើយមានពណ៌យ៉ាងម៉េចខ្មៅសអីយ៉ាងម៉េចលោកដឹងហើយអាហារចិញ្ចឹមជីវិតនឹងយ៉ាងម៉េចហើយមានអាយុប្រមាណបានស្លាប់ទៅវិញនោះហើយជាយត់ចាកអត្តភាពបើនោះមកក៏បានទៅកើតមកដល់ភពណាហ្នឹងនៅក្នុងពពេនុវាសានុសតិញាណគឺព្រះអង្គជ្រាបច្បាស់នៅវិជាទី1នៅក្នុងវិជា3ហ្នឹងហើយដែលព្រះអង្គបានត្រាស់ដឹងនៅក្នុងបឋមយាមនៃរាត្រីនោះឯងកណាសង្ខេបខ្លីហ្នឹងល្អបានលើកឡើងតាក់ទងមិញគឺតាក់ទងតែព្រះអង្គលើកគាថានេះគឺជាតិសង្សារងសង្ឃនេះហ្នឹងគឺនិយាយពីជាតិការកាច់បំបាក់ឆ្អឹងជំនីអីហ្នឹងជាដើមដូចព្រីធីមហ្នឹងគឺជាល្អមែនទេតាក់ទងហើយមានអត្ថន័យណាស់ដែលយើងមើលខ្លឹមសារឲ្យគឺបញ្យល់ស៊ីជំរឿននៅក្នុងហ្នឹងនេះជាបិតាលោកវិទូរបស់ព្រះសម្មាសម្ពុទ្ធយើងអានទៅយល់ច្បាច់បើយើងអានត្រឹមតែព្រោះតែឲ្យរੂលបានមានការពិភាក្សាលើនឹងទៀតវាម៉ត់ហ្មងចឹងយើងចង់បានគ្រូដែលរៀនសូត្រចឹងដូចគ្នាហើយចែករំលែកគ្នាទៅហើយអ្នករៀនសូត្រគាត់លឿនហ្នឹងគឺជាចំណុចមួយឥឡូវយើងតទៅទៀតខ្ញុំកលុបចាស់ខ្ញុំកណាមិនមែនជាគ្រូទេខ្ញុំកណាគ្រាន់តែយើងផ្ដល់យោបល់គ្នាទៅដូចជាប្រឹក្សាយើងចង់ដឹងថាកន្លឹះដែលការនិយាយបានការយល់បានមនុស្សហ្នឹងក៏ស្មើការរៀនសូត្រហើយឬការរៀនសូត្រទាំងអស់គ្នាហ្នឹងយើងនិយាយហើយនេះហៅថាជា
giờ chia lại căn xe muối nên là bật đất từng lái nè bà nới nè và thòng chia nô đôi nó nè nên cái chia trong đó nhẹ ấy lấy như to tiết mình niel priềm nê hai chia bà thòng với chia được đấy và thòng với chia giờ mới tiết đấy ta tha cốt ban tra đăng hỡi đôi chia côn mòn nhó chân chạ sập bọ bờ ca đái chật chọp chun bò sập phô phong mình biến cái này bạn chạ sẽ cái đấy sẽ cái đấy sao mong chỉ chất tuần xong cu ta đo cảm chỉ chất đài nâng thân mình nhọp nhò dạng này hơi tạ thạc của tư bằng áo chất châu từ nơi không nghiền vậy hơi nghiến giờ mới tiết đài nom ao ban tra đang nơi chậu tệ nâng đệ sẵn thị nấy bây giờ xong to cái điện thông tin chẳng xong to tỏ tiết mình đào cái này nữa mình vừa nè chất đấy mình nhôm cho tệ nâng đệ sẵn thị nấy sẵn từng lái nâng đi đó là cái này này nhôm mở chậu tố ba tai nhiên nè nè mở đấy nữa ở đây nên tỉnh này tỏ tiết đi là dương mở to xong chơi cái nào to cái này nâng luôn mày cha tôi nói hỏi cái cái nào bỏ slide luôn cha bỏ slide mà đâu ê sao sắm vô bỏ tao dương gì tao chào sắm viên đau mấy nè vô là sai viên nè hàng lơ mấy nè bọc bê để bia xa nộ sạ tăng nhiên này vậy đấy nhiên chỉ cứ rồi lớp chết môn bản to mó chậu tô ba ta nhiên này xong chơi này việc bật tía này là không này việc mùi muối từ nẹt trái cái tràn vô tích tích vô ta đã năng tử phần tái dương việc sạch cho bao nhiêu được không dương bị vô thay tới tới xì chụp được nên ngày cao từ xe nó ngay bị vô mình đúng không từ xe cho bạn bị vô bàn vô dương thay tiết dương tới rin khi kia từ một tới ngày cao dương cho bây giờ này ấy nó rõ mình tên xong chơi cái nàoពួកអីនៅក្នុងនៅក្នុងបឋមយាមនៃរាត្រីហ្នឹងព្រះអង្គលោកត្រាស់ដឹងនៅពពេនវាសានុសតិវិជាឬក៏នុសតិញាណហើយបន្ទាប់មកព្រះអង្គបានចតោបបាតញ្ញាណណាហើយទី3ជាមួយគ្នានឹងដែរវិជាទី3នោះគឺអាសវខយវិជាកណាញាណកណាហើយនៅក្នុងសុំម្ដងទៀតទី1និយាយពីពពេទី2និយាយពីចតោបទៅទី3នឹងហើយដែលវាចេះសេចក្តីសន្និដ្ឋានសមត្ថកម្មខ្លីយកទៅការប្រើប្រាស់បានសំជួយកណាហើយនៅក្នុងចតោបបាតញាណហ្នឹងគឺព្រះអង្គអធិប្បាយថាព្រះភគវ័នកាលបើព្រះអង្គទ្រង់ពិចារណាមើលពួកសត្វដែលរៀបនឹងជាយត់ហើយនឹងទៅចាប់បដិសន្ធិណាដោយចក្ខុទិព្វដ៏បរិសុទ្ធរបស់ព្រះអង្គដល់ក្រៃដែងហ្នឹងគឺបានសេចក្តីថាលោកព្រះអង្គបានពិចារណាឃើញពួកសត្វដែលរៀបជាយត់មកគឺថាចតេនេះកណាចតេស្មើយកតែចតេឬឈុតហ្នឹងគឺនឹងវិចារពីទៅកន្លែងណាមួយវាសកម្មទៅមុខបាទកណាហើយនឹងលោកក៏ដឹងថាតើសត្វនឹងទៅបដិសន្ធិនៅកន្លែងណាគឺដោយសារដែលបដិសន្ធិដោយសារចក្ខុទិព្វណារបស់ព្រះអង្គហើយចក្ខុរបស់មនុស្សសាមញ្ញណាចក្ខុរបស់មនុស្សរបស់មនុស្សយើងអត់មានមើលឃើញទេអត់មានមើលទេហើយព្រះអង្គដឹងថាពួកសត្វណាប្រព្រឹត្តអាក្រក់ដោយកាយវាចាចិត្តឬជាមច្ឆាទិដ្ឋិប្រកាន់មមនៅអំពើជាមច្ឆាទិដ្ឋិហើយក៏ពោលដេះដៀលព្រះអរិយៈសត្វនោះនឹងតែង
រលត់ខណ្ឌទៅនៅក្នុងដាក់ហ្នឹងដាក់រំលៀងខ្ញុំកណាអត់តន់យល់ រំលាយអាហ្នឹងរំលាយទេមិនរំលាយទេរំលាយខណ្ឌឯងសេខុស រំលាយខណ្ឌទៅខាងមុខទៅខាងមុខអំពីមរណៈហ្នឹងទៅក៏សត្វដែលមានកាយវិចារចិត្តជាមច្ឆាទិដ្ឋិហ្នឹងក៏នឹងទៅកើតនៅក្នុងអបាយភូមិដែលមានកំណើតជាសត្វដេរិឆានហើយឬមួយក៏ទៅក្នុងទុគតិដែលមានកំណើតជាប្រែតណាជាប្រែតឬមួយក៏វិនិបាតហ្នឹងវិនិបាតហ្នឹងគឺមានកំណើតជាអសុរកាយនឹងជាដើមកណាហើយនឹងព្រះអង្គលោកដែលមានវិជ្ជានឹងឯងគឺលោកមើលឃើញថាតើមនុស្សដែលស្លាប់នឹងទៅកើតជាស្អីលោកមើលឃើញទាំងអស់កណាហើយបើមនុស្សដែលមានកាយវាចាចិត្តជាសមាទិដ្ឋិហើយប្រកាន់មមនៅអំពើជាសមាទិដ្ឋិណាបានសេចក្តីថាមិនដេះដៀលព្រះអរិយៈពួកសត្វទាំងនោះដល់ពេលរលត់ខណ្ឌទៅខាងមុខអំពីមរណៈនឹងទៅក៏ចូលទៅកាន់ឋានសុគតិឬក៏ឋានសួគ៌ហើយកន្លែងនឹងឯងដែលគេហៅថាចតោបបតវិជ្ជាឬក៏ព្រះអង្គមានញាណចតោបបតញ្ញញាណកណា បាទអរគុណនេះហើយជាលក្ខណៈពិសេសមួយហើយបើយើងទៅអានសភៅទៀតអត់យល់ទេទីមួយគេនិយាយដូចយកនិយាយចឹងនេះអធិសង្ខេបឲ្យខ្លីយើងទៅមើលទៅទីមួយគេនិយាយអំពីពពេនិវានុសតញ្ញិនទីពីរនិយាយអំពីនេះយកនិយាយមិនចតោបបាតញ្ញិនអាហ្នឹងគឺខ្លីៗណាបើយើងមកមើលន័យរបស់វាគឺល្អន័យគេបញ្យល់ទាំងអស់ដែលញោមបន្ថែមវិញថាតថាគតពិចារណាមើលនៅសត្វទាំងឡាយនេះដែលចតៈនេះចតដែលចាប់បដិសន្ធិទៀបថោកនិងឧត្តមមានសន្តានល្អនិងអាក្រក់ទៅកាន់សុគតិនិងទុគតិទៅដោយចក្ខុដូចជាទឹកទៅញោមបញ្យល់អាចក្ខុជាទឹកហ្នឹងឯងមិនសំដៅទៅលើមនុស្សយើងទេមិនទៅលើបុគ្គលមួយថារឿងទឹកបាក់មេឃបាក់អីមែនទេអាហ្នឹងជាមនុស្សគូជាលិសិរហាសកម្មទេយល់ទេមិនតែបើយើងយល់ធัวនេះយើងនិយាយស្អីទេបើយើងយល់ធัวវិញទៅយើងយល់ធัวវិញយើងដឹងហ្មងយើងដឹងថាដឹងលឿនណាបញ្ញាញាណយើងមានសតិកើតឡើងនេះញោមនិយាយខាងដើមមិញអាថ្មនិយាយថាអ្វីកើតឲ្យរលត់ទៅវិញនេះនៅលើខ្លឹមសារខាងលើមិនបាច់ទៅមើលទេមិញញោមយល់ល្អណាស់កន្លែងនេះគឺចាប់អារម្មណ៍មែនទេនេះដល់ចក្ខុដូចជាទឹកនោះដល់បរិសុទ្ធនោះក្រៃលែងជាចក្ខុរបស់មនុស្សសាមញ្ញក៏ឃើញច្បាស់នៅសត្វទាំងឡាយនេះដែលអន្តោទៅតាមកម្មអន្តោទៅតាមកម្មនេះអានឹងសំខាន់ណាស់យើងពយល់កម្មថាសត្វទាំងអំបាលនេះប្រកបទៅដោយកាយទុច្ចរិតនេះកាយទុច្ចរិតយ៉ាងណាទៅយើងឃើញនេះកាយទុច្ចរិតដាក់សូហមដាក់សញ្ញាក្រហមហើយប្រកបទៅដោយវិជ័យទុច្ចរិតប្រកបទៅដោយមនោទុច្ចរិតជាមច្ឆាទិដ្ឋិនេះវាជាគោលធម៌មួយច្បាស់កន្លែងតែហ្មងយើងស្រួលយល់មែនទេហើយប្រកាន់មមនៅកម្មជាមច្ឆាទិដ្ឋិនិយាយវិតេដៀលអរិយបុគ្គលទាំងឡាយសត្វទាំងនោះលុះទៅដល់រំលាយមិនរំលៀងទេរំលាយខានបន្ទាប់អំពីមរណៈក៏ចូលទៅកើតអបាយនេះញោមយល់មិនល្អទីមួយអបាយវាកំណើតគឺសត្វទេរិឆានទុក្ខតិនេះគឺប្រែតនេះវិស័យហើយវិនិបាតអសូរកាយដែលមានហិទ្ធិរិទ្ធឬដូចជារាហូអសុរិនជាដើមហ្នឹងហើយនិរុហ្នឹងគឺលោកដែលគ្មានសេចក្តីចម្រើនហ្នឹងមានប្រការច្រើនហ្នឹងមានអវិជ័យនិរុជាដើមអាហ្នឹងគឺយើងបញ្យល់ម៉ត់ហ្មងរបស់គេច្បាស់ហ្មងយើងអានទៅស៊ីជំរឿហើយយើងអានឲ្យម្ដងទៀតទៅជួបម្ដងហើយម្ដងទៀតម្ដងទៀតយើងដដែលយើងម៉ត់ហើយយើងការពិភាក្សាសរសេរម៉ត់ចត់ហ្មងថ្ងៃក្រោយជានៃខេបបទមួយមែនតើសិក្សាពីទៅវិញទៅមកនេះមួយសោតទៀតសត្វទាំងអំបាននោះប្រកបទៅដោយកាយទុច្ចរិតប្រកបទៅដោយវិជ័យទុច្ចរិតប្រកបទៅដោយមនោទុច្ចរិតជាសមាទិដ្ឋិនេះឥឡូវយកបញ្យល់កន្លែងជាសមាទិដ្ឋិប្រកាន់មមនៅកម្មហើយជាសមាទិដ្ឋិមិនតេះដៀលអរិយបុគ្គលទាំងឡាយសត្វទាំងអំបាននោះលុះទៅដល់រំលាយរំលាយខានបន្ទាប់អំពីមរណៈក៏ចូលទៅកើតនៅក្នុងលោកហ្នឹងគឺសុគតិនេះឯងសង្គ្រោះទៅដោយកតេនេះ
ដោយកតេរបស់មនុស្សចូលផងនឹងឋានសួគ៌ផងចំពោះយកកតេនៃទេវតាតែម្យ៉ាងនេះគឺតថាគតតទៀតតថាគតពិចារណាមើលនៅសត្វទាំងឡាយដែលឈុតនឹងចាប់បដិសន្ធិទៀតថោកនឹងឧត្តមមានសន្តានល្អនឹងអាក្រក់ទៅកាន់សុគតិនឹងទុគតិតដោយចក្ខុនេះចក្ខុទៅដល់បរិសុទ្ធក្រៃលែងជាចក្ខុរបស់មនុស្សសាមញ្ញក៏ឃើញច្បាស់នៅសត្វទាំងឡាយដែលអន្តោទៅតាមកម្មទៅដោយប្រការដូចនេះមនាលមនាលព្រាមវិជ្ជាទី2នេះឯងដែលតថាគតបានត្រាស់ដឹងក្នុងយាមនេះក្នុងយាមកណ្ដាលសុំទៅទីឡើងនេះទេតទៅក្នុងយាមជាកណ្ដាលនៃរាត្រីលុះទៅដល់សេចក្តីល្ងងខ្លៅបាត់ទៅសេចក្តីចេះដឹងប្រកបក៏កើតឡើងងងឹតខ្ចាត់បាត់ទៅពន្លឺក៏កើតឡើងទៅដល់តថាគតនឹងដែលកំពុងប្រុងស្មារតីនឹងមិនប្រហែសធ្វេសខំប្រឹងដុតបំផ្លាញកលែនឹងមានចិត្តមូលស្លងមាននឹកនាទៅដល់កាយនិងជីវិតឡើយដូចជាបណ្ឌិតទាំងឡាយដែលបាននៅវិជ្ជាទី2នោះដូចនេះដែរមនាលព្រាមនេះហើយជាវិជ្ជាទី2ដែលតថាគតបានត្រាស់ដឹងហើយដូចជាកូនមន់ដែលញាស់ចេញចាសម្បុកពងកាលដែលចិត្តយន្តសម្បកច្រឡំសម្បកពងកាលដែលចិត្តភ្ជាប់ជូនបរិសុទ្ធភោរផង់មិនមានកលែងប្រាចាសេចក្តីសៅហ្មងជាចិត្តទុនសង្គូទៅដល់កម្មជាចិត្តដែលនឹងថឹងបញ្ញប់ញ័រយ៉ាងនេះហើយតថាគតទើបបង្អោនចិត្តនឹងចំពោះទៅក្នុងញាណនេះជាហេតុឲ្យបានអស់ទៅនៃអាសវៈទាំងឡាយគឺនេះចូលអសវៈនេះអសវៈខញ្ញានេះចូលអានេះដឹងញាណទីបានណាតថានេះចូលទីម៉ាត់ទី3ហ៎តថាគតប្រកបហ្នឹងហើយតាមពិតនេះហើយជាទុកនេះជាទុកដឹងប្រកបហើយតាមជាទុកឲ្យដឹងប្រកបតាមពិតថានេះជាបដិបទាឲ្យបានដល់នៅសេចក្តីរលត់ទុកដឹងប្រកបតាមពិតថាធម៌ប៉ុណ្ណោះជាអសវៈដឹងប្រកបតាមធម៌នេះហើយជាហេតុនាំឲ្យកើតអសវៈកើតអសវៈហើយកើតអសវៈដឹងប្រកបតាមពិតថានេះហើយជាសេចក្តីរលត់នៃអសវៈដឹងប្រកបតាមពិតនេះជាបដិបទាឲ្យបានដល់នៅសេចក្តីរលត់នៃអសវៈកាលដែរតថាគតយ៉ាងនេះតថាគតឃើញយ៉ាងនេះហើយចិត្តជាចិត្តតថាគតក៏ផុតចាក់គ្រឿង5គឺកាមផងគឺភពផងគឺអវិជ្ជាផងការបើចិត្តនេះជាតថាគតរួចផុតស្រឡះហើយប្រាជ្ញាក៏កើតប្រកបទៅដល់តថាគតនេះចិត្តរួចផុតស្រឡះចាកអសវៈហើយក៏ទាំងតថាគតនឹងក៏ដឹងច្បាស់ថាកំណើតរបស់អញអស់ហើយព្រមចរិយធម៌អញបានប្រព្រឹត្តទៅគ្រប់គ្រាន់ហើយសោលសៈនេះសោលសៈកិច្ចសោលសៈកិច្ចអញក៏បានធ្វើស្រេចហើយកិច្ចដតីដើម្បីសោលសៈកិច្ចនេះទៀតមិនមានឡើយមនាលឥឡូវយើងបញ្យល់សន្ទុកនេះវាចូលចំណុចដែលញោមបញ្យល់មិញទេវាខ្លឹមសារល្អមែនទែនហើយយើងនិយាយអំពីទី1និយាយអំពីដើមវិញបើតាក់ក្លាបើយើងឲ្យតាក់ក្លាទេវាវិលលើយើងមើលទី1និយាយអំពីពុពេនិវាសានុសតញ្ញាណណាញាណជាគ្រឿងរលឹកជាតិមុនបានទី2និយាយអំពីទី2និយាយអំពីចុតោបបាតាញាណណាទី3និយាយអំពីនេះមិនកន្លែងណាទេជួយប្រាប់ផងយ៉ាត់ហុកនេះដេកឡើងលើវិញភ្លេចអាសខយៈញាណតិចទៅលើវិញហីមិញបាទនេះទៅក្រោមនៅក្រោមទី3នៅខាងក្រោមទៀតហ៎ក្រោមទៀតហ៎បាទ
nè mấy này đi từ lừa mày miền ទី bay à nó 3 tị bay អានេះ mấy ទី2នេះទី2 à nè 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 នេះ nè ទី nè à tập po nè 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 tập po mình phải po hòm nè ក cứ ណា à tao xong rồi chuồn hàng điện ở bên trên bật tệ vì muốn dương khơi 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 ban đây dương an đây là bao khi này thì mình chạy chục ba món á vì ប៉ះ xin ហើយ đây លោកកា này កណា để បញ្ xong ជាក់ dương thanh chứ để xong ក dương ណា thanh ban dương chuồn xong chừng chậm dương ក châu ណា tới កណាដែលថាអាសវៈខយៈខយៈខយៈញាណនឹងគឺព្រះសម្មាសម្ពុទ្ធទ្រង់ដាស់ទ្រង់ត្រាស់ដឹងណាតាមពិតថានេះជាទុក្ខនេះជាហេតុបណ្ដាលឲ្យកើតទុក្ខនេះជាសេចក្តីរលត់ទុក្ខនេះជាអបាយនាំឲ្យបានរលត់ទុក្ខហើយធម៌ប៉ុណ្ណឹងនោះគឺដែលថាធម៌អាសវៈហ្នឹងគឺធម៌នឹងជាហេតុនាំឲ្យកើតអាសវៈហ្នឹងគឺជាសេចក្តីរំលត់នៃអាសវៈគឺជាឧបាយនាំឲ្យរលត់អាសវៈនឹងកន្លែងអាសវៈញាណហ្នឹងក៏ដែលខ្ញុំកណាគ្រាន់តែសង្ខេបនៅអ្វីដែលព្រះអង្គបានអធិប្បាយយ៉ាងក្បោះក្បាយហ្នឹងដើម្បីជាកំណត់ចំណាំខ្លួនឯងដើម្បីឲ្យយល់ថាស្អីទៅអាសវៈខយៈញាណហ្នឹងគឺព្រះអង្គត្រាស់ដឹងថានេះជាទុក្ខនេះជាហេតុដែលបណ្ដាលឲ្យកើតទុក្ខនេះជាសេចក្តីរលត់ទុក្ខនេះជាអបាយឲ្យបានរលត់ទុក្ខហើយកណាហើយនឹងធម៌ដែលមានអបាយអរលត់អាសវៈនឹងឯងកណាហើយនៅក្នុងកំណត់ចំណាំរបស់ខ្ញុំកណាគឺថានៅក្នុងពុពេនុវាសានុសតិញាណនឹងគឺព្រះអង្គបានត្រាស់ដឹងនៅក្នុងបឋមយាមដល់ចុតោបបាតញ្ញាណនឹងព្រះអង្គថាត្រាស់ដឹងនៅមជ្ឈមយាមនៃរាត្រីហើយចំណែកអាសវៈខយញាណនឹងគឺព្រះអង្គបានត្រាស់ដឹងនៅបច្ឆមយាមនៃរាត្រីនឹងខ្ញុំកណាគាត់ចំណាំដើម្បីចាំខ្លួនឯងតិចតិចអញ្ចឹងកណា ហ្នឹងអញ្ចឹងបានថាយើងរៀនសញ្ញោកមកយើងសរសេរអាកន្លែងហ្នឹងអា3មិញយើងចេះសង្ខេបទី1ស្អីទី2ស្អីទៅកន្លែងហ្នឹងហើយដែលគ្រូទស្សនវិជ្ជាយកទៅបរៀនយើងហ្នឹងគាត់បញ្យល់មិនស៊ីជម្រៅទេទៅកាលនោះយើងវាអត់ដឹងដែរយើងមិនបានអានត្រៃវាដល់ឯណាទៅគេឯងស្ដាប់ប៉ុន្តែយើងមកអាននេះវាច្បាស់ហើយវែងញែកជាលក្ខណៈមួយពិសេសបែបការយើងពិចារណាហ្នឹងហើយគឺជាចំណុចពិសេសនេះឯងមែនទែនហើយញោមបានបញ្យល់ថែមទៅយើងអត់ដឹងអាកន្លែងហ្នឹងពិបាកបើយើងមើលច្បាស់លើយើងតទៀតចុងក្រោយមនាលព្រាមវិជាទី3ឃើញទេញោមដល់ហើយនេះអាហ្នឹងហៅទៅវិជាទី3ទៅគាត់តែគេសេសភៅដតីគេអត់បានដាក់ footnote ការពិតយើងត្រូវសរសេរអាកន្លែងហ្នឹងវិជាទី3យើងត្រូវចុចអានេះ reference ប្រាប់ថាសារដើមនេះយើងត្រូវដាក់ឲ្យគេអាហ្នឹងវិជាមានអីមិញទី1ស្អីពពេទី2និយាយអីចឹងណាចុតោទី3និយាយអីពីអាស្អីហ្នឹងយកដាក់មកថានៅត្រៃបដកភាគទីប្រមាណភាគទី1ទំព័រទីម៉ាបន្ទាប់ទីបានដាក់មកអាហ្នឹងបានច្បាស់ហ្នឹងយើងទៅសេអាហ្នឹងចឹងចង់ធ្វើអញ្ចឹងយើងរៀនវិភាគយល់ទេអាពេលថ្ងៃក្រោយគេច្បាស់បងមិនទៅដល់សេឲ្យដាក់ប្រភពគេដេកយឺសោកឃើញតែចំនឹងនៅកន្លែងណាដល់ត្រៃបដកណាឬត្រៃបដកអញ្ចឹងកន្លែងហ្នឹងបានយើងមករៀនវិភាគលើត្រៃបដកថាអាត្មាតែនិយាយថាយើងនាំគ្នាបើសិក្សាព្រះត្រៃបដក100ដកក្បាលនិងអក្ខរាវរុទ្ធខ្មែរទី1ខអក្ខរាវរុទ្ធយើងកែទី2អ្នកបញ្យល់ធម៌យើងបញ្យល់នៅក្នុងនេះយើងរៀនទាំងអស់គ្នាទៅវិញទៅមកស្មើនឹងការចេះនេះឯងនេះគឺជាចំណុចពិសេសដើម្បីយើងយល់ឥឡូវយើងតទៀតវិជាមនាលព្រាមវិជាទី3នេះហើយដែលតថាគតបានត្រាស់ដឹងក្នុងយាមជាបំផុតនៃរាត្រីលុះទៅដល់សេចក្តីល្ងងខ្លៅខ្ចាត់បាត់ទៅសេចក្តីចេះដឹងប្រកបក៏កើតឡើងងងឹតខ្ចាត់បាត់ទៅប៉ុន្តែក៏កើតឡើងទៅដល់តថាគតដែលកំពុងអង្គុយប្រុងស្មារតីមិនប្រហែសធ្វេសខំប្រឹងដុតបំផ្លាញតលេសមានចិត្តមូលស្លងឥតមាននឹកនាដល់កាយនិងជីវិតឡើយដូចជាបណ្ឌិតទាំងឡាយដែលបាននៅវិជាទី3នោះដូច្នេះដែរមនាលព្រាមការត្រាស់ដឹងរបស់តថាគតគម្រប់3នេះដូចគ្នានឹងការញាស់ចេញរបស់កូនមន់អំពីស្បកពង
ôi lọ mình tên này ល្អ với chia lọ lọ phứ này trai hả trong cõi sai cái đây sang là than mà ôi thôi nó bỏ ra sama support mình lên để vì muốn dương lư thì với chia bay bay kia đại từ à lấy qua đây dương thì dây với chia bay đi sama đang dương dương sừng khai ca sai cái đây sang là than mình nó sinh chuyện video trả lời xong nhômไปโชว์รูมติดtrong cõi dương mìnhโชว์từ mấy riêng thế đấy quan tay mà khăm xa bên nàyលេខគ្នាទី3ហ្នឹងយើងវិភាគជាង1 ម៉ោង 2 ម៉ោងបានមកដល់ដេញដោលគ្នាហ្នឹងសុំជួយបើសុំជួយ នៅក្នុងនឹងវាមានសម្រាយសេចក្តីអស់ហើយតើលោកម្ចាស់ bây giờ thay về sạch đây cái mình tay miên nhôm vô lên mình bị vô và tiệc lá mình vô lư này mình thay mình thà viên đây nên thay mình đây dương nhôm thay tới dương chập khóm nên phòng không nấy viên này cái thằng merin con thì chỉ merin bàn tay bọn ở vô bị lơ merin nó không khăm xa nó dương mình chết nó không nó sạch đây sang than và dương smart cắm smart nên dương vô thằng này xong chuyện កណាបានសេចក្តីថានៅកន្លែងហ្នឹងព្រះអង្គប្រៀបធៀបចង់បង្ហាញដែលពេលដែលព្រះអង្គសួរទៅមនាលព្រាហ្មណ៍ហ្នឹងសួរថាតើពងមន់ហ្នឹងដែលវាចេញមកដោយចម្ពុះវាគោះឲ្យបែកសបកណាហើយនឹងសួរបញ្ញារបស់ព្រាហ្មណ៍ហ្នឹងថាតើពងមន់ជាច្បងឬក៏ជាពៅគេណារួចទៅព្រាហ្មណ៍នឹងក៏ឆ្លើយថាវាជាបងគេហើយព្រោះអីវាកើតមុនគេដូច្នេះព្រះអង្គចង់បញ្យល់ថាពាក្យចម្បងនឹងផងដែលថាចម្បងគេជាមេគេជាបងគេហ្នឹងគឺជាអ្នកគំរូគេអញ្ចឹងបានព្រះអង្គបញ្យល់អំពីចម្បងនឹងឯងលោកបញ្យល់តាំងពីបឋមឈានដើម្បីឲ្យបានទៅជាចម្បងកើតដល់និយាយកាន់យកនេះសង្ខេបពីបឋមឈានទុតិយឈាននិងពីនោះមករហូតមកដល់កន្លែងវិជា3នឹងឲ្យអស់ហើយរបៀបយើងសញ្ញោគឲ្យសេចក្តីសន្និដ្ឋាននឹងខ្លីក្នុងមេរៀនរបស់យើងគឺគេស្ដាប់ទៅយល់លឺរបស់តោះសូមជួយមិញបត្រមកល្អហើយល្អមែនទេសូមជួយញោមនៅចូលស្ដាប់ដែរគាត់ចាប់អារម្មណ៍ទៅថ្មផ្ញើសារគាត់ចង់រៀនដែរតែយើងលឺថារៀនអីក៏យប់វិញពួកយើងរៀននឹងដើម្បីពេលវេលានេះយើងដើម្បីដោះស្រាយពីព្រះសម្មាសម្ពុទ្ធក្នុងរៀនត្រីអត្រាហ្នឹងគឺមនុស្សសត្វហ្នឹងវាដេកនៅក្នុងកាមគុណហ្នឹងវាទៅរីងខ្លួនប៉ុន្តែអ្វីដែលយើងដឹងហ្នឹងគឺគាត់មិនបានស្ដាប់មិនបាននេះព្រឹកឡើងគាត់ស្ដាប់ទៅវីដេអូយើងមានហ្នឹងគាត់បានយល់ទៅតោះសូមជួយតោះបាទសូមជួយបើបានសេចក្តីថាព្រះអង្គដែលព្យាយាមពន្យល់ព្រាហ្មណ៍នឹងឲ្យយល់ព្យាយាមដោយពន្យល់ព្រាហ្មណ៍នឹងឲ្យយល់ដោយមិនដូចថាសម្លឹកប៉ុន្តែព្យាយាមពន្យល់ពួកអីដឹកព្រាហ្មណ៍នឹងច្បាស់ជាមានទិដ្ឋិហើយណាហើយដូច្នេះដែលលោកពន្យល់ឲ្យយល់ថាពាក្យដែលថាបងគេពួកព្រាហ្មណ៍នឹងឆ្លើយថាបងគេពួកកើតមុនគេហើយចំពោះព្រះអង្គណាក៏ជាច្បងនៃពិភពលោកគឺលោកទាំងមូលនឹងឯលោកកវិទូនឹងគេណាដូចណាគេណាដើម្បីឲ្យបានទៅដល់ជាចម្បងគេនោះតើត្រូវធ្វើអីខ្លះព្រះអង្គបានបដិបត្តិធ្វើចិត្តឲ្យមូលនៅក្នុងអារម្មណ៍តែមួយចូលទៅក្នុងឈានដោយមានវិតិកវិចារៈបៃតិសុខៈនិងក្នុងបឋមឈានហើយបានបន្ទាប់មកទៀតព្រះអង្គបានបដិបត្តិទៅក្នុងទុតិយឈានគឺបានសេចក្តីថាវិតិកៈនិងវិចារៈនឹងអត់មាននេះទេបើសិនជាយើងអ្នកបដិបត្តិវិញគឺថាយើងធ្លាប់បានចូលបឋមឈានហើយដល់វគ្គក្រោយថ្ងៃក្រោយដែលយើងទៅបដិបត្តិខែក្រោយតទៅទៀតគឺបានសេចក្តីថាគ្រាន់តែលើកភ្នែនភ្លាមមិនបាច់រាវរកអារម្មណ៍មកពិចារណាមកត្រេះរិះនិងពិចារណាទេគ្រាន់តែលើកភ្នែនភ្លាមគឺចិត្តនឹងវាស្ងប់ស្រេចទៅហើយគឺវាស្ងប់ឈឹងយើងចូលទៅដល់បៃតិភ្លាមណាទៅដល់បៃតិភ្លាមគេណាហើយបានដល់ទុតតតិយឈានហ្នឹងគឺថាវាអស់មានបៃតិសុខៈនឹងទៀតហើយណាចប់អស់ហើយគឺយើងនៅសុខប្រងើយសុខក៏មិនសុខទុក្ខក៏មិនទុក្ខវានៅចិត្តយើងនៅប្រងើយគេណាហើយដល់ពេលដែលបញ្ចមៈ
ចាត់តុឈានហ្នឹងគឺថាចិត្តឡើងឯកកតាគេណាចិត្តឡើងឯកកតាណាគេណាលោកម្ចាស់ អើ ហើយដល់បន្ទាប់មកទៀតបានព្រះអង្គបានកើតនៅពេលដែលបាននឹងហើយបានកើតវិជា3នឹងមកណាវិជា3ណាវិជា8ហើយនឹងចរណៈ15ចរណៈ15ហ្នឹងហើយវិជា3ហ្នឹងនៅក្នុងវិជាទី1ហ្នឹងគឺពពេនិវាសានុសតិវិជាឬក៏ព្រះអង្គទទួលបាននៅពពេនិវាសានុសតិញាណហើយវិជាទី2គឺចតោបបាតវិជាឬក៏ចតោបបាតញាណហើយវិជាទី3គឺអសវខយញាណវិជាណាវិជាកណាហើយនៅក្នុងពពេនវាសាហ្នឹងគឺព្រះអង្គបានទ្រង់រំលឹកនៅខណ្ឌរបស់ព្រះអង្គមិនមែនតែខណ្ឌរបស់ព្រះអង្គមិនមែនដឹងថាព្រះអង្គពីជាតិមុនស្អីទេប៉ុណ្ណឹងទេប៉ុន្តែខណ្ឌអ្នកដតីក៏ព្រះអង្គរំលឹកដែរដឹងថាឧទាហរណ៍ដឹងថាព្រះសិរីបុត្រនឹងមានយ៉ាងម៉េចពីមុនមកព្រះមោគលាននឹងយ៉ាងម៉េចពីមុនមកកណាដឹងទាំងអស់កណាហើយតាំងពីរាប់ពីមួយជាតិរហូតទៅដល់ដែលជាអនេកជាតិក៏ទ្រង់ឃើញជាតិនោះពីមុនមកមានឈ្មោះអីមាននាមតកូលនឹងកោតនាមនឹងស្អីហើយកាជាតិនោះណាព្រះអង្គមានពណ៌សម្បុរយ៉ាងម៉េចហើយព្រះអង្គរស់នៅដោយចិញ្ចឹមជីវិតនឹងមានឬក្រក្រីក្រយ៉ាងម៉េចលំបាកយ៉ាងម៉េចហើយក្នុងជាតិនោះព្រះអង្គមានអាយុប៉ុន្មានកណានឹងព្រះអង្គនៅក្នុងពុពេសានុវាពុពេនិវាសានុសន្តិញាណព្រះអង្គដឹងទាំងអស់ហើយបន្ទាប់មកទៀតព្រះអង្គទៅកើតនៅភពណានឹងព្រះអង្គដឹងនៅកន្លែងនឹងពុពេសាពុពេនិវាសានុសតិញាណហើយដល់ទី2ចតោចេះចាក់ជាមកណាជាតោបបាតញាណហ្នឹងគឺព្រះអង្គពិចារណាមើលឃើញពួកសត្វដែលចុតិហើយនឹងបដិសន្ធិថាតើអ្នកនងចុតិមកពីខាងណាហើយទៅបដិសន្ធិនៅខាងណាហើយព្រះអង្គមានដែលចក្ខុទិព្វនៅក្នុងកន្លែងនឹងហើយព្រះអង្គអាចដឹងថាដែលចក្ខុដល់ទិព្វដល់បរិសុទ្ធខ្លៃលែងហ្នឹងគឺព្រះអង្គយល់ច្បាស់នៅសត្វដែលអន្ទោលទៅតាមកម្មថាតើសត្វពួកណាប្រព្រឹត្តអាក្រក់ដោយកាយវាចាចិត្តជាមិច្ឆាទិដ្ឋិប្រកាន់មមនៅអំពើជាមិច្ឆាទិដ្ឋិនឹងក៏ទៅចាប់កំណើតទៅជាខាងអបាយភូមិទៅទុគតិភូមិឬវិនិបាតភូមិឬក៏នរកអីចឹងទៅហើយព្រះអង្គចក្ខុទិព្វហ្នឹងគឺមើលឃើញថាសត្វណាដែលប្រព្រឹត្តល្អដោយកាយវាចាចិត្តហើយមានសមាទិដ្ឋិហើយប្រកាន់មមនៅអំពើជាសមាទិដ្ឋិណាមិនតែដៀលព្រះអរិយបុគ្គលអីចឹងទៅសត្វនោះក៏ដល់ពេលរលត់ខណ្ឌទៅរលាយខណ្ឌទៅពីដែលជាតិនេះក៏ទៅចូលកាន់ទៅខាងសុគតិភពឬក៏សួគ៌ណាហើយនឹងហើយគឺជាចតោបបតវិជាហើយវិជានឹងព្រះអង្គបានត្រាស់ដឹងនៅក្នុងមជ្ឈមយាមនៃរាត្រីហើយដល់វិជាទី3គឺអសវខយវិជានឹងគឺព្រះអង្គត្រាស់ដឹងថាតាមសេចក្តីពិតត្រាស់ដឹងពិតថានេះជាទុក្ខនេះជាហេតុបណ្ដាលឲ្យកើតទុក្ខនេះជាសេចក្តីរលត់ទុក្ខនេះជាឧបាយនាំឲ្យរលត់ទុក្ខហើយព្រះអង្គដឹងថានៅធម៌អសវៈនឹងគឺជាហេតុនាំធម៌នេះវាឲ្យកើតអសវៈនឹងគឺជាសេចក្តីរលត់នៃអសវៈនឹងទៀតព្រះអង្គយល់អំពីធម៌ដែលឲ្យកើតអសវៈហើយព្រះអង្គយល់សេចក្តីដែលធម៌នៃរំលត់នៅអសវៈនឹងជាឧបាយឲ្យរលត់អសវៈហើយអសវខយវិជានឹងវិជាទី3របស់ព្រះអង្គនឹងគឺព្រះអង្គត្រាស់ដឹងនៅក្នុង
បច្ឆិមយាមនៃរាត្រីកណាដែលកត់សម្គាល់នឹងការចងចាំរបស់កណាគឺខ្លីៗប៉ុណ្ណឹង នៅបីកុំឲ្យវាភ្លេច មែនទែនមិនត្រឹមថាខ្លីទេហើយចេះសង្ខេបនៅក្នុងខ្លឹមសារមេរៀនហើយយើងកណ្ដវិភាគនៅក្នុងលេខគណៀបទី3គឺម៉ត់ហើយថាម៉ត់ជាក់លាក់តែម្ដងហើយការចេះសង្ខេបមកវិញហើយជាន័យមួយធ្វើឲ្យអ្នកដទៃនេះយល់ចឹងបានថាចំពោះយើងឮថាវិជា3នេះឯងទៅតាក់ទងមានកន្លែងមួយយកមកបញ្ជាក់ល្អមែនទែនការចាប់អារម្មណ៍ហើយបតិកលាគ្នាទៅនិយាយអំពីពពេនិវានុសតញ្ញនឹងជាគ្រឿងរលឹកជាតិមុនបានហ្នឹងទៅឲ្យសង្ខេបខ្លីៗមកថែមទៀតហ្នឹងគឺជាចំណុចមួយពិសេសមែនទែនក្នុងយើងអ្នករៀនណាចឹងបានយើងរៀនទៅយើងដឹងទៅតាក់ទងល្អអាត្មាសូមកោតសរសើរដោយសារទៅមួយទៀតនិយាយអំពីអនេកជាតិនេះអនេកជាតិនោះព្រះអង្គទ្រង់សម្ដែងទៅអនេកជាតិសង្សារੰសន្ធិវិសੰអនិព្វិសੰកហការੰកវេសន្តោទុក្ខាចិត្តិពុណពុណੰកហការកតថេពុណកេហੰនកាហសពាទេផាសុកាភគាកហកោដੰវិសង្កតាំងវិសង្ខារកតាំងចិត្តតាំងតណ្ហាណੰខយៈមច្ឆគាព្រះអង្គទ្រង់សម្ដែងថាតថាគតស្វែងរកជាងផ្ទះតថាគតស្វែងរកជាងធ្វើផ្ទះគឺអត្តភាពមិនយើងមានអភិអត្តភាពដែរណាការមិនជួបបានត្រាច់រំគាត់ទៅហើយអស់ការសង្សារៈរាប់ទៅដោយជាតិជាអណែកការកើតរឿយជាទុក្ខមនាលជាអ្នកធ្វើផ្ទះគឺអត្តភាពតថាគតឃើញហើយអ្នកនឹងធ្វើផ្ទះគឺអត្តភាពរបស់តថាគតនឹងទៀតមិនបានឡើយក្រងផ្ទះរបស់អ្នកទាំងអស់តថាគតតថាគតទម្លាយហើយកំពូលផ្ទះគឺអវិជ្ជាតថាគតរុះរើហើយចិត្តរបស់តថាគតនឹងទៅដល់ព្រះនិព្វានតថាគតបានសម្រេចធម៌ជាទីអស់ទៅនៃតណ្ហាទាំងឡាយហើយនេះនៅក្នុងលេខ34អត្តកថាទីខនិកាយអញ្ចឹងបានយកនិយាយអំពីសង្វត្តៈនេះសង្វត្តកបៈនិងវិវត្តកបៈហើយមួយទៀតសង្វត្តៈនិងវិវត្តកបនេះឯងបាននិយាយអំពីការកើតវល់ឃើញដោយព្រីធីដូចជាការតថាគតស្វែងរកជាងធ្វើផ្ទះហើយគឺអត្តភាពការមិនជួបបានត្រាច់រង្គាត់ទៅហើយពេលហ្នឹងអស់ការសង្សារៈរាប់ទៅដោយគិតថាជាអណែកការកើតរឿយជាទុកនេះឯងនឹងញោមពយល់ជាក់លាក់ហ្នឹងគឺជារឿងមួយល្អមែនទេដែលយើងរៀននេះវិជា3ទៅនិយាយអំពីបឋមឈានទុតិយឈានតតិយឈានចតុតឈានអីនៅក្នុងកម្ពុជាធម៌នេះឯងតែយើងរៀនមែនតើល្អទៅវែកញែកច្បាស់លាស់ហ្មងនៅក្នុងនេះមួយជាគោលធម៌របស់ព្រះសម្មាសម្ពុទ្ធយើងអានមកសង្ខេបមកវាល្អមែនតើយើងជ្រះថ្លាបើយើងអានព្រោះវាអត់យល់ទេបើយើងអានន័យមួយគឺក្តោបនឹងចាំបានថានាំគ្នារៀនសូត្រកុំដេកត្រាំនៅក្នុងកលេសៈនឹងវាច្រើនពេកវាវល់នេះសង្វត្តដាក់កាប់នេះយល់ទេវល់មិនស្រួលទេអានឹងជាចំណុចហ្នឹងបានព្រះអង្គនិយាយថាមានបាននិរលឹកបាន1ជាតិ2ជាតិ3ជាតិនេះ4ជាតិ5ជាតិ10ជាតិ20ជាតិ30ជាតិ40ជាតិ50ជាតិ100ជាតិ100ពាន់ជាតិ100,000ជាតិក៏បានរលឹកបានច្រើនថាសង្វត្តនេះសង្វត្តដាក់កាប់អាហ្នឹងយើងត្រូវវិយល់នៃមួយទៀតដូចយើងនិយាយជាអត្តភាពនេះនៅក្នុងអនេកជាតិមិននិយាយពីអត្តកថាដែលយើងលើកឡើងនេះឯងនឹងត្រង់ចំណុចហ្នឹងក្នុងលេខ34និងអត្តកថាទីខនិកាយហ្នឹងគឺសំដៅលើនេះផងនឹងអរគុណដែលបានចេះសញ្ញោគហើយបញ្យល់ពីការសង្ខេបមកវិញនឹងខ្លាំងមែនទែនទៅនឹងអានត្រៃបដកប្រមាណដងទេមិនលេងទេនេះហើយតែច្បាស់ធម៌មិនគ្រូសូត្រធម៌ណាគ្រូអ្នកយល់ធម៌ហើយយល់យើងនិយាយថាអ្នកយល់ធម៌អ្នកបញ្យល់ហ្នឹងគឺជារឿងមួយតែយើងជាលក្ខណៈរូបសេចក្តីសង្ខេបមានទាំងវិជ្ជា3នេះឯងយកបញ្យល់ទៅនៅទស្សនវិជ្ជាតាមសកលឲ្យគ្រូមួយយកមកបញ្យល់ឲ្យមានម៉ត់ដូចយើងអញ្ចឹងទេបញ្យល់អានេះជាគាត់របស់គាត់អាហ្នឹងគឺជាចំណុចឥឡូវយើងតទៀតលេខគ្នាទី4ល្អគាត់កើតឡើងពេលជក់ទៅអត់មានទៅងុយសឹងទេវារលាក់ខ្លួនចោលនៅក្នុង
คลิปទី3ហ្នឹងណែយកធម្មតាបើយើងតែងសេចក្តីយើងមានសេចក្តីផ្ដើមហើយនឹងតួសេចក្តីហើយនឹងយោបល់ណាកណាណែ ហ្នឹងហើយ យោបល់នៅហ្នឹងគឺថានៅចុងខាងក្រោយនេះខាងចុងខាងក្រោយនេះព្រះអង្គថាមនាលព្រាហ្មណ៍ណាមនាលព្រាហ្មណ៍វិជ្ជាទី3នេះហើយដែលតថាគតបានត្រាស់ដឹងក្នុងយាមជាទីបំផុតនៃរាត្រីលុះដល់សេចក្តីល្ងងខ្លៅខ្ចាត់បាត់ទៅសេចក្តីចេះដឹងក៏ប្រកបឡើងងងឹតក៏ខ្ចាត់បាត់ទៅពន្លឺក៏កើតឡើងដល់តថាគតដែលកំពុងអង្គុយប្រុងស្មារតីមិនប្រហែសធ្វេសខំប្រឹងដុតបំផ្លាញកិលេសមានចិត្តមូលស្លុងឥតមាននឹកនាដល់កាយនិងជីវិតឡើយដូចជាបណ្ឌិតទាំងឡាយដែលបាននៅវិជ្ជា3នោះដូច្នោះដែរមនាលព្រាហ្មណ៍ការត្រាស់ដឹងរបស់តថាគតគម្រប់ជាគម្រប់3នេះដូចគ្នានឹងការញាស់ចេញរបស់កូនមាន់អំពីសម្បកពងណាគេថាមាន់វាចេញមកដោយសេចក្តីល្ងងព្រះអង្គលោកចេញមកដោយលោកមានទាំងអស់នឹងឯងនៅវិជ្ជា3ហ្នឹងហើយត្រង់កន្លែងហ្នឹងដែលធម៌ហ្នឹងកន្លែងហ្នឹងលោកព្រះអង្គយកទៅសម្ដែងពធដំបូងរបស់ព្រះអង្គគឺសម្ដែងពួកបញ្ចវគិហ្នឹងគឺធម្មចក្រកបវត្តនសូត្រហ្នឹងហើយនៅក្នុងហ្នឹងឧទាហរណ៍ថាលើកតែមួយទេគេថាអ៊ីទាំងទុក្ខាំងអរិយសច្ចចន្តិមេភិក្ខវេពពេអននុសតិសុធម្មេសុចខាំងចខាំងអញ្ចឹងលោកចាស់ឧបាចក្ខុឧតបាតិណាធម្មចក្រនឹងធម្មចក្រហ្នឹងហើយកណាធម្មចក្រចក្ខុឧតបាតិញាណណាំងគឺវាកើតឡើងហើយបានសេចក្តីថាញាណកើតឡើងហើយបញ្ញាកើតឡើងហើយវិជ្ជាកើតឡើងហើយពន្លឺភ្លឺស្វាងកើតឡើងហើយដល់តថាគតណាធម៌ក្នុងធម៌ទាំងឡាយដែលពីដើមតថាគតមិនធ្លាប់បានមិនឮបានស្ដាប់នោះនេះជាទុក្ខអរិយសច្ចៈដូចនេះតែពីដើមមកអត់មានបានស្ដាប់អត់មានបានឮទេប៉ុន្តែឥឡូវព្រះអង្គបានស្ដាប់បានឮដល់ព្រះអង្គសម្ដែងនៅក្នុងពួកបញ្ចវគិទាំង5ហ្នឹងជាធម៌ដំបូងរបស់ព្រះអង្គហ្នឹងគឺអ្វីដែលយើងបានអានទៅមិញហ្នឹងណាលោកម្ចាស់តែអញ្ចឹងទៅឃើញថាវាបតិកលាធម៌នេះគឺវាឃើញរៀនមកដឹងប៉ុនអីមកជួបគ្នាណាត់គ្នារៀនអាត្មាមុនថារៀនម្នាក់ឯងតើអាត្មាគិតថាកូនសិស្សណារៀនឬមិនរៀនទេពួកគេអត់ទាន់យល់យើងទៅបង្ខំគេមិនកើតពួកយើងត្រូវគោលបំណងទី1យើងត្រូវធ្វើត្រៃវដកកម្មវិធី AI ទី2យើងត្រូវអានវាឡើងវិញដើម្បីការបញ្យល់គេថ្ងៃក្រោយយើងទៅធ្វើជាវាគ្មិនឬទៅជាកម្មវិធីទៅហោដើម្បីបញ្យល់ឥឡូវបើចំញោមជាអ្នកម៉ត់ចត់វាច្បាស់នឹងការតែងសេចក្តីដូចមិញនិយាយខាងដើមវាមានផ្ដើមសេចក្តីផ្ដើមទូសេចក្តីបញ្ចប់ការយោបល់ឬទស្សនៈអីហ្នឹងទៅបរិញ្ញាកូនសិស្សល្ងាចមិញដែរហ្នឹងចេញទស្សនៈនេះឯងយើងយល់គ្នាអញ្ចឹងទៅគឺវាល្អមែនទែនតាក់ទងហ្នឹងបតិកលាទៅញោមចេះសង្ខេបនេះបកែនិយាយច្បាច់ទេវាលក្ខណៈមួយបែបអាការនិមិត្តបែបការសាយជ្រាវបើយើងនិយាយថាអ្នកតែងសេចក្តីវិញហៅថាបើបន្ទុក100បើយើងនិយាយថាកម្រងតែងសេចក្តីយើងមានឆ្អឹងរបស់វាមែនទេ master plan ណាកម្រងយើងនិយាយថាទី1សេចក្តីផ្ដើមយើងនិយាយតាក់ទងទៅនឹងស្អីយើងនិយាយមិញនៅក្នុងវិន័យបេដកភាគទី1និយាយពីស្អីនិយាយពីស្អីនិយាយពីរហូតមកចឹងទៅហើយពេលទូសេចក្តីមាន clear បញ្ជាប់សេចក្តីមានស្អីខ្លះចុចចឹងមានបញ្យល់ពាក្យកលឹះមានស្អីពាក្យកលឹះមិញយើងឃើញចាក់តោស្អី ISA រហូតវិជា3មានស្អីហ្នឹងអាហ្នឹងហៅថាជាពាក្យកលឹះហើយដើម្បីយើងបញ្យល់តិចគេយល់នេះឯងហើយខ្ញុំយល់អំពីបឋមឈានទុតិយឈានតតិយឈានបឋមឈាននេះស្អីមួយទៀតទី4នោះចតុឈានអីជាដើមអាហ្នឹងហៅថាការបញ្យល់ពាក្យកលឹះនេះឯងហើយរួមមកគេបញ្យល់ថាពាក្យន័យរបស់វារួមគ្នាចូលគ្នាទាំងអស់ច្បាច់ទី2រហូតមកមិញហៅថារួមគ្នានេះឯងហើយបន្ទាប់មកការបញ្យល់ពីន័យអភិធម្មមិញន័យវិធានហ្នឹងការរួបរวมអីការយ៉ាងណាច្បាច់ចូលគ្នាមកធ្វើឲ្យយើងទាំងពីរនាក់ហ្នឹងដើម្បីយល់ថាមិនទៅវាជា3ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គស្វែងរកឃើញយ៉ាងណាដូចជាសម្បកមន់យ៉ាងណាហ្នឹងគឺជាចំណុចនេះគឺជាន័យមួយរួមដែលយើងការបកស្រាយតែមួយទៀតគឺការលើកឧទាហរណ៍នៅក្នុងន័យ
ในក្នុងន័យបរិបត្តិធម្មចក្រខ្លះទៅនៅក្នុងន័យអនេកជាតិនៅក្នុងអត្តកថាដីកាយជាដើមអាហ្នឹងហើយដែលយើងលើកឧទាហរណ៍នៅក្នុងបញ្ជាក់នៅលើមេរៀនរបស់យើងដើម្បីឲ្យមនុស្សវាយល់លឿនអាហ្នឹងយើងចង់រៀនអញ្ចឹងដើម្បីវិភាគជាមួយគ្នានឹងបតិកលាគ្នាបន្ទាប់មកយើងលើកពីនេះពីនោះហើយមកហើយក៏សរុបសេចក្តីថាតើនិយាយពីស្អីពីដើមមិញញោមលើកមកចូលសរុបហើយបានចុងក្រោយសេចក្តីបញ្ចប់ហ្នឹងមិញលើកអាសរុបសេចក្តីគឺយើងលើកវិធានដែលយើងត្រូវលើកច្បាច់វិជា3ក្តីនិយាយពីបឋមឈាននិយាយពីទុតិយឈានឬស្អីយ៉ាងណាហ្នឹងយើងច្បាច់មកចូលអស់ហើយតាក់ទងនឹងនេះឯងហើយរួមទីចំណុចទី3សេចក្តីបញ្ចប់គឺវាយតម្លៃវិធានដែលនៅក្នុងខ្លឹមសារដែលយើងរៀនហ្នឹងតើគេនិយាយពីអីវាតម្លៃការសេចក្តីសន្និដ្ឋានថាកុំថាកុំចោលឬសមត្ថកម្មនេះមិនយើងទៅរកអាងអីដាច់ខាតថាមានតែយើងពីរអ្នកទេមានគេលឺយ៉ាងប៉ុន្តែយើងយល់ប៉ុណ្ណឹងធ្វើម៉េចបើអ្នកណាយល់លឺហ្នឹងយើងយល់ទៅតាមបញ្ញារបស់ញាណណាបើយើងនិយាយទៅមានបញ្ញារបស់ព្រះអង្គឃើញទេវិជា3ហ្នឹងមែនទេញោមព្រះអង្គសំដែងតែចុងក្រោយការចំណាប់អារម្មណ៍ឬមតិបន្ទាល់ខ្លួនយោបល់បន្ទាល់ខ្លួនឬយើងចេញយោបល់បន្ទាល់ខ្លួនយើងប្រើពាក្យទំនើបថាស្មេដូចថាញោមយល់ថាខ្ញុំយល់ឃើញប៉ុណ្ណឹងអាត្មាយល់ឃើញប៉ុណ្ណឹងសង្ខេបឲ្យខ្លីទៅយើងឃើញការប៉ុណ្ណឹងហើយវាហើយស្រេចហើយថាក្នុងមេរៀនដែលយើងរៀនលេខគ្នាទី3ហ្នឹងបានយកមកថែមចុងក្រោយនេះហើយតែថាគួតបានត្រាស់ដឹងនៅក្នុងយាមការកំណត់បំផុតនៃរាត្រីទៅដល់សេចក្តីល្ងងខ្លៅជាប់បាត់ទៅសេចក្តីចេះដឹងប្រកបកើតឡើងងងឹតខ្ចាត់អីបាត់បង់ទៅពន្លឺកើតឡើងហើយថាគួតដែលកំពុងអង្គុយប្រុងស្មារតីមិនប្រហែសធ្វេសខំប្រឹងដុតបំផ្លាញកិលេសអីយ៉ាងណាបើយល់ទៅធម្មជាតិអីជាដើមមិញនេះជារឿងមួយដែលជា concept មួយដែលល្អในក្នុងយើងយល់ឃើញរៀនដល់ថ្នាក់យើងលេងងុយសឹងដល់ថ្នាក់វាមានបញ្ញាញាណមួយដែលរុញយើងនឹងដើម្បីការសេចក្តីអវិជ្ជានឹងទម្លាក់ចោលថាពេលវេលាអ្នកត្រូវតែរៀននៅនឹងអ្នកត្រូវធ្វើកម្មវិធីនឹងឲ្យមនុស្សវិទ្យាជាតិបើយើងមិនខំយល់ធម៌ទេយើងទៅចិត្តដាក់លុំមិនកើតគេសួរយើងឲ្យលើងគួរលើហើយមែនទេអាហ្នឹងគឺត្រូវតែមានវាគ្មិនយើងដើម្បីការបកស្រាយមនុស្សថែមទៀតនេះឯងហ្នឹងហើយរួមសេចក្តីខ្លីមកដែលការចេះសង្ខេបបញ្យល់ន័យនេះគឺជាមហាអស្ចារ្យនៅក្នុងន័យរបស់យើងឥឡូវយើងតទៀតលេខគ្នាទី4កណាលោកម្ចាស់ខ្ញុំកណាអត់អាចតបានទេព្រោះអីត្រូវមានណាត់ជួបពេទ្យកណាអត់អីយើងចប់ប៉ុណ្ណឹងអាត្មាក៏មិនថាអីដែរគេថាមានពេលវេលាឥឡូវយើងម៉ោង3ជាងដែរឥឡូវយើងល្មមនឹងចប់ទៅចុះទៅមានអីទេឥឡូវរួមសេចក្តីសន្និដ្ឋានខ្លីអរគុណដែលចំណាយពេលវេលារៀនធម៌ទាំងអស់គ្នាចាំស្អែកយើងបន្តទៀតហើយយើងទៅតិចទៅយើងរៀនពេលវេលាបងនឹងអរគុណច្រើនញោមអរគុណកណាលោកម្ចាស់កណាថ្វាយបង្គំលាកណាថ្វាយបង្គំលាកណាសាធុជប៉ុនរួចចាក់ទុកទាំងពួងសោកការបានចំណាយពេលវេលាមករៀនជាមួយគ្នាបងសប្បាយចិត្តមែនទេអរគុណសាធុកណាថ្វាយអរគុណញោមសាធុរីករាយមែនទែនញោមបានចូលរួមទៅសប្បាយចិត្តអាត្មាភាពក៏ការរៀនធម៌អវិធម្មពិសេសគឺថ្ងៃនេះយើងលើកបកស្រាយអំពីចំណុចនៅក្នុងធម៌ភាគទី1វិន័យបេដកហ្នឹងក៏យើងលើកឡើងវាតកតងបតិកលាអ្នកជំនាញចូលរួមការសម្ដែងការពន្យល់នៅក្នុងពេលយុគនឹងដែរហើយញាតិញោមទាំងអស់បានស្ដាប់បានដឹងបានឮបានយល់ជារឿងមួយដ៏ល្អបងអរគុណច្រើនញាតិញោមគុណចាស់ករណាហើយពេលវេលាក៏ល្មមបញ្ចប់ដែរទៅសូមអរគុណការបកស្រាយវែកញែកព្រះត្រៃបិដកក៏សន្មតថាបញ្ចប់ទៅចុះមិនបញ្ចប់ក៏សូមប្រគេនពរជូនពររួចចាក់ទុកទាំងពួងសពការអនុមោទនានិងសូមក្រាបថ្វាយគុំលាចម្រើនពរលាក៏សន្មតថាចប់ប៉ុណ្្នឹងទៅចុះបាទអរគុណ